រឿងផ្កាស្រពូនរទេះភ្លើងបោលលឿនដោយខ្ជុះកាត់ប្រៃខ្លងនិងព្រិចរត់ឆ្លងអូហើយពុះជើងភ្នំដោយបច្ចែងសន្ទឹកខ្ទោររំពងធ្វើឲ្យរមជួយផែនផស្សធាបន្តិចក្រោយមកជានោះក៏បើកផុតជួភភ្នំនិងប្រៃស្ងាត់អោះហើយបើប្រសិនជាគេអាចតាមបងអួយនៅក្នុងទូណាមួយតៃគេនឹងឃើញវិលស្រែដ៏មានភ្លឺខ្មៅប្រផេះ ខ្សែកាត់ជាក្រឡាចាក់ត្រង់ប្រកបដោយកិរិយាចេះរត់ថយក្រោយវិញវាលស្រែវាស្រែពៀសពេញតតជាប់គ្នាដល់ជើងព្រៃដែលគេមើលទៅឃើញគ្រាវសន្លឹមនៅក្នុងស្រែស្បតមានទឹកសសញ្ញាពេញព្រี่ยมដែលខ្យល់រំហើយបបបោកបណ្ដាលឲ្យកើតជារលកបរព្រំមកយល់តាមស្រឹកជ័យពណ៌បៃតងស្រស់នៅក្នុងជំពូកគុំស្រូវនោះ មានផ្កាត្រគួនពណ៌ស្វាយផ្កាក្រជាពណ៌ក្រហមឆ្អាយផ្កាអ ੰਜ ានពណ៌លឿងដូចមីសឆ្អិនលាយឡំគ្នាត្រង់នេះបន្តិចត្រង់នោះបន្តិចបុផាទាំងនេះហាក់ដូចជាឧបដិគលឡើងសម្រាប់ជាគ្រឿងលំអនៃសម្ពុតព្រំពួរបៃតងដែលលាតសន្ធឹងក្រំ மே ចស្រកានិកនិងក្រំរស្មីថ្លាត្រចះនៃព្រះសូរិយានៅក្នុងទឹកថ្លាខ្យង កុកចោះរកស៊ីសោះព្រៀតទាំងហ្វុងទាំងហ្វុងនឹងមានគ្រូសាស្ត្រឬចង្ក្រៀលខ្សងដាគូគូវាឆ្ងាយពីទីនេះបន្តិចតេះហ្វុងប្រវឹកហែលប្រដែងគ្នាតាមកុំវាវេរីជាតិឯពួកអ្នកស្ទូងដែលស្លិបពេខ្មៅហើយប្រឡាក់ភួកស្រមោចបាននាំគ្នាងើបមើខ្សែរទេសភ្លើងធ្វើភ្នែកស្លឹងពួកសិស្សវិទ្យាល័យដែលត្រូវបានឈប់សម្រាក2ខែ បានស្រស់គ្នាធ្វើដំណើរត្រឡប់ចូលទៅក្រុងបាត់ដំបងវិញដៃអឹកធឹកខ្លះភ្លុំកែនខ្លះទៀតដៃខ្លះទន្ទ្រាំកដាបន្ទះហើយខ្លះជ្រៀងទំនុកបារាំងដែលគេធ្លាប់លឺអ្នកលេងកុនឈ្មោះទីណូរូស៊ីជ្រៀងគ្មេងម្នាក់ឈ្មោះបូណេចេះប្រសពយ៉ាងចម្លែកខាងធ្វើត្រាប់សម្ដីនិងកិរិយានៃគ្រូអាចារ្យដែលជាហេតុបណ្ដាលឲ្យសំណោយផ្ទុះឡើងឬត្រហឹងអឹងអំ យុវជនខ្លះទៀតដែលមានឫកពាជាអ្នកសុភាពរំទុំឈរនៅមាត់បងអួយមើលសត្វហែមនុស្សធ្វើការនិងទេសភាពនានាហើយមានទឹកមុខរីកថ្លាហាក់ដូចជាបានជួបនឹងមិត្តភ័ក្តិវ៉ាកងធំអ្នកអានទាំងឡាយគងជ្រាបស្រាប់ហើយនៅកំឡុងនៃសិកដៃសបាយដែលពង្រីកទ្រូងនៃយុវជនសាលារៀននៅពេលដែលជំពើប្លេឈប់២ខែវ៉ាកងធំឈប់២ខែ ពាក្យចម្លែកអស្ចារបើកទ្វារជើងមេឃធំទូលាយនៅខាងមុខบ้านបាក់សាដែលគេបង្ខាំងនៅក្នុងទ្រងឲ្យបាក់គេបើកទ្វារលែងទៅមានសេចក្តីត្រេកអរយ៉ាងណាមេញក្មៃសេះទាំងឡាយក៏សប្បាយយ៉ាងនោះដែរខ្លួនគេហាក់ដូចជាស្រាលចង់រត់សាត់អណ្ដែតទៅតាមអាកាសកិរិយាគេដូចជាមនុស្សរវឹងគឺរវឹងនិងសេរីភាពឈប់២ខែគេមិនដែលឃើញសប្បាយអ្វីបានជួដល់ម្លឹងទេ កែរួយ២ចំណងការរៀនសូត្រដែលត្រូវបំពេញរាល់ថ្ងៃជីអចិន្ត្រៃលីហាយសិភៅធំធំដ៏មានវិជ្ជាពិបាកឡាងងឹតមុងលីហាយសំលេងគ្រូអាចារ្យដែលបង្ខិតបង្ខំស្ដីបន្តោលីហាយក rä ដើរដំណេកដែលមានសង្កាយពិបិញលីហាយកន្លែងទទួលភោជនីអាហារដែលធំក្លិនឆ្អាបឆ្អាបជាប់នឹងច្រមុះលីហាយពូម៉ាក់ដែលធ្លាប់ស្រឡាញ់គ្នាដែលខំប្រ꼿ប្រណាំងគ្នា លីហើយលីហើយលីហើយគេនឹងទៅជួបជុំឪពុកម្ដាយបងប្អូនញាតសន្តានគេនឹងបានដេកអស់ពេលតាមចំណងបរិភពតាមក្លៀនដើរលេងតាមកំសាន្តឈប់ពីខែចៃយោគ្រងចំណោមជន់ដែលកំពុងត្រេកត្រអាលយ៉ាងនេះអ្នកទាំងឡាយគ្មាននឹកនារថានឹងមាននរណាធ្វើមុខជូកកាត់តុកបានឡើយ តែបើសម្លឹងកុយគុនឲ្យមកចាប់ទេក៏នឹងឃើញកុមារម្នាក់ដែលមានរូបរាងដូចជាចៅចិនមុខរៀសម្បល់ជ្រះរាងមកមដោយប្រព្រឹត្តកីឡាឲ្យមានកម្ពស់យ៉ាងបង្គួរយុវជននោះអង្គុយសញ្ជប់ទឹកមុខស្ងប់ស្រពោននៅក្នុងយានតែម្នាក់ឯងឯសោះសំពងអណ្ដាតសំផុសទៅដោយល្បឿនខ្យល់និងខ ਾਇ សសកាត់តាមលទ្ធិយុរ៉ុប ដែលមានប្រឡាក់ពីពេញសំដែងឲ្យឃើញថាអ្នកកំឡោះមានទុកជាទំងន់ស្ថានីយ៍អូស្រឡៃក្មេងនោះក្រោកឈរឡើងហើយឱបតាមបង្អួចមើលទៅខាងកើតក្នុងគ្រានេះអារម្មណ៍ផ្សេងផ្សេងក៏ស្ទុះមកមកបោះអង្អែលប្រលឹងន ೀಯ កំឡោះមានសក្ខភាពដូចជាវិយោរហិករហិកដែលតែងរំហើយរាត្រីនៃរដូវក្តៅឱវាស្រែនេះ ជួរដងអូននេះអោត្រដោតវងកោក្របីដែលស៊ីស្មៅព្រៀបនោះខ្លួនបានធ្លាប់ស្គាល់ធ្លាប់ប្រទេសតែទោះឃើញយ៉ាងណាក៏ដោយខ្លួនមិនចេះចិនច្អន់សោះនៅមានសេចក្តីប្រតិពតដូចមិត្តសម្លាញ់ជាញញកុមារគិតក្នុងចិនដាថាអោភូមិកម្ណៅដែរហើយនៅកំបាំងតដងអូពីសង្កាត់ប៉ុนาะក៏នឹងដល់ហើយ រតទេសភ្លើងបានចាប់បาะទៅទៀតពួកកូនសាសក៏នាំគ្នារៀបហັບរៀបអីវ៉ាន់ព្រោះតែនៅ15គីឡូទៀតនឹងដល់ផ្ទះហើយមានក្លាក់ដែលជាអ្នកផ្ចិតផ្ចង់ខាងរាងកាយបានចូលទៅក្នុងបន្ទប់ទឹកដើម្បីលាងមុខសិតសក់សម្រួល mu កលើកបាល់ទីងខ្សែក្រវ៉ាត់ហើយដកវិនតាខ្មៅមកពាក់បន្ទឿនគឺជានាមនៃកុមារដែលមានមុខក្រៀមក្រំ ដកសម្បត្តិរតេះភ្លើងមកកាន់នៅដៃហើយទៀងវ៉ាលីស្បែកដែលសឹកដាច់មកដាក់នៅខាងខ្លួននៅពេលដែលបានចិត្តមកដល់ក្រង់ជាទីស្នេហាបំផន់អ្នកដំណើរនេះក៏ហាក់ដូចជាលឺសូរសបេះដូងខ្លួនរឹតតែញាប់ឡើងញាប់ឡើងផតដំណាក់អូដំបងហើយឆ្លងស្ពានដែកឈប់បន្តិចទៅជិតវត្តគណ្ដឹង ផ្លូវរតេះភ្លើងកោងវាងទៅខាងវិលស្រែត្រ ாய் ខាងឆ្វេងនៃស្តੰងសង្កែកុកកកត្រដាងជិញ្ជាំប្រផេះផ្ទះនឹងរោងជំនាញផ្សេងផ្សេងនៃក្រមរតេះលបឿនយន្តថយថយស្ថាននេះមនុស្សខ្មៅមីឆោចចាំនៅទីនោះអ្នកដំណាទាំងអអស់គ្នាក្រោកស្រោឈមើហ្វ្រង់ស្រ័យរត់ភ្លើងក៏ឈប់ទន្ទឹមនឹងស្ថាននេះ ក្លាស្រាច់ហៅក្លាសោញក្លានិជ័យកោកកាកអ្នកដំណើរប្រជ្រៀតគ្នាដើម្បីចុះពីលើជៀនប្រងព្រៀនបុនធឿនទៀញមុខមុខប៉ាក់កញ្ឆក់វាលីរបស់ខ្លួនមកកាន់ចាប់ដៃលៀពុកម៉ាក់២៣នាក់ហើយក៏ញែកពួកមនុស្សដ่าតម្រង់ទៅអ្នកចាំទ្វារដល់ហើយក៏បង្ហាញសម្បុតខ្លួនឲ្យគេកត់សម្គាល់រួចក៏ឡើងជិះក្នុងរមាក់មួយ តាបនិច្ឆ so happy... ័យប្រាប់អ្នកដេថៈថាជូនខ្ញុំទៅកំពង់ព្រះថ្នល់២ក្រុងបាត់ដំបងទៅភូមិកំពង់ព្រះជាផ្លូវអណានិគមទី១ផ្លូវជាតិលេខ5ដែលជាទូរគមនីយគមឆ្លុះទៅកាន់ក្រុងភ្នំពេញថ្នល់នេះជាជាស្អាតត្រៀបធេងឬមកដែលបនធឿនជីມັນយូរប្រហែលក៏រត់ផុតកេះហដ្ឋានអ្នកស្រុកក្រុងអអស់មេគៀននេះมันសេះស្ងាត់ទេ គេតែជួបនឹងរទេសកោអ្នកថ្មើជើងអ្នកជីះចក្រជាិនទៅមកតែដោយបុណ្យធឿនធ្លាប់លឺសសំរេចរត់ភ្លើងឬសម្ដីពួកម៉ាក់ពីមុនមកភ្នាល់នេះក៏ហាក់ដូចជាមានសក្ខភាពស្រងេះស្រងោចរងរិតតែធ្វើឲ្យអ្នកដំណើរយើងខ្លោចផ្សាក្នុងចិត្តក្រៃពេកទុកដាល់ក្រាមងុំកាលដែលជីះរត់ភ្លើង ឥឡូវក៏បានទៅជាជន់ជោដល់បំពុងក។បុនភឿនលោកយកសម្បត្តិដែលនាងស აფ រនជាប្អូនបង្កើតបានផ្ញើទៅឲ្យនៅថ្ងៃមុនដែលខ្លួនចាញ់ពីក្រុងភ្នំពេញមកមើលឡើងសារជាថ្មីទៀតសម្បត្តិនោះមានសក្តិដូចថាអ្នកបងខ្ញុំមិនហ៊ានលះมันប្រាប់អ្នកបងពីរឿងជាងមានគ្រោះថ្នាក់ຕົកព្យុះយុទៅទេ ក្រៃបោណទាថាប្អូន្ទ្វីប្រហេបងកងបានជ្រាបតាមសព្បតខ្ញុំពីថ្ងៃមុនមុនមកស្រាប់ហើយថាលោកឪពុកជើងក៏បានផ្ទុកស្រូវនៅទូកពកចាយមួយចំណោះ10000ថាងដើម្បីនាំចុះទៅក្រុងព្រៃនគរតាមផ្លូវតលេស3ខ្ញុំទើបបានដំណឹងច្បាស់ថាទូកស្រូវនោះឥឡូវត្រូវខ្យល់ព្យុះបោកលិចកណ្ដាលតលេសទៅហើយគេគ្មានសង្ឃឹមថានឹងស្ង្រ្គងយកស្រូវបានខ្លះវិញទេមកតខាត់ធំហើយគ្រាននេះ បុនធឿនការបានឹកឃើញសក្តិໄដីសម្បត្តិនេះហើយក៏សែនតក់ស្លុតក្នុងស្មារតីសក្តិដីបំណងដែលខ្លួនបានកិតតុកអមបានមានក៏រលាយដូចជាអំបិលត្រូវទឹកឱអញ្ញៃមលេសំនឹងត្រូវចាក់ចោលវិជាល័យដើម្បីនឹងមកជួយកម្លាំងឪពុកម្តាយវិញឪពុកម្តាយបុនធឿនដែលមានធនធានបន្តិចបន្តួចបានខំត្រដេរត្រដោប្រមូលយកប្រាក់ តើតេញស្រូវដាក់ទូកទៅលក់ហើយថែមតែបានចង់ការប្រាក់គេខ្លះផងបើប្រសិនជាគាត់លក់ទ្រព្យរបស់ដីស្រែខ្លះទៅដើម្បីនឹងសងជំពាក់គេក៏មុខជាមិនសេះសល់ប៉ុន្មានឡើយឲ្យគ umnit ដាស់តែងធ្វើឲ្យស្រមៃឃើញខ្លួនទៅរៀននៅឯប្រទេសក្រៅឲ្យបានជ្រើជ្រះឲ្យពាក្យដសចាថាប្រងនឹងចិញ្ចឹមគូសងសាឲ្យបានសុខសំរាន ឱឪពុកម្ដាយអើយខ្ញុំសែនលំបាកអនលងវលចរនីកស្វាយកងរមើករត់កាត់ភូមិដែលរៀងនៅតាមថ្នល់ហើយដែលមាននាមជាប់ក្លិនដីករអូបឈួលបនធឿនមិនបានកុយគុនមើលសោះទេព្រោះចិត្តនៅចំពាក់ខ្វល់តែនឹងសឹកដីតោកចាស់មួយមុខប៉ុណ្ណោះរីករាយត្រៃស្ងាត់ពលលឺអកិស្នីដែលបំភ្លឺផ្លូវធ្លា ចៅរន្ទះពណ៌មាសទៅក្នុងទឹកពណ៌ខ្មៅនៃស្ទឹងសង្កែ岱ហូត្រកូចខ្មាញ់ម៉ោង១០ជប់ហើយនៅត្រាយខាងកើតចੰងរិតយំមួយមួយមានរមាក់រត់រោឆ្លងស្ពានដ aign ដឹកនាំអ្នកដဲត្រឡប់មកពីអាស្រ័យបបប3ចោងនៅទីផ្សារវល់ទៅកាន់ភូមិឋានវិញ នៅតាមຫມອດកំពង់ដែលមានជួរដើមអំពិលធំត្រឈឹងត្រឆៃជាលម្អពួកក្មេងកំឡោះតែងមកប្រជុំគ្នានៅអង្គុយលើរៀនតូចតោញដើម្បីយករំហើយឲ្យនីជ័យកំសាន្តទូទូនៅភូមិវត្តពូក្នុងត្រង់កំពង់ចំឡងឈ្មោះใต้សាលារៀនក៏មានកូនរៀនមួយជ្រ وق ក្រោមអំពិលផ្អែមមួយដើមដែរតែដោយភូមិនេះពុំមានក្មេងកំឡោះដោយភូមិអេទៀន កូនរៀននេះក៏នៅទំនេរអត់មាននរណាមកអ៊ូអែឡើយនៅជុំដែលយើងដំណើររឿងនេះបាប្រសិនជាមានអ្នកដំណើរណាមួយមកឈប់អង្គុយលេងនៅលើរៀនអំពីលផ្អែមគេនឹងលឺសំឡេងនារីពីរនោះក៏អែអត់ដែតចេញមកល្ពើល្ពើពីផ្ទះមួយដែលមានព្រឹក្សាដោះក្របជុំវិញអោអ្នកសំឡេងអើយ ដែលរត់សាត់មកតាមវិចෝជាមួយនឹងពីដៅក្រោបត្រចះនៃផ្កា мали សនិងកូឡាបឲ្យសម្លេងអើយថ្លាដោយចរណៃគួរឲ្យភិសマイដល់ម្ចាស់សម្លេងនេះពុនប្រមាណអ្នកដំណើរការបបានស្ដាប់សម្លេងនេះហើយក៏មិនងាយនឹងដកខ្លួនចេញពីរៀននោះរួចទេព្រោះកម្រណាស់នឹងមានសំនៀងបានស្ដាប់សម្លេងដែលមានអស្ចារ្យយ៉ាងនេះឡើយបាទប្រសិនជាអ្នកដំណើរនោះ ចំពោះភៈមើលត្រង់ទៅខាងកើតក៏ឃើញពលិលចង្គៀងចាំងចេញតាមប្រឡោះស្លឹករុក្ខជាតិហើយនឹងឃើញមានផ្លូវមួយក្រាលអិននាំជំហានទៅដល់ចੁੰដានៃគេហដ្ឋានមួយដែលសង់ជារោងដោយដំបុលប្រក់ក្បឿងចិញ្ចាំងក្តាឥតលៀបធ្នាំដែលប្រែសម្បុលទៅជាប្រភេទដោយត្រូវភ្លៀងនិងត្រូវថ្ងៃនៅជｮខាងមុខដែលភ្ជាប់នឹងរៀនហាលមានសង់ហោណង់មួយប្រក់សังก اسي និងមានបន្ទះឈើជាចម្រឹងព័ទ្ធពីរខាងមុខនៅទីនេះមានក្តារងើមួយធ្វើពីក្លំកកកោះខ្មៅរលឹបអ្នកម្ចាស់ផ្ទះមុននឹងបិទទ្វារដេញតែងមកសន្ធឹងយកលំហើយនៅកន្លែងនេះគេហដ្ឋានដ៏មានរបងស្ដុកស្ដំតែងស្ងាត់ជ្រងំដោយមានតែមនុស្សស្រី៣នាក់ថិតនៅយាយនួនមានអាយុ50ឆ្នាំផ្ឡាយហើយសក់ស្កូវមួយមួយ ហើយកោឃ្លីដោយគាត់កាន់អបោសត់មិនដែរខានឡើយនិតគាត់ដែលមានពុនលឺថ្លាយងហើយជ្រោកនៅក្នុង room ព្រមទាំងរុងពងធាមមយ៉ាងរឹងប៉ឹងសំដែងឲ្យយល់ថាស្ត្រីនេះជាអ្នកចិត្តរឹងរូសមានអ្នកណាស់បើគំនិតគាត់បែរទៅចាប់អ வை ហើយគ្មាននរណាងាយនឹងដកគំនិតនោះយកមកវិញបានទេតាំងតាប់ໃដគាត់ស្លាប់ចោលទៅកាលណា គាត់លះបង់ចំនួនជួនប្រែទាំងអស់គាត់ខំតការពីធនធានដែលមានទាំងប្រមាណទុកឲ្យកូនស្រីគាត់ដែលគាត់មានសេចក្តីប្រតពតលឹះលុបជាងអវយវ័យទាំងអស់នាងវិធាវីជាបត្រីយាយនួននាងចម្រើនវ័យបាន17ឆ្នាំហើយនាងមានរូបឆោមលោមពណ៌ស្រស់ចម្រំរាងរៀវទុនพลន់មុខមូលវែង ហើយទុកសក់ប្រស្មាខ្មៅរលងនាងជាអ្នកសុភីមស្ដាប់ដំបូលមានម្ដាយនាងជាដរាបកាលដែលនៅពីតូចនាងបានទៅរៀនអក្សរនៅសាលាវត្តពូវៀលគ្រូនាងតែងតែសរសើរពីប្រាជ្ញារបស់នាងលុះនាងបានពេញចំតុងហើយម្ដាយនាងឲ្យឈប់រៀនដូច្នេះនាងក៏នៅកាន់កាប់ការតែក្នុងផ្ទះតែ តែบ่មានពេលទំនេរនាងតែតែសិក្សារៀនភាសា سي มនិងរៀនបកជលជាមួយครูស្រីម្នាក់ដែលនៅជិតផ្ទះនាងมันបានประมาณខែក្រោយមកនាងក៏ចេះមើលសិភៅរឿង سي มបានឯបងអូចផ្ទះស្រោមខ្នោចសោតក៏មានក្បាច់ភ្នីលំអឡើងដោយស្នាដៃនាងក្នុងការអញ្ជលអ្នកផ្ទះគឺបីគឺជ័យផៃគាត់បាននៅបំរើครูសាយាយនោះនេះ តាំងតពីមុនសម័យដែលនាងវិធាវីមកចាប់បដិសន្ធិគាត់មានអជុចាស់ជាងជ័យនួនទៅទៀតស្បែកគាត់ក៏សឹងស្វត្តជ្រាវសក់គាត់ក៏សឹងស្កូវស្ទើគ្មានសល់មួយសរសៃទៅហើយនាងវិធាវីតែងតែរាប់អានគាត់ដោយជាសច្ញាពេញទីមួយទៀតជ័យផៃគាត់ក៏មិនចង់ដែរតាណាឡើយព្រោះគាត់ធ្លាប់បីបមនាងវិធាវីហើយធ្លាប់ស្រឡាញ់តាំងតែពីតូច nga មក គាត់ hay ជုပ်វតីនេះថានាងតូចនាងតូចដូចនេះនៅជົບដែលយើងពរនៀននេះໃຈនួនគាត់មានកង្វល់ក្នុងចិត្តហើយគាត់បានបបួលកូនគាត់ឲ្យមើលក្រាំងព្រះលក្ខសិនុវងក្រនកែអបសុកនៅពេលនោះចង់គៀងធ ूक មួយអាចដាក់ចម្រើនលឺក្បាលដើមនៃនាងវិធាវីនារីនេះស្លៀកសំពត់ខ្មៅពាក់អាវប្រែសាច់ម៉ត់ពណ៌កុលាប ហើយបាកាណានាងជាដៃឆ្វេងបាក់សិលក្ខក្រាំងម្ដងម្ដងឡើងចិញ្ចៀនពេជ្រទាំងក្របតបងមួយដៃជាគ្រឿងលំអនៃដៃនាងក៏ដេញភ្លើងភ្លឺប្រងព្រៀននាងអានរឿងព្រះលក្ខសិនិវងធ្វើបតបញ្ចិញសំលេងមូលករអៅពីរោះឥតឧបមាគឺសំលេងនេះហើយដៃអ្នកដំណាបានស្ដាប់លឺលវៃលវៃពីធ្លាຫມាត់កំពុងពេលនេះចៃនួនមានមុខស្ងួន ដេកនៅស្ងៀមអែបនៅគៀនបត្រី꼳ឯភ្នែក꼳ក៏សម្លឹងដោតពីដានខ្ជាប់ធ្វើឲ្យយល់ថាវិញ្ញាណស្រ្តីនេះអណ្ដែតអណ្ដងទៅក្នុងគំនិតអ្វីមួយដែលមានសន្ទានគណ្ដាញ់ចាក់ស្រេះដោយអម្បស់ដែលសម្ផស្សហើយរកដាមរកចង់មិនឃើញជាពុំខានចំណែកជ័យផៃវិញ꼳អង្គួយត្របောင်းជុងគងខ្នងផ្អែកនេះជាចិញ្ចាំងឲ្យស្ដាប់ធ្វើមាត់ប្រហា ល uhm ូមើលដល់ត្រង់ព្រះលក្ខិណវង៍ជាតាមពីខ្លាញ់នាងជីសុនហើយប្រែឲ្យពេជ្ជឃាតយកដៃព្រៀមទៅសំឡាមយាយផៃក៏ជូតទឹកភ្នែកយ៉ាងញឹកញញឹមលូដល់គេបណ្ដាឲ្យនាងព្រៀមគេសអ្រ្រាច់អក្រតាមផ្សារយាយផៃក៏ខឹងខ្លាំងណាស់ទបមិនបានក៏ស្ទុះក្រោកឈរឡើងហើយស្រែកថាអឺអັນថាហើយថាក៏មកឲ្យមកតាម ព្រោះឥឡូវតើវាយ៉ាងនេះឯងបានថ្មីចោលចាស់ឥតពិគ្រោះពិចារណាអីនោះទេឬសម្តីនេះហើយនាងវិធាវីដែលកំពុងជក់តាមរឿងក៏បែរភ័ពមកមើលឃើញចៃផៃគាត់ស្ទុះក្រញែងក្រញាងដូចនេះនាងក៏ញញឹមសោកបញ្ចេញថ្ញថ្លាដោយផ្កាម្លិះហើយសួរទៅដោយសម្តីផ្អែមថាចាំមិនងម៉ែផៃ ស្រ្តីនេះកាលបាលើសម្តីនេះហើយក៏ភញាក់ផ្ងាដល់ខ្លួនដោយគេតើបក្រោកពីដេកនៅស្រល់ឡាំងកາງមួយសន្ទុះតើបឆ្លោយតបវិញថាអូអត់ទូឲ្យខ្ញុំចោះនាងតូចខ្ញុំខឹងណាស់ខឹងនឹងមនុស្សដែលធ្វើការអ្វីมันមានការពិចារណារករកជ្រៅវែងឆ្ងាយសោះໃຈនួនលុះឮវាចាໃຈផៃថាដូចនេះក៏ភញាក់ខ្លួនព្រើត ស si ្ទោក្រោកអង្គុយឡើងហើយនិជ័យថាអ្វីកូនមើលបណ្ដងចော့យកក្រែលមមរោគដេករោគពូនហើយគំភ្លេចថាយើងត្រូវក្រោកពីព្រឹកនឹងរោគធ្វើការធ្វើងារនឹងគេណាកូននាងវិធាវីលឺហើយក៏មនីមនីក្រោកអង្គុយយកដៃចបតសក់បាត់ក្រាំងហើយកាន់ចង្គៀងចុចទៅខាងក្នុង ដៃភ័យគាត់ក៏ជញ្ជួនប្រອບស្លានឹងផ្ទិលដែលនៅរីខាងក្រៅដាក់ទៅខាងក្នុងផ្ទះដែរបន្តិចក្រោយមកគុនលឹះទ្វាក៏ស្រែកក្រៀងក្រាំងនាងវិធាវីភ្លំភ្លើងពន្លត់ឲ្យប្រវ៉ាចូលទៅនន្ទ្រីប្រອບនឹងមេដានាងអ្វីកូនអៃងុយងុយដេកហើយនៅណាយតេម៉ៃតាម៉ាមានការអីហ៎អូ មានការអីធំដុំទេម៉ែចង់និយាយនឹងអឯងបន្តិចឯងស្គាល់បុណ្យធឿនដែរឬទេនាងវិធាវីការបលឺឈ្មោះប ොර ោះនេះឡើងក៏ព្រឺព្រួចសបាយមួយសន្ទុះតែលុះនៅឃើញផ្សេងផ្សេងក៏មានភ័យតក់ស្លុតទៅវិញដោយមានបរំក្រៃមានគ្រោះកាចចឹងណាមកបៀតเบียนដល់មិត្តនាងក៏មិនដឹងហើយឆ្លើយថាម៉ែខ្ញុំចាំមិនភ្លេចទេ ពីដើមបងប៊ុនធឿនតៃតែនាំខ្ញុំលេងបៃលុកបឡាអឺអိုင်းដងរឿងប៊ុនធឿននេះកាលឪពុកឯងគេនៅនោះគេរាប់អានគ្រូសាស្ត្រប៊ុនធឿននេះណាឪពុកឯងនឹងចឹកប៊ុនធនឪពុកប៊ុនធឿននេះជាខ្លាមរៈចិត្តមួយនឹងគ្នារកស៊ីមានបានជាមួយគ្នាហើយត្រង់នេះចេញនួនគាត់ឈប់អត់មួយសន្តុះហាក់ដូចជារកពាក្យនិយាយគ្នាអឺហើយ បាននិយ័យផ្ដាច់ផ្ដាំទុកដាក់ឯងនេះជាគូនឹងប៊ុនធឿនដល់កាលណាចៅប៊ុនធឿនជាប់ដីភ្លូមបានជាឪពុកឯងហ៊ានបដាញាយ៉ាងនេះព្រោះសម្លឹងឃើញចឹកប៊ុនធនមានទ្រពធនធានល្មមចៃកូនគេឲ្យស្គាល់តែសក្តិសុកបានឥឡូវនេះណាកូនម៉ាយពិបាកចិត្តពេកចឹកប៊ុនធនធ្លាក់ក្រដាបខ្លាំងណាស់ទៅហើយអូប៉ាខ្ញុំអត់គាត់ណា ដែលនួនធ្វើហាក់ដូចជាមលឺសម្តេចបត្រីគាត់ហើយក៏ចរចាទៅទៀតថា2ឆ្នាំមុនមុននេះចឹកបនធនគាត់ជួញស្រើចេះតែខាតសម្បត្តិគាត់ចេះតែរបេះទៅរបេះទៅបើនៅក្នុងវសានេះគាត់បានខ្ចីប្រាក់បាំងចំនួន10000រៀលទិញស្រើផ្ដុកទូកពុកចៃ1ដឹកចុះទៅប្រៃនគរតាមទន្លេ30 អីឡូវនេះក៏ណហើយមានភួសបោកទุกនោះធ្លាយលេខក្តារទលេតហើយណាកូនកន្តុយเปียជាយនួនរលីសូនក្នុងផែនស្ងប់ស្ងៀមនៃរាត្រីនាងវិធាវីសានคลอยផ្សាក្នុងចិត្តដោយនឹកអណិតដល់បុណ្យធឿនបាប្រស្នាជានាងមាន thonthien ជាកម្មសិទ្ធិខ្លួនឯងវិញមលេះសំជានាងរត់ទៅជួយគ្រួសារដែលរងគ្រោះនេះឲ្យផុតពីសក្តីទុក្ខទោ បានឹងសម្លឹងទៅចិត្តម៉ែខ្លួននាងក៏គ្មានរំពឹងសោះឡើយយូបន្តិចមកនិយាយនួននិយាយខ្សែខ្សែតទៅទៀតថាទ្របសម្បត្តិឪពុកប៊ុនធឿនរលីងអស់រលីងហើយគ្រឿងមីប្រាក់កាយកងនឹងខ្សែភ្លឺមើលទៅក៏លក់បញ្ចាំគ្មានសល់ដើម្បីយកប្រាក់សងបាំងនឹងសងគេអ្នកតៃឯទៀតផងណាកូនអស់រលីងហើយមកដល់វេទនីពំខាន ไม้มันกึดធ្វើដូចម្តេចទេនេះแหน่โกนไม้เมียนจัดกึดឯងจ้างบำพ้นประกาศยื่องมันมีคราคร้ายประมาณติลมลมเตตุ๊กអោយឯងมันព្រួយលំបាកតែថ្ងៃក្រោយតែប៉ុណ្ណោះអីលើបុណធឿនក្រហើយไม้เมียนបិសាជាយ៉ាងនេះมันត្រូវទេបោកបុណធឿនទ្លាក់ខ្លួនក្រខាងទ្រពធនពិតមែនតែគេនៅមានសម្បត្តិមយាទីប្របិញណាស់គឺជំនេះវិជាបាការណាគេប្រឡងជាប់ឌីប្លូមហើយ រងនេះចេញនួនគាត់ដឹកខ្នាញ់នឹងសម្តីកូនគាត់ពេងគាត់ក៏បញ្ចប់សេចក្តីដោយពាកចំអកទៅវិញថាហឺគេដាលីងប៉ែលាយប៉ោឡាវគេផឹកស្រាស្រវឹងមុលគេដាចៅប្រពន្ធកូនទុកឲ្យដេកត្រាំទឹកភ្នែកនៅផ្ទះណាម៉ែខ្ញុំស្គាល់ចិត្តមងមធឿនតាំងពីតូចដូចគ្នាមកគាត់មិនមែនជាមនុស្សខូចកាចដូចជាម៉ែថានោះទេអេអ្នកណាដឹកអ្នកណាមើលធ្លុ mãe ចូលគំនិតកូនឯងអស់ហើយកូនឯងនេះមានចិត្តចង់ពឹងផ្អែកទៅលើប្រាក់ខែថៃឌីភ្លូមហ៎30 supply real ធ្វើដោយមដេចក៏ស៊ីមិនក្រាន់ដែរនាងថាគ្មានចម្ពះឆ្វាក់អអ្វីផងហ៎បើប្រសិនជាមានជាប់ចម្ពះគេទៀតកូនឯងមកជាតោកចាក់ពុំខានទ្របអអ្វីដែរម៉ែនឹងចែកឲ្យកូនឯងទាំងប៉ុន្មានទៅមកជាប្ដីឯងនេះយកទៅសងបំណុលគេអស់ អោកូនហើយជឿម៉ាយចោះក្នុងលោកនេះបើមានសម្បត្តិហើយសឹកដៃទុកសោកនានាឥតមកបៀតเบียนបានឡើយតែម៉ាយយល់ថាបុណ្យធឿនជាមនុស្សមានកម្មវេទក្រាស់ក្រៃมันមិនមែនជាគូក្រងរបស់កូនឯងនោះទេដូច្នោះហើយបានជាទេវតាដែលចាំរក្សាកូនលោកនាំបង្កើតហេតុភេទឲ្យឃើញថាកូននេះគ្មានចំណងនិស្ស័យនិងបុណ្យធឿនសោះទេ ដៃនួនក៏ឈប់មួយលើកឯនាងវិធាវីក៏នៅស្ងៀមលែងឡងមួយស្របាក់ក្រៃមកទើបគេលើមាត់ម្ដាយនាងនិយាយតតទៅទៀតថាអោកូនហើយឯងណាកុំអាក់អន់អ្វីចូលនេះរក្សាចិត្តនាងឲ្យនឹងណោះបំផ្លិចចោលប៊ុនធឿនទៅដល់ថ្ងៃក្រោយទៅលួនាងបានប្រកបដោយតែសវត្តភាពនិងសុភមង្គលនាងនឹងនឹកឃើញថាម៉ែគាត់និយាយត្រូវមែន លោះវេលានោះកែលិសម្លេងស្អកនាលិកាវីយម៉ោង12អត្រានដៃនួនក៏នៅស្ងៀមលែងស្ដីគាត់ប្រែខ្លួនទៅម្ខាងហើយនន្ទ្រាលក់តេនាងវិធាវីខ្សឹកខ្សួរអ៊ូអាទឹកនេត្រាហូលហែស្រក់អអស់ភ័យនាងគិតឃើញថាម្ដាយនាងនិជ័យខុសទាស់ច្រើនក៏ឡែងតែនាងជាយុវតីមួយដែលធ្លាប់ស្ដាប់បង្គាប់ម្ដាយជានិច្ចនិរន្តរ នាងមណ្ដាយហ៊ានតបវិចារឆ្លងឆ្លើយនឹងម្ដាយនាងដោយរឹងតឹងឡើយមួយវិញទៀតនាងមានខ្មាសច្រានបើការណាឬគេនិច្ចីពីគូស្រកលាងខែមកញ្ញាយើងជាធម្មតាតែងតែនៅស្ងៀមមិនចោចចាទេទោះត្រូវចិត្តឬមិនត្រូវចិត្តក៏ដោយនាងស្រមៃឃើញមុខកំលោះនេះនៅពីមុខភ្នែកនាង នាងកេងចញ្ចឹងឃើញកាលពីកុមារតូចតូចតែងលេងជាមួយគ្នានាងឃើញថាកាលបុនធឿនមកលៀនាងទៅប្រឡងឯភ្នំពេញហើយជប់ជប់ឡើងនាងតែងអុជធូបបូជាទេវតាសុំឲ្យបងបុនធឿនបានសម្រេចក្នុងការប្រឡងនេះនាងនឹកឃើញកាលដែលបុនធឿនត្រឡប់មកពីក្រុងភ្នំពេញវិញហើយមានទឹកមុខរីករាយដោយបានចេះជំនះក្នុងការរៀនសូត្រ នាងនឹកឃើញប្រែភ្លឺព្រៀនដែលបុនធឿនតែងមកផ្ញើនាងនាងនឹកឃើញកាលដែលបុនធឿននិទានរឿងពូលនិងរឿងវីសីនេះប្រាប់នាងថ្ងៃនោះឯងនាងបានហៅសម្លាញ់នាងជាលបាញ់ថាបងពូលពូលបុនធឿនក៏ឆ្លើយហៅនាងថាអូនវីសីនេះវិញនាងនឹកដល់កាលដែលបុនធឿនចិត្តឡាំងរុទ្ធជនចាក់ចែងទៅរៀនឯក្រុងភ្នំពេញ ថ្ងៃនោះប៊ុនធឿនបានខ apsack នាងថាអូន4ឆ្នាំទៀតយើងនឹងជួបគ្នាលែងឃ្លាតគ្នាហើយនាងវិធាវីកន្តក់កន្តិញតូមនិញនន្ទ្រាមមិនលួចចេះតែប្រែបំរះខ្លួនហាក់ដោយជីពូកន្តិលនាងខ្ល้ายទៅជារងើកភ្លើងនៅចិត្តខាងចេញនួនគាត់ស្រមុកក្រោបក្រាក់ក្រែនៅខាងក្រៅផ្ទះ ខ្ចូលបក់ហូហូបោកធៀងដងទៅលើដ ாம் ចម្ពូមាត់មនរងៀម្ដងម្ដងល្វើយល្វើយឯស្រមៃខ្លាញ់ស្រាក់ក៏បចេញឡើងធ្វើឲ្យព្រឺខ្លួនជន់ណាកដែលមានដំណេករឹងភូមិកំពង់ព្រះជាភូមិមួយនៅចំណាយ15គីឡូ២ក្រុងបាត់ដំបងថ្នល់ក្រាលជ োয়া ទៅភ្នំពេញពុសកាត់ភូមិនេះចំពាក់កណ្ដាល អ្នកស្រុកទាំងអស់គ្នារកត뚜លទៀនតែនឹងស្រែនឹងស្រូវប៉ុណ្ណោះនៅតាមមាត់ធ្នល់ទាំងសង្ខាងមានផ្ទះថ្មឬផ្ទះឈើប្រក់ក្បឿងជារបស់ចិនឬកូនចៅចិនដែលមានរបស់លក់ដូរតំណែងខអាវមលូសឡាទឹកត្រីតាក់ស៊ីអ៊ីងខ្ទឹមមរ៉ែងនិងស្រានៅខាងក្រោយឬចំហៀងកេះហដ្ឋាននេះ មានជងរុកធាត់ធាត់ធំធំផងទាំងពួងដែលកើតឡើងដោយញើសដោយឈាមអ្នកស្រែទាំងនេះតែងមកប្រមូលកោនៅក្នុងជងរុកនេះដល់រដូវវស្សាពេលដែលស្រូវតែងឡើងថ្លៃក្រើតក្រើនមានរជនផ្ទុកបើកចាញ់ចូលក៏ក្រកក្រែងដឹកជញ្ជូនស្រូវទៅដាក់ស្ថានីយ៍បាត់ដំបងនៅចុងភូមិខាងត្បូងត្រង់មាត់អូរមុខវត្តមានផ្ទះមួយខ្នងសង់ជារងដាល់ដ៏មានដំបូលប្រក់ក្បឿងដែលស្លែកกัน ហើយជ្រោកក្រុមស្វាយមួយដើមដ៏មានម៉ែកសាខានៅទីធ្លាផ្ទះនោះឯងគេមានดําดําកុលាបម្លិះនិងចម្ប៉ាដែលមានផ្ការីកស្គូស្គីជាលម្អហើយមានគុណពីดาวលង្វឹងលវើយរសាទទៅតាមវីដេអូផ្ទះនេះមានសភាពស្ងាត់ជ្រងំអត់មាន mon ខ្តតតាឬជ្រ وق ស្រាច់ដូចនៅផ្ទះចិត្តខាងឡើយ ផ្លោកសាច់មួយសម្បល់លឿងឆ្អិនសម្រាប់នាំអ្នកដាចុះពីខ្នលធំទៅកាន់ចម្ដាឈើដែលលៀបធ្នាំពណ៌ខียวចាស់ទៀះនេះនៅស្ងាត់ជ្រងំគ្មានឮមាត់មនុស្សឮតែនេលិកាភ្លេងមួយដាតិតតៗក្នុងសូររ៉ាវៗនៃជនដេមួយនៅចិត្តបងអួយដែលបែកទៅរកធ្លាមានយុវនារីម្នាក់ធាត់មំស្លៀកសំពុតខ្មៅចងក្បិនទៅអោវទេះឯកស អង្គគីខិតខំធ្វើការឥតមឺនាយអាយឡាយនារីនេះទុកសក់ប្រស្មាឯដងខ្លួននាងក៏ងុយងើបងុយងើបយល់ចុះឡាងដោយជើងនាងថាក់ឈ្នន់យុនឲ្យបណ្ដាលឲ្យរុំជួលទៅដល់ខ្សែកមៀសដែលព្យួរបន្តោងនៅលើមួយគ្រាប់នៅលើក។នាងខំធ្វើការនេះខ្ជាប់ខ្ជួនណាស់ទាល់តែមានញើសក្របឡដេដាស់លើចុងជ្រម។ នៅខាងស្ដាំមាត់ទ្វារមានក្តារងឿធំក្រាស់មួយដែលជូតខាត់លាងរលុងស្រលនៅលើក្តារងឿនេះបូរ៉ះមនាក់ស្លិកខាវលាញ់ខ្មៅដេជើងកងអន្តៈក្លាដៃស្ដាំកងឆ្ងាស់នៅស្ងៀមស្ដោកតើគាត់ដេជលុះឯងមិនមែនលុះទេព្រោះយូរយូរម្ដងគាត់ជោគដៃស្ដាំដែលកងឆ្ងាស់នោះទៅស្រវាចាប់ក្រមារមួយមកបបមុខនឹងរួយដែលធ្វើឲ្យរំខានគាត់ ក្រ ாய் ពីនោះបន្តិចមកគេឃើញគាត់ប្រែខ្លួនមកខាងឆ្វេងហើយមានសំដីយ៉ាងទុនផ្អែមទៅកាន់នាងក្រមុំដេដេយន្តថាសោផនកូនมองប៉ុន្មានហើយនារីនោះក៏ឈប់ដេហើយដើរមកសម្លឹងនារីលេខាធំដេដាតិតោតិតោមកចិត្តបួនហើយចាក់អើល្មមឈប់ដេហើយកូនរកអស់រកទឹកដំบายទៅណា ច Cha, ាចាំខ្ញុំបងហើយអើនេះមួយរំពេចសិនប្រគគេអ្នកជួលបន្តวนជោគល្ងាចនេះយីជោគបញ្ធឿនវិបត្តិណាទៅណោះបងក៏ទៅជួយស្ទងម៉ែហើយចាំងបរោះនេះកាលបាលឺបត្រីខ្លួនថាដូច្នេះហើយក៏ដកដងហើមធំនៅតែស្ងៀមមិនចិញស្ដីថាអ្វីឡើយចက်បញ្ធននេះគាត់អាយុ50ឆ្នាំហើយសក់គាត់នៅខ្មៅតែកាត់ខ្លីរូបរាងគាត់នៅរឹងប៉ឹងណាស់មុខរាថ្ងាស់ទូលាយ ដែលមានរស្មីភ្នែកថ្លាយងមកសំដែងឲ្យឃើញថាបរោះនេះជាមនុស្សចិត្តល្អមានសន្តោសដល់អ្នកចិត្តខាងកាលពីមុនគាត់មានបើព្រៀវមានញត្តិមិតចោះឡាងកោះក่อนណាឥឡូវនេះគាត់មានសេចក្តីព្រួយដោយគាត់មានគ្រោះថ្នាក់ខាតក្នុងចំនួនស្រូវយ៉ាងសំបើមទ្របសម្បត្តិទូគ្រឿងមាសប្រាក់និងខ្សែភ្លឺខ្លះគាត់បានលក់យកប្រាក់សងជំពាក់បំណុលស្រាច់ហើយ គ្រានេះគាត់នៅសល់សឹងតែសម្បកផ្ទះទៅទេខ្ញុំក៏ដកអ្វីវាចាញ់ទៅនៅនឹងអ្នកដតៃអោះលើកឡើងតែតាសូមួយដែលគាត់ធ្លាប់បម្រើពឹងពាក់អាស្រ័យមកជាយូរថ្ងៃសុំអ្នកអានទាំងឡាយជ្រាបថាចឹកបុនថនគាត់មិនមែនក្រដនដាបដល់ឋានសុំទៀននោះក៏ទេដែរតែមនុស្សជើងដែលធ្លាប់មានមុខមាត់នៅគេហើយលោកមកធ្លាក់ក្នុងអន្លង់នៃសក្តីប្រួចដូចនេះ ក៏សង្តាមមានចិត្តរំខានมองសៅពុនប្រមាណអីលើសក្តីទុកព្រួយធ្វើឲ្យគាត់ទុនដៃទុនជើងរកនឹកធ្វើការងារអ្វីពុំកើតនាងសាភ័នលុះឈប់ដែរហើយក៏ដើរចូលទៅជើងក្រានហើយការពោតមួយចានយកមកជូនឪពុកចាក់នេះពតស្ងោក្តៅៗចាក់ពិសាទៅផ្អែមល្អខ្លាំងណាស់ចាក់ប៊ុនថនគាត់យកដៃគៀសចាននោះចេញហើយឆ្លើយថាទេកូន អញទុកអោយម៉ែនឹងបងឯងហូបចុះគេធ្វើការនឿយជឹកមិនក្លៀនទេនាងសាផុនបានឆ្លើយតបថាអ្វីឡើយនាងឈរសំលឹងមុខអូវពងធ្វើភ្នែកលិបឡក់មួយសន្ទុះក៏ស្ទុះទៅយកក្រមាបងកកមកតុបមុខជូតទឹកភ្នែកដើម្បីនឹងបន្លប់សេចក្តីចំបែកក្នុងចិត្តនាងក៏យកក្រអំបួយចុះទៅដងទឹកអណ្ដូងដាក់ពីងយកពុថាពូអ រួចហើយបង្កាត់ភ្លើងស្លោដណ្ដំទុកជួនគ្រួសារនាងឆែងព្រៃអតិថិដ្ឋអស្ដងគុនចាំងស្លឹកដាមថ្នោតដែលដោះក្នុងខឿនវត្តឡាងក្រហមរ៉ែរ៉ែចាបដាយសម្បុកផ្ឈួររយងនៅចុងធៀងរុក្ខជាតិកោនិច្ចីប្រឡែងគ្នាត្រហឹងអើងកនៅពេលនោះស្រ្តីម្នេអាជក់កណ្ដាលមនុស្សនិងក្មេងកំលោះម្នេមុខស្ងូតស្ងំសម្បល់ស្បែកឡើងទង្ដែង ដោយត្រូវកម្ដៅថ្ងៃដើរមកពីខាងតបងចូលមកក្នុងភូមិមនុស្សទាំងពីរនេះស្លៀកពាក់ខោអាវធ្លុះហើយមានដំណើរធីងធោងដោយអស់កម្លាំងជ្រុលពេកប៊ុនធឿនក្មេងកំលោះនោះឯងឈ្មោះប៊ុនធឿនដែលយើងបានស្គាល់ពីមុនមកហើយត្រឡប់មកពីជួយដកស្ទូងលាងងានជាម្ដាយពួកកូនសិស្សទាំង lain ក្នុងវិសមកាលតែងបានសម្រាកសំរានលេងសើចសប្បាយມັນដូចនោះឡើយ បុនធឿនគ្នាធ្វើការយ៉ាងដុនដាបលុះដល់ពេលហើយបុនធឿនក៏ចូលទៅផ្លាស់ខោអាវទៅបោកអង្គួយចិត្តអពុងធ្វើមុខជូសងូតនាងសាភ័នឃើញគ្រួសារមកជួបជុំហើយក៏ទៅលើកមហូបបាយដាក់លើក្តារងឿអញ្ជើញម៉ែឪនិងបងអោយពិសាឯខ្លួននាងក៏ចូលអาศ័យជាមួយដែរដើម្បីនឹងបងវែងផ្លូវពីសិកដៃតឹងទ្រង់ចែង នៅសាភ័នក៏ធ្វើជាសាក់សួរទៅម្ដាយថាម៉ែម៉ែស្ទូងបានប្រមាណហើយអ្ហាកូនបានស្រាយពីហើយបុនធឿនចេះស្ទូងរហះណាស់អ្នកផងគេតែងនិយាយថាក្មេងតែបានទៅរៀនសូត្រនៅសាលាបារាំងច្រើនស្អប់ផ្ពើមកាងារស្រាយចំការតែបងឯងនេះធ្វើឲ្យឃើញថា គេនិយាយដូច្នោះជាកម្មពិតឡើយប៊ុនធឿនស្ដាប់ពាក្យម្ដាយសរសើរខ្លួនដូច្នេះក៏ញញឹមទាំងស្រពោនហើយតបទៅវិញថាម៉ែអើយកំឧត់ខ្ញុំខ្លាំងពេកពីដើមខ្ញុំមានសេចក្ដីរំភើបថាខ្ញុំរៀនឲ្យបានចេះដើម្បីកុំឲ្យស្គាល់ក្ដៅស្គាល់នឿយដល់ហាល់ថ្ងៃឥឡូវនេះបំងងនេះរលីសັບសូនទៅហើយមានតែខំធ្វើស្រែតើ មួយយ៉ាងទៀតខ្ញុំចូលចិត្តនៅស្រុកស្រែនឹងធ្វើការក្នុងស្រែណាស់កាលដែលខ្ញុំនៅកន្លែងហ្នឹងថ្ងៃអាទិត្យឡើងខ្ញុំតែងតែចេញពីក្រុងភ្នំពេញទៅមើលគេធ្វើចំការច្បាស់ដំណាំទោះយើងមានទុក្ខទោសធ្ងន់យ៉ាងណាបើយើងបានឃើញស្រែចំការហើយស្ទឹកក្តីសើมองនោះនឹងបានស្រាលចិត្តនាងសផលតបទៅវិញថាបាទដូចនេះមែន បងស្អែកនេះខ្ញុំទៅលេងស្រែផងបានទេអហ៎បានតើអូនយកក្រណាត់បានហើយចឹកប៊ុនធនគាត់ហៅបុត្រគាត់មកនិយាយតា២ណែកូនឪពុកដឹងចិត្តកូនឯងចង់លេងរៀនដល់៣មកជួយធ្វើការឪពុកម្ដាយគុណនិតនេះជាការកွာប្រសើរណាតើចិត្តឪពុកនេះមិនចង់ឲ្យឯងឈប់រៀនទេ ស៊ូដេតត្រដកខ្ចល់ផ្ដាល់សោះហ៊ុយឲ្យឯងរៀនលូត្រាតើតែឯងបានឌីប្លូមខ្ញុំបានយល់ឃើញថាចັກមានប្រសាះយ៉ាងនេះដោយស្រឡាញ់កូនមិនចង់ឲ្យកូនមកនៅហត់ខ្ញុំគិតថាចັກនឹងម៉ែសត្វតែបានបង្ហូនញើព្រួយកម្លាំងដោយសារតែខ្ញុំយូរមកហើយសម័យនេះខ្លួនចឹកត្រុតទ្រោម ខំថយជើងពីដើមយូរណាស់តែខ្ញុំមកជួយកម្លាំងវិញប៊ុនធឿនកំប្រកែកចោលឯងខំតែរៀនសូត្រទៅឪពុកមិនដល់ឋានៈសុំទៀនគេនៅលាយទេចាក់ប៊ុនធនថាតែបណ្ណេះហើយគាត់ក៏ដាស់ចេញទៅរៀបត្រីលៀតសន្ធឹងស្បែកដៃលើធម្មជាតិដែលស្ងប់ស្ងៀមច្រងំចង្កៀងប្រេងកាតមួយមានពន្លឺញ័រព្រឺតៗ នៅបំភ្លឺផ្ទះ THOM LOUVENG នៃจักรบุญถือนบุญធឿនអង្គុយសេចប់សេច្ដឹងផ្លិចសឹកដីនៅហត់ពីថ្ងៃសំលេងคลොยមួយពីរោះក្រលួយក្នុងផែនសន្តិយាហើកាត់មែកស្វាយមកអង្អែលបបោសសោតវិញ្ញាណនៃជនដែរមិនតวนដេកលក់នៅឡើយឯដួងវិញ្ញាណบุญធឿនវល់ចោះរេរឡើងมันមានតែចាប់ឈ្មោះលឺវត្ថុអអ្វីឡើយត្រេះរីមើលទៅឃើញថា ឪពុកខ្លួននិជ័យត្រូវមែនគួរតែស៊ូខំរៀនទៅចោះគ្រាន់នឹងយកប្រាក់ខែមកជួយចិញ្ចឹមឪពុកម្តាយវិញចំពោះមួយទៀតចាត់បនធឿនកឹតមមីដល់នាងវិធាវីជាគូនសងសាបើប្រសិនជាខ្លួននៅតែធ្វើស្រែយ៉ាងនេះទៅម less សម្និយាយនួនគាត់បដាច់ពីសន្យាពុំខានព្រោះដឹងថាគាត់ស្រឡាញ់ធនគូនគាត់ខ្លាំងណាស់បដិច្គាត់នឹងឲ្យគូនគាត់មកធ្វើការនៅហូតជាមួយផង ឆ្វេងយល់យ៉ាងនេះហើយប៊ុនធឿនក៏យកចិត្តទុកដាក់នឹងការរៀនសូត្រឡើងវិញយប់ជប់ឡើងតែងអុចចង្គៀនប្រេងដូងមួយមើលសៀវភៅថ្ងៃថ្ងៃឡើងទៅធ្វើខ្សែតែងតែឆ្លៀតដាក់សៀវភៅកะໄວ้បារាំងណាស់តែជីទីគប់ចិត្តយកទៅអាននៅពេលឈប់សម្រាកកំឡុងជួនណាប៊ុនធឿនទៅខ្វ iel គោជំនួសតាសោឲ្យគាត់មកពិសារបាយអ្នកក៏ដេកក្រោមដើមដង្កៅឬដើមស្ដាយ ក្បាលកោយលើក្រមាមួយដែលឈ្មោះជាដុំអ្នកមើលគោបណ្ដាអានសិភៅបណ្ដាសັບឃ្លងខ្លះពីរួចចាបណ្ដាលឲ្យអ្នកស្រមៃឃើញមុខនាងវិធីវីញញឹមស្រស់ត្រង់ប្រឡោះស្លឹករុក្ខជាតិអារៈបុនធឿនក៏ព្រឺព្រួចចិត្តក៏រីករាយសប្បាយក្រៃលែងដូច្នេះហើយការងៃស្រែទាំងប៉ុមហ្នឹងក៏បាត់ធ្វើឲ្យធុញថប់និងនឿយហត់អស់ទៅនៅលងថ្ងៃទី13កក្កដា จักបុនធននិច្ជិតកັນបុឌ្ឍកថាថ្ងៃស្អែកនេះជាថ្ងៃបុណជាតិរបស់បារាំងបើឯងចង់ទៅមើលបុណនោះក៏ទៅចុះនៅព្រឹកព្រហៀងថ្ងៃទី12សូយែនបុនធឿនបានតែងខ្លួនស្អាតបាតហើយជិះទោចក្រយានដំរង់ទៅបាត់ដំបងនឹករីករាយសบายក្នុងចិត្តថានឹងបានជួបមុខកែសង្ខាររបស់ខ្លួនពុំខាននៅក្របផ្លូវថ្នល់មនុស្សឈូឆរដាមី មានសភាបដូចជាហ្វូងស្រមោចពួកអ្នកស្រុកស្លឹកពាក់តាមទំនើបថ្មីឯអ្នកស្រុកស្រែបញ្ចេញសម្លៀកបំពាក់豊富គ្រប់ពរតាមថ្នល់ក្រងនិងតាមបង្អួចផ្ទះផ្សារទងជាតិបារាំងខ្មែរបក់យោលរេរៀរបញ្ចេញសេចក្តីសុបាយរោយរាយទៅគ្រប់ទិសត្រង់ຫມាត់កំពង់ចំពីមុខផ្សារវិលគេមានសង់ពុនលាមួយលំអដោយស្លឹកទុនឆែស្លឹកជ្រៃក្រឹម នឹងផ្ទះសម្ពុតខៀវសក្រហមពួកអិស្រក្រជនទាំង lain នៃខេត្តបានមកអង្គុយច្រកកំដៅព្រះសរយោតិក្នុងនោះមានបារាំងត្រៀបត្រាតាមចិនចើមនៃមេគីប្រជាជនខ្ញៀវខ្ញាឆចាំមើមានក្រមពិជ័យសង្គ្រាមមួយកងក្រមរក្សាស្រុកមួយកងស្លាកពសក្បាលពបេរេក្រហមឬខៀវផ្ទៃមេ ពោះនឹងកំពួនជើងរំពាត់ដោយផ្ទាំងសម្ពុតពោះដ៏ដែលនេះឆោដំរៀបជីចូចឥតខ្ចោះនៅចំពីមុខរោងបនបនធឿនឆោលេលំនឹងពពុជជនមើលតិហ៊ានលើកអាវុធគំនាំងែកខ្លួនហើយឈានជើងដាស់ស្រស់គ្នាព្រឹមដោយមានសាក់បីបារាំងមួយធាត់ក្រអាញជីសេះហើយធ្វើភ្នែកក្រលិចក្រលាប់យ៉ាងសម្បើមជាអ្នកបញ្ជានឹងដោយភ្លេងត្រែប្រគំបន្តផងតអំពីនោះមក ប្រជាជនក៏នាំគ្នាប្រជ្រីតមើលលបែងផ្សេងផ្សេងដោយជាចងជើងក្នុងបាលឲ្យរត់ប្រណាំងឡើងសសលៀបក្លាញ់ប្រគួតជក់បារីលាក់តែបុនធឿនធុញត្រនពេងក៏ចោះទៅកំពង់ចំឡងចี้ទុកដលទៅត្រាយខាងកើតហើយដារដំរងទៅភូមិវត្តពូជួនជាថ្ងៃនេះជាថ្ងៃពេញបរមីដៃនូនក៏ត្រូវការអបអរសាទរឯវត្តពូ នាងវិធីវិការបមហោប្រៀបចំដាក់ចានស្រាក់ឲ្យមៃផៃគាត់លើកទៅជូនបដាយនាងរួចស្រេចហើយនាងក៏ម្នីម្នីបិទទ្វារផ្ទះហើយយកប្រឡោមលោកសៀវមួយកាន់ចុះទៅកែងអានក្នុងអង្រឹងមួយចងក្រោមดำស្វាយមួយដ้ามដែលបែកមេត្រសាយនៅកន្សាយផ្ទះនាងនិតនាងរំភៃតាមខ្សែបន្ទាត់អសរសិភ័យតែដួងចិត្តនាងរោសាទទៅដោយតាមខ្ចូលរំហើយ ក្រលិងក្រលងមួយគូដែលទុំលើមែករខាយំឆ្លើយឆ្លងគ្នាហើយជូនកាលមានគំប្រុកលោតពីលើធៀងដងមួយឬសូក្រាក់ក្រើនាងវិធាវីកំពុងតែស្រងូតចិនក្តិតអណិតខ្លួនពុនពេជ្រក្រៃស្រាប់តែស្រមៃឮសូមនុស្សដដែលលើស្លឹកស្្វាយទុំដែលជ្រុះរយរាយលើផ្ផស្សធានាងក៏ងាកទៅមើលហើយក៏យកញំពោព្រាយអ៎បង នេះបងមកពីពេលណាណាបងគ្មាននឹកនារដល់អូនសោះតែម្ដងហើយណាមកវាកងជួនហើយនៅតែមិនហ៊ានមកលេងនឹងខ្ញុំសោះបនធឿនចូលតែចិត្តហើយកុំនប់នាងដល់យំញឹមស្ងួតអូនគំនិយាយយ៉ាងនេះនាំឲ្យបងមានបាបបងតែងតែនឹកអូនមិនមានពេលណាណាយសោះហើយតែបងឥឡូវនេះគ្រួសារធ្លាក់ដុនដាប រវល់ខំជួយកម្លាំងឪពុកម្តាយបងឆ្លៀតឱកាសប៉ុន14សុយេតមកលេងនឹងមីងនួនហើយនឹងអូនឯងនឹងណាម៉ែគាត់មកនៅទេគាត់ទៅវត្តផុតតែហើយដំណឹងនេះធ្វើឲ្យប៊ុនធឿនត្រេកអរឥតឧបមាតែខំទប់កិរិយាມັນឲ្យបញ្ចេញសេចក្តីសប្បាយឲ្យឃើញឡើយអូបងសាន់ស្ដាយណាស់ព្រោះបងបន្តវិលទៅផ្ទះ will ទៅវិញនៅមោងបីរ៉ូស៊ីលនេះបាត់ទាន់អវ័យម្ល៉េះម៉េចក៏មិនចាំមើលបណ្ដាំងទุกសិនតែខ្ញុំលើកគេនិយាយថាទุกងោលោកវត្តឈើខ្មែរនេះឈ្មោះពពកអណ្ដែតលឿនអស្ចារ្យខ្លាំងណាស់បងរុងចាំមើលសិនមិនបានទេបងសូមផ្ញើផ្ណីកមួយល្អូនមើលចុះបងផងបានទេមិនបានទេព្រោះពេលនេះខ្ញុំគ្មានត្រីត្រាអ្នកបន់អវ័យសា ខ្ញុំរកតាទីស្ងាត់គិតចិញ្ចឹងតើបស្រួលតាមលំនាំចិត្តរបស់ខ្ញុំថាឲ្យនាងងើបមុខមើលបន្ទឿនហើយអូនភ័យចោះមិនចេញស្ដីបន្ទឿនគិតស្មានដោយខុសថានាងមានសក្តីជួយព្រួយនឹងគ្រួសារខ្លួនក៏និជ័យទៅកាន់នាងថាណែអូនបងសូមអរគុណនៅទឹកចិត្តអូនហើយដែលជួយបងព្រួយបារម្ភនោះណែ ចូលអូនបាត់ភ័យតើថ្្វីបើខ្លួនបងធ្លាក់ក្របងនឹងខិតខំរៀនថ្្វីមួយជិ២ជិ៣លោកបានសញ្ញាបត្របាក់ធម្មសិក្សាជន់ខ្ពស់កាលណាបងនឹងចេញទៅធ្វើការហើយត្រង់នេះបនធឿនសម្លឹង net នឹងវិទ្យុវិដែលខ្មៅជុងដោយតបងនៅតើបចចាទៅទៀតហើយយើងនឹងបានសុខសេមស្កាន់តទៅ នាងវិធាវីលឺសម្ដីបងដូច្នេះហើយទឹកភ្នែកដែលនាងខំទប់បានក៏អោចចុះជន់កាលពីមុននោះក៏ហៀហូរខ្ចាយធ្លាក់មកនាងប្រឹងយកកូនកន្សែងមកជូតបនធឿនឃើញដូច្នេះហើយក៏ធ្វើភ្នែកលិឡោះតើអូនការីមានទុកយ៉ាងណាប្រាប់បងផងមកនាងវិធាវីដែលเย็นខ្មេះក៏មិនឆ្លើយតបចំពោះពាក្យសួរនេះដែរបែជាស្ដេចថា បងអើយមនុស្សយើងបាប្រាថ្នាអ្វីមួយមិនដាច់បានដោយបំណងរាល់ដងទេជួនបានជួនខានញៀនសំឡឹងទៅមុខមិនធ្លុះសោះស្មានជាបានសោះបែរជួបឯក្មៅឬផ្ទុយទៅវិញក៏មានដែរអូនសូមលូនទួកកាត់សក្តិដៃខ្មាសជម្រាបបងឲ្យជាក់ថាចិត្តអូនមិនដាច់ប្រែប្រួលពីសច្ចាដែលបានធ្វើមុខនោះទេចិត្តអូនឯលែងនេះមានសភាពយ៉ាងណាទៅថ្ងៃក្រោយក៏នៅតែចឹងនោះដែរ បាទទៅអនាគតយើងនឹងមានអសន្នក្រដូចម្ដេចយើងត្រូវនឹងនឹករោគគ្នាជំនាញដូច្នេះយើងត្រូវមានវត្ថុអវ័យកាន់ខ្ជាប់នៅខ្លួនដើម្បីទុកជាទីនឹករលឹកដល់ជនសម្លាញ់ដែល clientWidth ឆ្ងាយតែហេតុនេះសូមបងទទួលយករូបថតនេះទុកចា៎បនធឿនដែលស្មារតីអណ្ដែតតែឆ្ងាយលុះលឺថារូបថតដូចនោះក៏ញាក់ខ្លួនព្រើត ដ <ti Effective dotipation> <mess> anyway <heart> well oh. right ាក់ភ្នែកมองមើលឃើញនិងវិទ្យុដកកូនរុកថតតូចមួយដាក់ក្នុងកញ្ចក់មូលក្រឡង់ដែលមានសរសៃមាសវងពាត់ជាក្រមជុំវិញប៊ុនធឿនក៏ទទួលយកមកគុណមើលដោយសក្តិដៃប្រទពតយ៉ាងខ្លាំងអូនបងស្ដាប់អូនមិនតាន់បានទេម៉េចអូនថាខ្លាចមានភ័យផិតថ្ងៃក្រោយអូនអាយនឹងមាននឹងថាមានអ្វីចម្លែកចុះអូនប្រាប់បងផង ខ្ញុំមិនមានដឹងការអ្វីចំណាយទេចេញបងទៅដោយផ្សេងខ្សានចោខ្ញុំមិនហ៊ានលើនិយាយទៅពីរអ្នកនឹងបងជូពេចទេខ្លាចមានပြាកនឹងទាទៅថ្ងៃក្រោយទៀតប៊ុនធឿនក៏ឈានជើងដើរចេញទៅមុខស្រងូតភ្នែកនាងវិទីវីតាមើគូសង្សារលុះត្រាតែប៊ុនធឿនដើរផុតឆ្ងាយទៅកំបាំងនឹងរកជាតើបងនាងដាក់មុខចោះហើយដកដង្ហើមធំស្ aign ព្រះអាទិត្យនៃវេលាល្ងាច ស្លឹកលំដ់បណ្ដាលឲ្យមានរស្មីភ្លឺច ral ដោយគំតិចសុវណ្ណនាងវិធាវីដែលមានភ័ក្ត្ដស្ងប់ស្ងួននាងអង្គុយលើធំជាតឹងពពុខមនុស្សដែលដាហោហែមកពីមឺប៉ុន14ស៊ូយេននៅសិង្ចឹងសញ្ជប់យ៉ាងនេះយូបន្តេញស្រាប់តែជាយនួនស្លិកពះសរយូកិនច្រែងស្លាដាចូលមកខើញកូនមុខក្រៀមក្រំដូច្នេះគាត់ក៏សួរថាអេអ្វី អែងចង់ទៅមើលប៉ុននឹងគេហើយយប់នេះគេថាមានរបាំនៅមុខផ្ទះលោកធំល្អម្ឺនណាស់បើអែងចង់ទៅចាំជើងរុកគេជូនទៅនាងវិទ្យាវីឆ្លោចយ៉ាងតិចតិចថាអតីម័យកូនមិនចង់ទៅមើលអ្វីទេដៃនួនគាត់សំលឹងមើលមុខកូនគាត់មួយសន្ទុះទើបគាត់ដើរចូលទៅខាងក្នុងទឹកមុខគាត់មានអាការៈប្រែប្រួលសម្ដាយឲ្យឃើញថា គាត់មានមនោកតិអវយវៃមួយពំខានយាយនួនគាត់ឃើញថាកូនគាត់មានការអបសុខក្នុងចិត្តបើប្រសិនជាមានគូស្រករតេហើយចេះស្រឡាញ់គ្នាផងនោះមុខជានឹងបាត់มองស្ាយពំខានបើដូច្នេះហើយតោងគាត់រីករកអ៊ូបៃកាល់ផ្ដាច់នាងវិធាវីពីបួនធឿនចេញព្រោះគាត់យល់ថាការចំពាក់ពៀកគ្នាយ៉ាងនេះជាអุปសគ្គមិនអោយអ្នកផងគេចូនมองន័យដឹងកូនគាត់បានទេ ມັນຢູ່ប៉ុន្មានស្រាប់តែមានទេស្ការណែនាំឲ្យគាត់ជួបនឹងឱកាសដែលគាត់ខំរោកនេះភ្លាមໃຈនួនគាត់មានសម្ឡាញ់ម្នាក់ឈ្មោះជ័យច័ន្ទស្ត្រីនេះតាំងផ្ទះនៅភូមិវត្តសង្កែមើលទាំងពីរអ្នកនេះតាំងតែទៅមករកគ្នាមិនសូវដាច់ទេមានថ្ងៃមួយក្រោយពីថ្ងៃដែលយើងនិទានក្នុងភិមុន4ខែកន្លងមកគេເຄີຍស្ត្រីម្នាក់សក់កាត់ជ្រងអាយុប្រហែលជា60ហើយ តែរងពឹងនៅឡើយដូនចាស់ដែលស្លឹកខៀនពោះស្បែកតកែបិអើផាប៉ានសពីនីក្រមាសទេស្អែកដែរនោះបានបញ្ឈប់ឬម៉ោនៅចាំមកផ្ទះជិននួនហើយគាត់ក៏ដាល់ចូលទៅកាន់កេះឋាននេះបន្តិចក្រោយមកកេះក៏លើសូវមត់ជិននួនស្រែកថាអ្វីអើយអំចានអីគេមកលេងអាណាប្រអប់ស្លាឆាប់យកមកកូនថាហើយ កតក៏បែរមុខឈពោះទៅកັນមុតគាត់អញ្ជើញច័ន្ទអញ្ជើញមកលើកន្ទဲលនេះមកអង្គុយលើក្តារមិនកើតទេបលៈខៀនអស់ហើយណាយាយច័ន្ទក៏ឆ្លើយទៅវិញថាអូអូມັນអីទេក្តារនេះរលុងស្រលអង្គុយតិចស្រួលណាស់ខណៈនោះនាងវិធីវីលើកហັບស្លាមកដាក់នៅមុខភ្នៀវទៅបនាងលើកដៃសំពះជំរាបសួរអំ យាយច័ន្ទដែលផ្នែកសម្លឹងរាងកាយយុវតីមណ្ដាច់ក៏ឆ្លោយឡើងថាអូហាថ្លៃព្រះក្មួយយីអ្វីក្មួយឯងកើតអីហ្នឹងបាត់ជាសកោមស្លេចស្លាំងម្លេះអូខ្ញុំអត់មានឈ្មោះកើតអ្វីទេអំយាយច័ន្ទចាប់មលូមួយសន្លឹកមកបៀកផ្ទិតផ្ចង់ពอมនៅក្នុងមន់ហើយតើបតំពីបណ្ដាបែរនិច្ចទៅកាន់ស្ត្រីម្ចាស់ផ្ទះបណ្ដា หยิแนឯងនេះចង់ខែអាចសុចតឲ្យហេតុអីក៏នៅមានផ្ទៀងមេធំធំម្ល៉េះហ៎អូខ្ញុំចូលចិត្តផ្ទៀងធំធំចឹងឯងតែបើផ្ទៀងរួចណាវាស្រស់ដីតែម្ដងឯផ្ទៀងរលឹមធ្វើឲ្យធុញអប់សោកខ្លាំងណាអូចឹងហ៎ថាឲ្យយច័ន្ទគាត់ទាញកន្ថោមកស្ដោះទឹកមាត់ពណ៌ឈាមឬសជ្រาะច្រาะជ្រាញ់ រួចយកកន្សែងក្រហមមួយមកជូតមាត់ទៅបិទចាប់និច្ចីទៅទៀតខ្ញុំមកជູບនួនឯងនេះគឺចង់និយាយកានតែចនិយាយនួនងាកមុខទៅចំកូនគាត់ហើយនិច្ចីថាអេអ្វីឯងបន្តឲ្យកុផៃดำក្តាតតែម្នាក់ឯងមិនកើលទេឯងត្រូវតែមើផងទៅបល្អណាកូននាងវិទ្យុវិទទៅទូលសំដីម្ដាយ ហើយកដាចាញ់ពីទីនោះមិននិយាយថាអ្វីឡើយចិត្តនាងនឹកបារម្ភមិនដឹងថាយេច័ន្ទនេះមកចាក់រុកម្ដាយខ្លួនដូចបដិតិត្រង់នេះសត្រ័យចាស់ទាំងពីរឈប់ស្ងៀមមួយស្របកធំហាក់ដូចជាចង់សម្លឹងមើលក្នុងចិត្តគ្នាទៅវិញទៅមកយាយនួនក៏ឆ្លៀតឱកាសនេះដើម្បីបៀកមលូមួយម៉ាត់លួចបានទំពាស្ដោះក្នុងកន្ថោម្ដងហើយទៅផ្កាត់សួរទៅយេច័ន្ទថា អេច័ន្ទអ្ហៃមានកាអីហ្អេអើហៃចោះរឿងកូនចៅនឹងយ៉ាងម៉េចដែរឯងចាំបន្តឿនរៀនចប់បានផ្សំផ្គុំវាឬយ៉ាងណាเฮ้ยច័ន្ទអើយខ្ញុំលាក់បังអីឥឡូវដូចជាច័ន្ទឯងដឹងស្រាប់ហើយឪពុកប៊ុនធឿនគេក៏ធ្លាក់ខ្លួនក្រហើយមានសង្ឃឹមតែលើបិវត្តប៊ុនធឿនតែម្ចាស់ ដោយសង្ឃឹមផ្កាយលើមេឃអញ្ចឹងខ្ញុំមានតកូនម្នាក់មានតែរំពឹងលើវាលុះជូរីភិបមកដល់ខ្លួនបើប្រសិនជាខ្ញុំឲ្យទៅថៃប៊ុនធឿនទៅថៃប៊ុនធឿនណាបន្តិចគេផ្លាស់ទៅធ្វើការនៅខេត្តនេះបន្តិចទៅខេត្តនោះអាយប្រពន្ធតោងទៅតាមប្ដីហើយអាយចំណាយខ្ញុំនឹងនៅម្នាក់ឯងអត់មានអ្នកណាជាពំនឹងនេះមិនចាងមិនយ៉ាងទៀតណា បុនធឿននេះធ្លាក់ក្រម៉្លេះសំនឹងជញ្ជក់យកធនធានដែលខ្ញុំនឹងឲ្យតកូននោះទៅសងបំណុលមិនខានកូនខ្ញុំធ្វើྨិច្นនឹងបានសឹកដីសុខទៅហើយដោយនិជ័យវែងយ៉ាងនេះទឹកមាត់ក្រហមប្រ꼿ក៏ពុះពោពេញមាត់ធ្វើឲ្យសម្តីលឺលលដូចនេះលូចៃនួនក៏ស្ដោះមួយច្រិចរួយតើបដៃច័ន្ទគាត់ឆ្លើយថាអឺ នុនអែងនិយាយយ៉ាងនេះចាំជាត្រូវហើយបើសិនជាខ្ញុំដូចនុនអែងវិញណាខ្ញុំក៏បដាច់ដែរគិតមើលសពសាប់ទៅយើងមិនទាន់ស៊ីស្លាភ្ជាប់ពីឯណាឬក៏ទទួលវត្ថុអ្វីជាขันស្លាក៏នៅដែរលោកនេះត្រៃយាច័ន្ទក៏ងាកទៅរកគន្ថោវិញលុះគាត់បានសម្រេចចិត្តហើយតើបអ្នកម្ចាស់ផ្ទះតបទៅវិញថាអឺចាណើយ ខ្ញុំក៏គិតនឹងផ្ដាច់ដែរតែមកតោះតលມັນដឹងធ្វើដូចម្ដែញនឹងធ្វើសម្បត្តិប្រាប់ចឹកប៊ុនធនភ្លាមទេដូចជាឯងចិត្តអក្រក់ពេកហើយលឺតែកេះខាតស្រើភ្លាមក៏ថាផ្ដាច់កូនផ្ដាច់ចៃភ្លាមដៃច័ន្ទគាត់បើកភ្នែកធំធំហាក់ដូចជាសំដីនេះធ្វើឲ្យគាត់ឆ្ងល់ពូនពេកដូច្នេះគាត់ក៏ឆ្លើយតើវិញថាអូយនោះហើយ ចាំអាចតែប្រាប់គេធ្វើស្អីនៅឲ្យតែស្ងียมស្ងียมទៅហើយបើមានអ្នកណាគេចូលមកដឹងដឹងបើលមោមឲ្យគេក៏លើកឲ្យគេទៅអើយឲ្យអ្នកណាគេនឹងហ៊ានចូលដឹងដឹងឯងនោះបើគេដឹងថាឯងនៅជាប់ពាក្យសម្ដីចឹកប៊ុនធនទៅហើយនោះនិយាយចាន់គាត់សោយអឹកអឹកហើយនិយាយថាអីនិយាយនេះចាំពេញជាខុសមានគេគិតចូលមកឲ្យ តែឯងយល់យ៉ាងម៉េចដែរហាนู่นដៃนู่นអោព្រើតក៏កាត់ចូលចិត្តហើយសួរទៅភៀវគាត់ថាអេហើយអ្នកណាគេចង់ចូលមកนู่นហាដៃច័ន្ទខ습ដាក់ត្រជាកដៃนู่นថាអ្នកណែគឺច័កណៃសានច័កណៃសានដែលដើរកណូតនៅឯតាឡេนู่นអីអអាចុះមានណៃសានណែណា២៣ អែងស្គល់ចៅណៃសតកូនគេនោះទេអឺៗៗខ្ញុំធ្លាប់ឃើញវាតាំងតែពីនៅពីតូចពីតូចណែអែងដឹងទេឥឡូវវាបានរស់ស៊ីណាស់ដោយពុកវាអ៊ីចឹងខ្ញុំលើដំណឹងថាបើចៅណៃសតនេះណាវាមានប្រពន្ធទៅគេនឹងចែកឲ្យកណូតពីរហើយបានកម្មញងមួយដើមទុន១ម៉ឺនទៀតហ៎ នេះដល់មិនតាន់គិតមិះពេចអ្វីទៀតផងដៃនួនគាត់ប្រព្រឹត្តភ្នែកញ័រហើយបែសួរថាអេนายសតនោះវាកាឆ្នាំអីណោះដៃច័ន្ទដកហាក់ដូចចាំតពីអ៊ូនេះនិងអាឆ្លោយនោះក៏ប្រាប់ទៅវិញព្រ្លាមថាអឺកືឆ្នាំជូតថ្ងៃអាទិត្យខែស្រាប់ដៃនួនគាត់ក៏ទទួលទន្ទឹងហាក់ដោយពំចង់ឲ្យភ្លេង ឬមួយដោយហេតុដែលគាត់ឆ្លောបទន្ទិញធัวក្នុងពេលអបអរសាទរនោះក៏មិនដឹងឆ្នាំជូតថ្ងៃអាទិត្យខែស្រាប់ឆ្នាំជូតថ្ងៃអាទិត្យខែស្រាប់ដៃចានគាត់ក៏សួរថាហើយចង់បើគេចូលមកមែនតែអាយប្រមទេមុតទៅអឺៗៗតែចាំមើលឲ្យស្រួលបួលសិនទុកដាក់កូនចាស់នេះមួយនេះមួយវាមិនងាយទេណាសំដី jej នួនយ៉ាងនេះ ហាក់ដូចជាក្រွမ်းតការពីឲ្យលល្អមើលខាងក្រៅទេនៅល្ងាចនោះឯងកាលបាជាចាន់លៀគាត់ចុះផុតទៅជ័យនួនក៏រុះរាន់រៀបខ្លួនហើយកាន់មូលូបារីមួយសងដាក់លើជើងពីននឹងទៀនមួយគូដាក់ដំរងទៅក្បត់លោកគ្រូអានវត្តពូក្នុងដែលមានព្រះនាមលបីខាងហរាសាសនិងមុនអាគមស្ដោះព្រោះដល់ហើយជ័យនួនក៏ចូលទៅថ្វាយបង្គំព្រះភិក្ខុអង្នោះ ដែលមានសងដីការសួរមកថែជីមានធរៈអវ័យអូខ្ញុំប្រកាសករណាយកមលូស្លាបរៃនេះមកប្រគេនលោកគ្រូម្ចាស់ហើយសូមនិមន្តលោកគ្រូម្ចាស់មើលดวงចិត្តាកូនខ្ញុំប្រកាសណាព្រោះខ្ញុំប្រកាសណាចង់ឲ្យវិមានគូស្រកនឹងគេលោកគ្រូអានក៏ទាញវត្តពុនបោះលៀតមកព្រះហោះស្ដាំលោកចាប់ជិយមកខាង ជ័យនួនគាត់ក៏លើកពីនបរីនឹងទៀនដាក់លើជឿយមកខាងតើបលើកដៃប្រណំលាងចិត្តថ្មីរួចហើយលោកគ្រូអានក៏ទៀងក្តាឈ្នួនមួយធំដែលຕົកនៅក្នុងចិត្តខ្លួនរើយកដៃសរមួយដុំហើយមកគង់នៅចំពោះមុខជ័យនួនតើបមានសំដីការសួរថាជីកូនជីកាត់ឆ្នាំមីដេចកូនមកចាស់វាឆ្នាំរងខែពិសាថ្ងៃអង្គារ លោកគ្រូអានក៏លើក្តារឆ្នួនរួចហើយទើបសួរទៀតថាអឺឲ្យតើខੰងប្រុសនោះគឺកើតឆ្នាំអីដែរឆ្នាំជូតថ្ងៃអាទិត្យខែស្រាបលោកគ្រូអានក៏វាលេខអតៈមួយសន្ទុះទើបមានសំងដីកាថាយីយីលេខប្រសារនោះហ្នតើតាំងតើពីអាត្មានេះចេះមើលហោរាមកណោះពុំដាល់ឃើញលេខនោះណា ประกอบគ្នាអីដល់ម្ល៉េះទ <pad> េអ๋อប่าวដូច oh ្នេះខ្ញុំប្រកាសរណាសូមផ្សងចាក់កម្ពីម្ើម្ដងទៀតលោកគ្រូអានក៏ក្រោកឈរទាញកម្ពីស័ត្រាហើយស្រាយក្របបញ្ចេញឲ្យឃើញស្លឹករឹតលៀបទឹកមាសភឺរន្ទាលដែលមានខ្សែចម្ងងពណ៌បៃតងក្រហមលឿងចាក់ឆ្លាស់គ្នាល្អចម្លែកលោកលឺកម្ពីនោះដាក់លឺតោកឈើមួយ លៀបឆ្នាំខ្មៅលំអដោយភីดำខ្យងហើយលោកលោកយកទៀនក្រមួនខ្មុំមួយដែលយាយនួនបានយកមកប្រកែនមកអុជបិតនៅក្របតោករួចស្រាច់ហើយលោកក៏មានសំងដោយការថាអញ្ជើញយាយចាក់ទៅយាយនួនគាត់ក៏លើកហាត់សំពះគ្រប់៣ដងហើយគាត់ស្ទួយតោកគំពីនោះដាក់លើក្បាល ដៃឆ្វេងគាត់ទបតោកដៃស្ដាំគាត់ជាប់កន្លះធูกចាក់ច្រៀនទៅក្នុងស្លឹករិនរួចហើយទិពគាត់ប្រកេនតោកកំពីនោះទៅព្រះធេរៈភិក្ខុនេះក៏ទាញសាស្ត្រាជោកមកលៀតមើត្រង់កន្លែងដែលកន្លះធูกសៀតចង្អល់រឿងត្រង់ព្រះមហោសនទៅជួបនឹងនាងអមរាហើយមានប្រតិស្រឡាញ់នាងនេះពន់ប្រមាណលោកបានអានសັບគ្រប់ហើយលោកមានសង្ខដីកាបញ្យលថា អដ្ឋ្មាយលថាជាកកកបប្រសើរក្រៃលែងអើព្រះភិក្ខុអើយទំនាយក្បួនតម្រានឹងពៀអធិប្បាយតាមគម្ពីររបស់លោកដែលជាអ្នកត្រ ོས་ ត្រងព្រះពុទ្ធសាសនានៃព្រះបរមគ្រូនោះបែជាទៅនាំជុនពីអ្នកដែលមានសេចក្តីស្នេហាទៅមកចាំងធំបំផន់ឲ្យខានបានជួបគ្នាទៅវិញហាក់ដូចជាលោកជួចច្រានគូសាសនានេះ ទុំលាក់ទៅរនដៅទុកសំរែងយាយនួនកាលបបានលឺសំដីការលោកគ្រូអានដូចនេះហើយគាត់មានចិត្តសម្មនៈឥតឧបមាគាត់ជាជើងឈានមកដូចជាស្រាលអស់ទាំងខ្លួនប្រាន꼿ព្រោះគាត់ដឹងថាថាកាយណៃសានមានទ្រព្យធនស្ដុកស្ដាំណាស់ឯចៅណៃសូទៀនគាត់ក៏ធ្លាប់លឺអ្នកផងគេសរសើររាល់មាត់ថាជាក្មេងកំលោះមានរូបព្រះស្អាតបាត ເຈົ້າຈ້ອງມີຈ້ອງບ້ານໃຫ້ຖາມແຕງເຈົ້າປະຕິບັດເອົາປົກມະດາຍພອງອ້າວ2ກອບປະສາດ3ກອບປະສາດໃຈນູນກອດຂັບក្នុងຈັນທຽບຕົມນຽມໄວະຊົນແຕງປີໄນຊອດວິທິວີວິທິວີໄນຊອດ ហេជីចមកតាំងពីនេះសាំគ្នាណានតើម្លេះបានគ្នាជាប្តីប្រពន្ធទៅហើយបើសិនជាបណ្ដាលគ្នាទៅណាមកណាសឹងមានអ្នកផងគេរបូតមកថាឆេះឆេះឆេះមិនខានដៃមុខញយញឹមប្រព្រៃបាត់មកស្ទើតែមិនចិត្តដើរពងរាយសក្តិសុបាយទៅលើស្មៅតាមផ្លូវចេញពីវត្តដោយជាអ្នកប្រុសស្រីរយក្របធនជាតិទៅក្នុងស្រែប្រហេតជាមួយអតិតក្រោយមក ជ័យនួនក៏ຕົកនឹងសេចក្តីរំខានដោយទន្ទឹងផ្លូវជ័យច័ន្ទពំបានកូនក៏ឡើងជិះរមោចឆ្លុះទៅផ្ទះសម្បែងអូច័ន្ទអើយលេខគេតែពីរអ្នកល្អខ្លាំងណាស់ខ្ញុំមិនថាអីទេឲ្យគេចូលមកចော့បួនដប់ថ្ងៃក្រោយពីពេលជ័យនួនគាត់ទៅជួបនឹងជ័យច័ន្ទមកនោះគេເຄີ й មានការរវល់ចំណែកនៅផ្ទះមេដានាងវិធាវីសត្រីនេះតាំងក្រោកពីព្រឹកឡើង ក៏ដេញឲ្យយេចផៃបោះសំបុកពេញពីងដែលត្រដាងសិនថងជាសំណាញ់ឬជាអន្តៈសម្រាប់ចាប់សត្វល្អិតតាមជីងជាងនិងតាមក្បឿងដំបូលព្រមទាំងបង្꾐បឲ្យជូតកម្រាលក្តាឲ្យរលុងស្រិលឯនាងវិធាវីនាងត្រូវវេនដោះខាត់គ្រឿងប្រាក់ស្លាបរិយជូតប៉ានតែនិងបែងឲ្យមើលថែធួនកំឲ្យរបស់ទាំងនោះខ្វះវត្ថុអវីឡាយគឺโรកកំបាវច្រកបំពេញអ រុកឆ្លាឈឿស្លាចំណិនមលូយ៉ាងស្រោះស្រោះមកបំរុងហ้ําហើយដាំតែក្ដៅបញ្ចាំលើជើងក្រានដើម្បីទុកឆុងតែឲ្យទាន់ត្រូវការយុវតីនេះកឹកឆ្ងល់មមៃក្នុងចិត្តថាអេតើម៉េចជាងគាត់ជាម៉េចរៀបចំទៅទួលនាងអញ្ចេះចម្លែកខ្លាំងណាស់ដៃនួនគាត់លើយកព្រុំថ្មីដែលតែងតែប្រើក្នុងឱកាសជាអលារិកម្ដងម្ដង មកក្រាលលើកដារៀបប្រដាប់ទៅខ្លួនភี้ยวតាមនីយមប្រពៃណីมันយូប៉ុន្មានកែកលុសោរទុនមួយបើកមកឈប់នៅចំមកផ្ទះដៃនួនក៏មានចិត្តរីករាយសែនសោមនស្សបន្តេញក្រៃមកកែเคยមានស្ត្រីពីរនាក់មួយថត់ដោយត្បាល់មួយស្គមកញ្ច្រឹងដោយត្រីឆ្អែមួយស្លឹកខៀនបៃតងមួយស្លឹកខៀនស៊ីធัวដៃលំអដោយកងពេង ចាំងដោយស្បែកបាតដំដលភ្លឿរុនទៀលស្ត្រីទាំងពីរនេះច្រានយាយច័ន្ទឲ្យដើរនាំមងហើយក៏នាំគ្នាត្រាច់ពីក្រៅម្នាក់មានដំណើរដោយទាកាប៉ែម្នាក់រជិះរជិះដោយកុកចាំមុខរងវះលោះដល់ចិត្តហើយយាយច័ន្ទក៏ស្រែកសួរទៅថានួនអើយនួនទៅឥឡូវបាត់ហើយនាងថោនឹងនាងថិនគេមកលេង ជៃនួនដែលចាំតែក្លំមើភ្នៀវនោះក៏ធ្វើជាភញាក់ស្ទុះមកក្រៅហើយចោះចាយ៉ាងរាក់តៈថាអូអញ្ជើញចាន់អញ្ជើញនាងម៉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 អញ្ជើញលើព្រំនេះមកថាហើយគាត់បែកទៅហៅម៉ៃផៃឲ្យយកទឹកដៅមកដាក់តែចំណែកស្រ្តីធាត់នឹងស្គមកាលបបបានដាក់ខ្លួនអង្គុយលើកំរាលពីចិត្តនោះក៏លើកដៃសម្ពែចម្រាបចម្រាបសួចចែ អ oh, ូថ្លៃព្រះនាងយាយនួនឆ្លោយដល់លើកដៃប្រណំសងខាងយាយច័ន្ទដែរអង្គុយនៅដើមគេក៏ចាប់និយាយថាអាយយីណោះជុកមិញនេះណាវារងាមានកំភិតែម្ដងហើយតដប់ភួយ២៣ជាន់ហើយក៏នៅតែមិនបាត់ស្ត្រីថត់ដែលឈ្មោះថោនោះឆ្លោយឡើងថា អហរងានៅផ្ទះនោះវាក្រំប่าទេកាលពីល្ងាចថ្ងៃសៅមុននោះណាខ្ញុំបានជីកកណូតទៅទីប្រាក់ពិចិនម្នាក់នៅឯបព្รียយុគនោះចំជារងាហើយស្ទើតកក់ឈាមក្នុងខ្លួនតែម្ដងដៃនួនសួរឡើងថាអូចុះណៃសោតគេទៅណាទៅបានជីកគេបណ្ដោយឲ្យនាងពិបាកយ៉ាងនេះ អហ៎ចាស់ចែគេរវល់តែទៅមើលកូនកលីជ្រុតស្រូវនៅឯចម្ដៅស្វាយណោះនាងធូដែលចង់ឆ្លៀតយកឱកាសដើម្បីអួតពីកូនខ្លួនក៏ប្រញាប់បន្តថែមសេចក្តីថាឯកូនខ្ញុំអានៃសោតនោះវាទៅត្រួតគេបាញ់ថ្មភ្នំឲ្យភ្នំសំពៅដែលគេវាយបំបែកហើយដឹកយកទៅចាក់ធ្វើផ្លូវរទេសភ្លើងនៅមង្គលបូរីឯណោះ ហើយអ្នកនិជ័យនេះក៏ទាញកន្តោមកស្ដោះទឹកមាត់ឬសូច្រោកច្រោកដៃនួនតបដោយដំអោញថាអូធោគេរវល់គ្រប់គ្នាតែម្ដងណោះប្រពន្ធដោយប្រពន្ធប្ដីដោយប្ដីកូនដោយកូនឯខ្ញុំនៅតែផ្ទះនឹងទៅសមាធានសិលតែប៉ុណ្ណោះគ្មានបានរកអវ័យនឹងគៀសអសចែកກັບទៅបរលោកចំជិលអស់ហើយ តាមអីខ្ញុំមានកូនច្រើនបើមិនខំទៅបានអីចែកឲ្យវាដូចចែកនេះចំជាមហាសុបាយហើយធ្វើតែទីនហើយមានកូនតែមួយມັນមានអីព្រួយច្រើនទេហាយីកូនចែកធំបណ្ណាហើយខ្ញុំដូចមិនដែលបានឃើញសោះជ័យនួនគាត់ស្រែកហៅអ្វី เออអព្ភិតនាហើយមីងអែងគេចង់ស្គាល់ឯងនាងវិធាវីកាដែលនាងឃើញភ្នៀវចម្លែកឡើងផ្ទះនាងក៏ចូលលាក់ខ្លួននៅក្នុងបន្ទប់លុះនាងលឺមុនម្ដាយស្រែកហៅដូចនេះនាងក៏ស្ទុះមកទាំងក្រៀមក្រំចាញ់មកក្រៅនាងខំទប់កុំអោយសេចក្តីងងស្ាយចោលស្រមោលទៅលើភ័ក្រនាងបានក្នុងគ្រានោះ នាងវិធាវីពេលអើទំនើបថ្មីពណ៌កុលាបខ្ចីលំអដោយចសនៅស្រងកនិងស្លៀកសំឡ ույ យត្រួយចេញនាងដាស់ចែងមកមានទឹកមុខញញឹមស្ងួននាងធូនិងនាងថិនជាប្អូនកាលបើឃើញរូបឆោមលោមពណ៌នាងវិធាវីស្រស់ព្រੰំព្រៃដូចនេះហើយក៏ចាប់ចិត្តស្រឡាញ់មហិមានាងធូលွမ်းមាត់ថែជីគួយអញនេះល្អណាស់តា តើក្មួយអាយុប្រមាណហើយនាងស្រីក្រមុំក៏លើកហាត់សំពះហើយតបទៅវិញថាខ្ញុំអាយុ17ឆ្នាំហើយអើក្មួយនេះនឹងធឹងណាស់អន្តើនាង VTV កាសសេចក្តីឯនក៏ឆ្ងោកមុខចុះពុំចេញស្ដី jej nun ក៏នេជ័យឡើងថា អ oh, new oh, ូនាងអញ្ជើញនៅពិសារបាយនឹងខ្ញុំនេះហើយអ๋อចាសចា៎កំប្រួយខ្ញុំមានការបន្ទន់បន្តិចណាស្ត្រីម្ចាស់ផ្ទះឆ្វេងយល់ចិត្តនាងភ្នៀវដែលប្រាថ្នានិជ័យការកំបាំងពីមុខស្វាមីនាងនោះក៏ចចាទៅកាន់បត្រីគាត់ថាអ្វីអៃតើមើលកភៃតើវាធ្វើអីបណ្ដោយអ្វីធ្វើម្នាក់ឯងមិនបានទេ លោះនាងវិទ្យុដាផតតេតើបនាងធោបាយមុខសម្លឹងទៅចេចាន់ស្រីនោះក៏នឹកគិតខឹបខឹបថាអូនួនណានាងធោនេះណាគេរកខ្ញុំជូនមកចេចាស់ទុំដើម្បីសុំចងស្ពានមេត្រីនឹងឯងគេចង់ដណ្ដឹងកូនឯងឲ្យជាគូនឹងកូនច្បងគេឈ្មោះណៃសតតើឯងនឹងທາງដូចមដេចដែរនួន សម្ដីនេះធ្វើឲ្យទឹកជំនោរនៃសក្តីត្រេកអໍឡើងតឹងដល់បំពង់កយាយនួនគាត់ខំប្រឹងតុបស្មារតីកុំឲ្យភ្លាត់មាត់ថាយកចោចយកចោចឲ្យគាត់មានវិចារន៍ដោយស რულ ថាអូនឹងធងនាងចង់បានជាសាច់សារលុហិតនឹងខ្ញុំនេះជាការកួតបផ្សានាតែកូនខ្ញុំនឹងវិខ្ជ័យគំនិតមិនសូវដឹងកិច្ចការរិះត្រូវនៅឡើយទេ នាងធោះឆ្លើយទៅវិញថាអ๋อມັນមិនមែនទីចែខ្ញុំនេះណាចេះមើលមនុស្សល្អណាស់គឺថាកូនរបស់ចែនេះមានកេរ្តិ៍យាមិយានក៏អូប្របីណាស់អូបើនាងថាដូចនេះហើយខ្ញុំក៏មិនថាអីដែរតែនាងត្រូវរកគេមើលលេខជោគចតាកូននាងនិងកូនខ្ញុំតើសមគ្នាដែរឬទេ បើលេខឆ្លោយថាល្អតើបខ្ញុំដាក់ចិត្តលើកជូននាងបានចិត្តនួនដោយភ័យក្រែងនឹងធោគេទៅរកហៅណាផ្សេងគុណគូហើយនឹងមានទំនាយពុំប្រកបណ้อมមកជាការចុំតួដល់សក្តីគបចិត្តរបស់គាត់នោះគាត់ក៏រហ័សបន្លយពីឲ្យទៅរកគ្រូអានជាប្រញាប់ អ ó ណែនាង啊រឿងខាំងមើលប្តីប្រពន្ធខ្ញុំថានៅដែតបាត់ដងនេះគ្មានអ្នកណាឈុតជាងលោកគ្រូអានវត្តពូក្នុងទីបើលោកថាល្អហើយមិនដែរប្រែទៅជាអភ័ព្វបានទេនៅសົບនឹងគ្នាដល់ស្លាប់រៀងខ្លួនចាស់ចាស់ចាំខ្ញុំតរោលោកគ្រូអានឲ្យមើលតើនាងឆ្នាំអីដែរ អូននាងសួរច័ន្ទច័ន្ទគេដឹងស្រាប់ហើយ jej ច័ន្ទក៏ឆ្លើយឡើងថាខ្ញុំចាំហើយនឹងធូរអាម៉េចយើងលមុំលៀគេទៅវិញហើយដឹងចាថាហើយស្ត្រីធាត់និងស្គមក៏លើកដៃសំពះលា jej នួនប្រងនឹងចុះទៅនាងថិនដែរអំបញ្ញមិញມັນបាននិយាយថាអ្វីសោះក៏និជ័យទៅកាន់នាងធូរថា អឺកូននឹងត្រូវហើយសំនឹងអាសតវាមកជាពេញចិត្តហើយបើបានគ្នាជាប្ដីប្រពន្ធទៅណាអាសតវាលែកដៃជុះពីះវាពីះកាលទៀតហើយបើទៅនោះនាងធោដែរនឹងភ័យក្រែងជានួនគាត់លឺសំដីនេះនាំឲ្យខូចកាផ្សេងផ្សេងនោះក៏នេជ័យបន្តទាំងខ្នាញ់ថាអូយនេះមានកាធិនហោកមកគ្នាໃຫយចឹងហាតែខណៈនោះ Jainoun ដែលមានប្រលឹងអត់បែតនៅលើអាកាសມັນបានជាចាប់ចិត្តស្ដាប់សំដីលើក្រ ாய் នេះទេបាទប្រសិនជាគាត់កុំរវល់តែអរហុះពេកប្រហែលជាត្រជាគាត់នៅចំហខ្លះហើយប្រហែលជាគាត់មានសង្ស័យកើតនិងសើបសួរដល់កិរិយាមេជានចៅណៃសូតពំខានឡាយហើយប្រហែលជាគ្មានរឿងនេះនិទានទៅទៀតឡើយលោកលូសូលានបើកទៅផុតហើយ នាងវិធីវិក៏ចេញមកសួរម្ដាយថាអើម៉េចណ៎ណ៎នឹងមើលតាស្រីអ្នកមានស្រុកព្រៃតែម្ដងហើយចំណាស់ប៉ុណ្ណឹងហើយនៅតាស្លឹកខៀនពណ៌ពាក់មីសរ៉បគីឡូមនុស្សមានសម្បត្តិយ៉ាងនេះខ្ញុំអត់ចង់ជួមុខទេໃຈនួនតែស្មារតីនៅតែរវល់តែត្រេកអរនោះក៏មិនបានលឺពាក្យកូនចោចាទេកតស្ដាប់ចាប់បានតែចំកូនទុយសម្ដី កួតសម្លាំងមុខកូនកွန်2កួតធ្វើហឹហឹប៉ុណ្ណោះក៏ដែរចាញ់តែប៉ើងប៉ើងប៉ើងសូជួងអ្នកចាំទ្វារវិទ្យាល័យប្រកាសប្រាប់អ្នកផងថាម៉ោង9និង15នាទីជាប់ហើយអនុរយៈតែដៃ phongphong លាន់រំពងដើម្បីឲ្យពពុះយុវជនដឹងច្បាស់ថាជីវពេលត្រូវទម្លាក់មុងដេករៀងរៀងខ្លួនសັບអ៊ូអໍអំបាញ់មិញក៏រងាប់ស្ងាត់ស្ងៀមម្ដងបន្តិច នៃសត្វតែសម្លេងខ្습ខ្សៀវលឺសូខ្សោផាតស្លឹកឈើនឹងមាត់មៀមយំម្ដងម្ដងគេពលលុតអកិស្នីទាំងអស់ຕົកតែដួងមួយដែលផ្សួរបន្តោងលើក្បាលដំណេញនៃអនុរយៈបុនធឿនដែលមានក្រែនៅចុងម្ខាងនៃលវេញនោះបានក្រោបក្លាងស្រវារុកទៀននឹងឈើគូមកអញហើយឬហបបៅអែលដែលផ្សួរលើក្បាលដំណេញយកឫកថតដែលនាងវិធាវីបានឲ្យមក ការដែលជួបគ្នានៅក្រោមដ ाम ស្វាយមកសំឡឹងមើលមួយសន្ទុះតើបទីញសម្បត់មួយច្បាប់ដែលសរសេរនៅលើក្រដាស់ពីសំឡឹងពេញទៅដោយអក្សរល្អិតៗអក្សរានេះមានសក្តិដូចថាជួនដំណឹងរបស់គូជីវិនខ្ញុំមានចិត្តមម័យគិតមកបងមិនមានដាច់មួយវេលាឡើយខ្ញុំដែលនៅឯនេះតែងនឹកថាពេលថ្មាននេះសំបងចូលរៀន ឯត្ម័នសម្បងនិជ័យកំសាសនឹងពួកម៉ាកព្រោះຕົកចំបែកចេះតែងុំនៅក្នុងទ្រូងមិនដឹងតែនិជ័យប្រាប់ណានាឡើយពីដើមខ្ញុំមានរូបពឹងច្រានទៅលើសិភ័យដែលបានបលាយបន្លប់ក្នុងវល់បានខ្លះអីឡែងនេះចេះតែសោកសៅអានសិភ័យក៏មិនបានល្ហៃក្នុងចិត្តដែរដូច្នេះខ្ញុំខំបន់ស្រន់អស់ទាំងទេវតាឲ្យជួយជ្រុំជ្រែង អោយបងរៀនសូត្របានប្រកបដោយសេចក្តីប្រាថ្នាដោយខ្ញុំសព្វថ្ងៃនេះមានរំភើបទៅលើបងមួយតែប៉ុណ្ណោះបងខ្ញុំដឹងថាចិត្តបងមានសេចក្តីស្នេហាដល់អូនជាទីបំផនហេតុនេះខ្ញុំសូមគំអុយបងមានកាសតក់ស្លន់និងដំណឹងដែលបានពរនារីខាងក្រោមនេះអិច្ចសារអោយបងខំប្រឹងស្មារតីតែខាងរៀនសូត្រទៅចោះជនដតីមានចេះផ្លិចពាក្យសន្យាចំណាយខ្ញុំមិនដូចនេះទេ ខ្ញុំមានតែពាក្យមួយប៉ុណ្ណោះមិនចេះព្រួលប្រែឡើយបងជាច្រើនថ្ងៃមកហើយខ្ញុំបានសង្កេតឃើញគារិយាម្ដាយខ្ញុំប្លែកពីសពដងទឹកមុខគាត់ចិត្តតែញញឹមញញែមហើយថែមទាំងមានវិចេសមកកាន់ខ្ញុំថាកូនឯងនេះចាំជិះមានវិស្នាហើយគាត់និយាយតែប៉ុណ្ណោះខ្ញុំដេញដាល់ស៊ូគាត់យ៉ាងណាក៏គាត់នៅតែស្ងៀមធ្វើប្រងៃអាយចិត្តភ័យវិញដូចបងជ្រាបស្រាប់ហើយ គាត់មានសេចក្តីស្រឡាញ់បងអើយនឹងខ្ញុំដូចជាបត់ចេញពីផ្ទៃរបស់កូនມັນដឹងជាហេតុដូចម្ដេចបានជាគាត់មកចេះតែស្រពោនមិនសប្បាយសោះកិរិយានឹងຕົកមុខខុសពីគ្នាពេញជន្ទាំងពីរនេះដែលមានចិត្តស្រឡាញ់ខ្ញុំដូចគ្នានេះនាំឲ្យខ្ញុំកឹកអោយសានកិនខ្វល់អោយសានខ្វល់ស្រាប់តែម្សិលមិញនេះអោបងអើយខ្ញុំទៅនឹងផ្ជាខ្លួន បងកុងស្គតថកែណៃសានដែលជាអ្នកមានធំមួយនៅក្នុងបាត់ដបងនេះទេប្រពន្ធណៃសាននេះឈ្មោះថងអ្នកតាំងពីនេះគេមានកូនកំលោះមួយឈ្មោះណៃស៊ុនមនុស្សកំលោះនេះហើយដែលម៉ែផៃបានប្រាប់ខ្ញុំថាជាអ្នកដែលដេញតាមើលខ្ញុំហើយធ្វើរឹកងងុលជ្រើមម្លិលខ្ញុំនៅឱកាសដែលខ្ញុំទៅមើលបនព្រះសំលោកគ្រូចាស់អធិការវត្តដំរីសជាមួយនឹងបងប្អូនចិត្តខាងអើខ្នាញ់អ៊ុយសានខ្នាញ់ពេង ពេលមកសាលមិននេះមិញធោគេបោះឡានមកបញ្ឆោនមកផ្ទះហើយមានចាស់ទុំជាច្រានអ្នកលើកផ្លែឈើចំណៃចំណងសម្ពុតប្រែផាមួងហូលចរបាំដងហាយគ្នាឡាងមកលើកផ្ទះវត្ថុទាំងនោះជាចំនួនយកមកភ្ជាប់ពាក្យដឹងដល់ខ្ញុំតាមដើមមកផៃក៏ប្រាប់ខ្ញុំនោះម៉ែខ្ញុំនៅខាងប្រុសបានដាច់ស្រាញ់ថាផ្សំភគមខ្ញុំឲ្យទៅចៅណៃស៊ុននៅខែពិសាខាងមុខនេះឲ្យអោម៉ែអើយម៉ែ មិនឃើញតើទ្របសំបានមិនមិនឃើញលក្ខណៈមនុស្សឬក៏មិនស្នាចិត្តកូនផងបាក់បានតុងឬសោកយ៉ាងណាកូននៅលើរូបកូនទាំងអស់តែណ៎បងខំរៀនសូត្រចាគុំអោយប្រួយរន្ធត់អ வை ទោះបីយ៉ាងណាក៏ដោយមុខជាចៅណៃសនមិនបានជួបប្រសពនឹងអូនតេក្នុងជីវិតនេះនៅទីបំផុតនេះ អូនសូមឲ្យបងទៅទទួលសេចក្តីរលឹងយ៉ាងធ្ងន់របស់អូនផងវិធាវីសម្បត្តិនេះបនធឿនបានអាណិតជាច្រានចាំតែដូចជានៅមិនស្កប់ស្កល់សោះកំឡោះនេះអ្នកស្រណោះនាងវិធាវី pun ប្រមាណដេកសង្ចឹងមួយសន្ទុះក៏ក្រោកយកដងប៉ាកាដែលមានទឹកខ្មៅចាញ់ឯងមកត្រៀលសរសេរសម្បត្តិតបមានសេចក្តីដូចខាងក្រោមនេះ ក្រុងភ្នំពេញថ្ងៃទី15យ៉ាងរីយេ1933អូនសេចក្តីស្រឡាញ់របស់បងបណ្ដាស់ឲ្យបងមិនចង់ឲ្យអូននាងមានសេចក្តីព្រួយដោយសារបងសោះឡើយបងធ្លាក់ក្រហើយលុះបងចាញ់ធ្វើការទៅក៏មិនសង្ឃឹមថាបានប្រាក់ខែប៉ុន្មានដែរហេតុនេះ នាងក៏មានប្រទូសរាយទៅតឹងចិត្តម្ដាយនាងដូច្នោះឲ្យសោះគាត់ជាមនុស្សចាស់បើគាត់ធ្វើការអ្វីຫນຶ່ງຫນຶ່ງសឹងតែមើលដំណើរការនោះបានធ្លុះវែងឆ្ងាយចូលនាងព្រមទទួលយកគូស្រករដែលគាត់ទុកដាក់ឲ្យកុំប្រកែកឡើយណៃសອດដល់គេចាស់ដៃចាស់ជើងទៅមុខជាបានពាណិជ្ជកម្មមួយយ៉ាងធំនៅប្រទេសកម្ពុជា ចំណេះគេក៏មានសម្បត្តិគេក៏មានដែលជាលក្ខណៈមួយអាចនាំឲ្យអូនបានសុកសំរានទៅថ្ងៃក្រោយកុំអូនប្រកាន់ខឹងនឹងកិរិយាมันកបបីនៃកំឡោះនេះខុសម្ដងឆ្គងម្ដងគួរបំភ្លេចចោលទៅចំណាយបងវិញបងនៅជាប់ស្រឡាញ់អូនពេញដោយពីដើមតែសុំឲ្យនាងទុកបងដូចបងបង្កើទឹកចោ បងក៏ទទួលព្រមដែរសសេះចាប់ហើយបុនធឿនក៏បတ်សម្បត់ច្រកស្រោមួយនៅលើស្រំនោះមានចាស់សក្តិថាសុំឲ្យនាងសុផាន់ជាប្អូនលីឡុងជូនសម្បត់នេះឲ្យនាងវិធាវីឲ្យបានផ្ទាល់ដៃទៀនដែរបុនធឿនអុចបំភ្លឺនៅសាលឆេះពុប្រឹមពុប្រឹមលុះដល់គល់ហើយក៏រលត់ឯងទៅ បុនធឿនទៀញភួយយកមកលៀនដណ្ដំហើយដកដង្ហើមធំដែលជាសំលេងនៃជំងឺអួលផ្សាក្នុងទ្រូងតែម្ដងឯងកណ្ដាលចំណោមនៃពួកម៉ាក់ដែលដេកលក់ជាសុកសាណព្រះសូរិយារះទន្ទែងចាំងចង់ដងល័យដែលមានវិជោមកបន្ទុនយល់ជាទៅมองអ្នកផងទាំងឡាយដើហោហែចុះឡើងពីពេញដៃនួននឹងម៉ែផៃស្លៀកពាក់ស្អាតបាត នោមនាងវិធាវីដែលមានសាច់ស្លាំងហើយដណ្ដប់ក្រមាដើរលយទឹកឆ្លងស្ទឹងទៅផ្សាស្ទឹងសង្កែនៅរដូវប្រាំងតែងរិញស្រកស្ទើអស់នៅសល់តែខ្សែទឹកតូចតឿនតាមប្រឡោះកូនកខ្វាច់ដោះឡើងក្នុងផ្ទៃនៃផ្លូវទឹកដោយសារក្រងបាត់ដំងមិនសូវសម្បូរដោយស្ពាននិងដោយសារទឹកវិរៈពេករោគប្រាទូកដលមិនកើត មហាជនតែងនាំគ្នាលួតសម្ពុតលុយឆ្លងកាត់តៃពីត្រៃមកខាងទៅត្រៃមកខាងទៀតគ្រានោះមានឈ្មោះម녀លីវ៉ាលីសរស្បែកមួយធំនៅលើស្មាឆ្វេងនិងយួរកូនវ៉ាលីតូចមួយនៅដៃស្ដាំដើរតាមក្រោយស្រ្តីទាំងបីប្រាននាងវិធិវីខំប្រឹងទប់ខ្លួនកំឲ្យដួលដោយកំពឡាំងទឹកហូរច្រានដំណើរនាងក៏ thing ធងត្រេតត្រូនមិនដូចជាជនដែលលុយទឹកជាមួយនាងដែលមានអាយុច្រើនជាងនាងនោះឡើយ មុខស្លេកស្លាំងនឹងដំណើរបែបនេះជាហេតុចង់អល់ឲ្យឃើញថានាងមានសុខភាពមិនមមំទាំទេកាលបបបានដល់ផ្សារវិលហើយជ័យនួនក៏ដំរងទៅចំណតឡាននៅសៀមរាបលោកបានតរថ្លៃរួយគាត់ក៏បង្គាប់ឲ្យកូនគាត់និងម៉ែផៃឡើងជិះលើរទុននោះលោកក៏ប្រាប់ឲ្យគូលីឡានម្នាក់លើកវ៉ាលីទាំងពីររៀបដាក់ទៅលើដំបូរទុនឲ្យបានស្រួលបួលឲ្យគាត់រួយ តើគាត់ដែលទៅរកទិញមហូបចំណីយកទៅទុកអាស្រ័យតាមផ្លូវគាត់ទិញនំប៉័ងបាន២ហើយខំជ្រៀបជ្រែកបំងតទៅទិញសាច់ក្រក់ចំហុយទៀនស្រាប់តែលឺមកគេស្រែកសួរថាអូយីចាន់តានេះចេតនាមកណាបានជាទិញឲ្យវ៉ាន់ច្រានយ៉ាងនេះដៃនួនគាត់ងើបមើលឡើងឃើញធោគាត់ក៏ញញឹមហើយឆ្លើយថា អូចាននាងខ្ញុំជូនកូនខ្ញុំទៅស៊ីម្រៀបអឺបាយយ៉ាងនេះចាំអោយគេបើកឡានតូចខ្ញុំជូនទៅកុំជិះឡានឈ្នួលធ្វើអីវាពិបាកណាស់ណាអូណ៎ហើយនាងខ្ញុំទិញកន្លែងស្រាច់ទៅហើយកុំអោយនាងព្រួយអីអូមានតកើតអីចាឡានខ្ញុំទំនេរសោះគិតថាយើងទៅដើរលេងជាមួយគ្នាទៅណា ចិត្តយីនួនចង់ទទួលអាការៈគួសសម្នៅដន្លងគាត់ពុនពេងតែគាត់នៅខ្លាចទោះចិត្តកូនគាត់គាត់ក៏នៅស្ងៀមបន្តឲ្យលោកដៃទៅរើសសាច់ក្រឲ្យចិនថ្លឹងចំនួនកន្លះនាលឯនាងធោទៅឈរចាំមើលលោកឃើញយីនួនតិញរួចហើយក៏ចែករៅសួរថែមទៀតអហ៎ចុះឯណាគួយចា៎អូវានៅចាំអាឡានអីណោះ បានចឹងខ្ញុំចង់ទៅជួបក្មួយមកផ្លេតថាហើយស្ត្រីតាំងពីនេះក៏នាំគ្នាដើរតម្រង់ទៅឡានឆ្នួលជីក្មួយឯងទៅលេងសៀមរៀបអីហ្នឹងហ៎នាងវិទ្យាវិដែរភ្នែករវល់សម្លឹងផ្លឹកទៅឆ្ងាយលុះលឺសំដែងនេះហើយក៏ភញាក់ខ្លួនប្រើតនាងងាកមុខមកឃើញនាងធោភាក់នាងដែរពីមុនស្លាំងសໍដោយទេឯងក៏ប្រែជាក្រហមទៅភ្លាម ដោយសក្តីក្តៅក្រហាយតាំងតៃពីនាងដឹងខ្លួនថាម្ដាយនាងលើកឲ្យទៅជិ꼽ប្រសារនាងធូកាណាមមកនោះនាងចេះតែទោមនីងដើរនិតមិនបានបាយទឹកអ្វីក៏ឡើងជាប្រហានអិតអស់ជារួនាងដែលមិនហ៊ាននឹកខឹងនឹងមេដាក៏បងវល់សក្តីក្រោតនេះដាក់ទៅលើគ្រួសារដែលប្រាថ្នាចង់បាននាងជិ꼽ប្រសារវិញយាយនួនខើញកូនគាត់ចេះតែមុខស្រពោន ហើយស្គមថយកំឡុងទៅថយកំឡុងទៅដូច្នេះក៏កត់ឃើញថានាំកូន꽌តទៅលេងរមហស្សិនដោយយល់ថាការទស្សនាបូរណនឋានទាំងពួងដែលស្ថិតនៅក្នុងខេត្តសៀមរាមនឹងអាចនាំឲ្យកូន꽌តត្រេកត្រអាលសប្បាយមានសាច់មានឈាមឡើងនិងអាចរៀបការឲ្យទាន់ខែពិសាកខាងមុខនាងវិធាវីដែលឆ្វេងយល់គំនិតកំបាំងម្ដាយខ្លួនដូច្នេះក៏រត់តែខ្នងខ្នាញ់តែមិនចាញ់ស្ដីថាអ្វីឡើយ លោះលើសំដីនាងធោមកប្រឡោមសួរទៀតសឹកใดក្រោតពីរោតទាំងប៉ុមក៏ដាល់ពុះពៀឡើងពេញទាំងត្រូងតែដោយនាងជាអ្នកមានពុច្ពងនាងក៏ខំតប់សង្កត់ហើយឆ្លើយតបដោយសម្លេងនៅញ័របន្តិចចាម៉េម៉ែគាត់នាំខ្ញុំទៅលេងអង្គយីឲ្យចុះក្មួយកើតអីបានជាស្គមស្លេកស្លាំងយ៉ាងនេះ ម mâ... mâ.. mâ.. ៉ាក់ៗកុំជីកឡានឈ្នួលអីណាចាំមីងឲ្យគេទៅយកឡានមីងមកតាមមួយរំពេចដល់ភ្លាមហើយអឺអកុសលណាឲ្យមីងតែកុំឲ្យមីងប្រួយបរំលាយមកយ៉ាងទៀតខ្លួនខ្ញុំនេះມັນមានរោគអវ័យនោះទេនាងធូររៀបនឹងຫາមាត់ឆ្លោយទៅហើយប៉ុន្តែជូនជីបែនោះមានមโนកេតៈមួយចម្លែកຫາមកប៉ះសតិគាត់គាត់ក៏ឈប់នៅស្ងៀមទៅវិញ moi santu khrai mawk nieng tho ko lia nea damna teang nu hay ko dae cheing tey lan rut lueun rut lueun kat vie srae dae mien cheing chang chop nou dai nieng vi thevi dae mien mdaai nieng nang mae phai ong kui om song khang nieng khom koich kon rokechian chu phnom nang tesapheap teang puong dae kom dae pree atet ro dai prang kom teich che phang thuli meu yu te nieng roy phnae នាងក៏ដាក់មុខសិញចឹងសញ្ជប់ខ្យល់លឿនរត់បក់បោកសក់នាងយោលរវឹងរវឹងឱគូសងសាថ្លាមប្រមាណកម្មអ្វីមកកាន់ឲ្យព្រាត់ខ្ចាយ២ថ្ងៃនេះទៅបែកចេញឆ្ងាយឱស្ដាយអើយស្ដាយស្ដាយស្ដាយខ្លួនខ្មែងម៉ែអើយមានសិលនៅពេញខ្លួនម្តេចឲ្យកូនខ្លួនសោកសងរែង បដិខ្ហ៊ានបដិកូន២គូប្រេងវងវែងនេះព្រោះតែក្តីលោភពាកាកបដានាងបានអានឃើញក្នុងសៀវភៅមួយក៏នៅថតជាប់ក្នុងចិត្តនាងលុះនាងត្រូវរងទុក្ខប្រកបគ្នានឹងលក្ខណៈពាក្យនេះទំនុកក្លងក៏រោលជ្រោះចេញមកដោយឯងឯងតាំងតែពីនាងដឹងខ្លួនថាម្ដាយនាងលើកឲ្យតែចៅណៃសតកាលណាមក មកមកនាងក៏ចេះតែក្រៀមក្រំអព្រះស្មីបុផាទាំងពួងដែលរីកស្គុសស្គីជាលំអធម្មជាតិបើត្រូវកំដៅព្រះអតិនឬមានមលបអវ័យមកគ្រប់ដណ្ដប់តែងនឹងស្រពូនរស់រយចាលត្របករៀងនៅលើផ្កសធាយ៉ាងណាមិញនារីដែលមានរូបឆោមលោមពណ៌ដែលជាលំអនៃមនុស្សធម៌កាលណាមានអកាអកុសលមកបិទបៀន ក៏ស្ងតតែធ្លាក់ទៅក្នុងសភិវៈចង្រៃនោះដោយគ្នាដែរនាងវិធាវីកឹតដល់ពាក្យដែលបានសន្យាកឹតដល់សេចក្តីស្នេហារបស់នាងកឹតដល់រឿងរ៉ាវសៀភៅប្រឡំលោកដែលនាងធ្លាប់បានอ่านខ្លះក្នុងអសរសាស្ត្រសៀមកឹតដល់បុណ្យធุนដែលនាងធ្លាប់ដឹងចិត្តដឹងថ្លើមកឹតមកមីសបគ្រប់តែនាងសោកសាន់ចំបែងក្នុងចិត្ត នាងយល់ម្ដងថាត្រូវជម្រាបម្ដាយនាងពីការមិនចោះចិត្តនឹងនាងធូព្រោះថាស្ត្រីនេះជាអ្នកវីកំពស់ដោយអាចសម្បាននិងពីដំណើរស្អប់ឈ្មោះណៃស៊ុនដែលជាកំលោះប្រហើនស្រវឹងដោយធនធានមិនមានចិត្តមេត្តាករណាដល់អ្នកទូចទៀប lain នាងគិតពន្យល់ម្ដាយនាងថាឈ្មោះណៃស៊ុនចង់បាននាងជាភរិយានេះដោយប្រាថ្នាត្រេកនឹងលំអងរូបនាងប៉ុណ្ណោះ តែបើការណានៅพบប្រ sob គ្នាយូទេនាងនឹងមានកូនចៅឯរូបរាងក៏អនទ្រត់ទ្រោមទៅដែរឈ្មោះនេះក៏នឹងលះបង់ចោលនាងហើយនាងនឹងលុះនៅក្នុងសិកដីតោកចាក់ពុំខានតាមពីអ្នកផងគេនិយាយថាឈ្មោះណៃសឺតមានចំណូលនិងបរិទិកម្មណាស់ហើយថែមទាំងធ្វើឲ្យនារីម្នេញមានគររួចហើយឈ្មោះណៃសឺតក៏បោះប្រកាស បន្តិចបន្តួចចោលស្រ្តីនោះគ្មានទំនួលដោយកែបរិភពគុយទាវឬកាហ្វេហើយចែងប្រាក់ឲ្យទៅអ្នកលក់ចាំងនេះឯងនឹកហើយនាងខ្សឹកខ្សួលតែនឹងหาหมอดជម្រាបម adai នាងតាមយបល់នេះមិនរួចដោយនាងជាយុវតីមួយស្រកុតស្រគំផ្ល្អ pon លយកិរិយាមីជាតតាមលំអាននៃទំនៀមបុរាណចាស់ទុំจีนិកនាងមានសក្តិអ៊ីនខ្មាស់ច្រើន มันហ៊ានចោចចារពីសក្តិសិទ្ធិស្នហាស្មោះឡាយប្រការមួយទៀតនាងគិតឃើញថាសម័យនេះហួសឱកាសទៅហើយទោះនាងប្រកែករឹងរូសដោយម្តេចក៏មុខតែយាយនួនគាត់ប្រែសម្ដីថាទេវិញមិនបានឡើយខែពិសានៅតែមួយខែទៀតទេនឹកឃើញថាពេលអពីពីពីកិច្ចនៅក្ដីដូច្នេះនាងក៏ព្រឺព្រួញហើយសូមបួងសួងទេវតា ឲ្យជួយយងសិកដីស្នេហានាងឲ្យផុតពីគ្រោះធម៌នេះសៀមរៀបជាកូនក្រង់មួយស្អាតញョញឹមលំអដោយថ្ណល់ដែលមានរុក្ខជាតិចាល់មលប់ទៅលើត្រឈឹងត្រឆៃនិងដោយកូនស្ទឹងតូចមួយដែលមានទឹកថ្លាវងហោមមកបងវលរហ័នធ្វើឲ្យលឺសំឡេងធ្ងោយ៉ាងស្រងេះស្រងោចអ្នកដំណើរណាក៏តែងប្រតិបត្តិស្រឡាញ់ទីប្រជុំជំន្នីនៅសាយយនកាល រតនបាក់ចូលក្នុងក្រុងសៀមរាបហើយទៅឈប់ចតនៅត្រង់ផ្សារវិលអ្នកដំណើរទាំងពួងក៏ប្រញាប់ប្រញាល់ចុះពីលើឡានម្នីម្នីរកអីវ៉ាន់រៀងរៀងខ្លួននិយាយនួនក៏ឈរនៅចិញ្ចាំធ្នល់ហើយរំភៃរកមើលឆ្វេងស្ដាំខណៈនោះមានបរមម្នាក់ជាកណ្ដាលមនុស្សពេលអើទេឯកសស្លៀកខោឡាញ់ខ្មៅដើរចូលមាត់ចិត្តគាត់ហើយលើកដៃសំពះ ខ្ញុំជម្រាបសួរចៃយាយនួនគាត់ដាក់ភ្នែកមកចាំហើយនិយាយថាអូបែងជុនទេនេះអ្ហែងខំសម្លងរោគមើលចៃឯណាអីវ៉ាន់ចៃខ្លះខ្ញុំនឹងអាលឲ្យគេជញ្ជួនដាក់រមក់ទៅអូយបែងជុនអើយខ្ញុំគ្មានអីទេប្រុសបន្តណារោគស្អីស្អីក្រនជាបញ្ញើក៏មិនបានផងអ្ហាចាំភ ्यास ស្អីចៃ តែអញ្ជើញមកលេងខ្ញុំនឹងណាគឺអស់ហត់ទៅហើយអេអ្វីឯងសំពះស៊ូមីកញ្ញានេះលើហើយក៏លើកដៃសំពះជម្រាបសួរទៅលោកបេងជនលូអ្នកធិរមោបានជញ្ជូនវ៉ាលីទាំងពីរដាក់ស្រាច់បាច់ហើយយ័យនួននាងវិធិវីព្រមទាំងម៉ែផៃនាំគ្នាឡើងជិះក្នុងจีนឯលោកបេងជនឯឈ្មោះបេងជនក៏ឡើងជិះប៊ីស៊ីក្លែអមរមោ ហើយនិយាយសួរសោកទុកតាមធម្មតាតែឈ្មោះបេងជននេះជាអ្នកមាន thon thien មួយក្រនបាននៅក្នុងខេតសៀមរាបក៏ធ្លាប់នៅធ្វើចំនួនស្រីឯបាត់ដំបងហើយតែមានពឹងពែកគ្នាទៅមកនឹងក្មោចឪពុកនាងវិធាវីឯមេត្រីភិមក៏កើតឡើងរវាងគ្រួសារទាំងពីរនាំឲ្យរាប់អានគ្នាទៅវិញទៅមកយ៉ាងស្និទ្ធ ហេតុដែលបੰដាលឲ្យយាយនួនគាត់ដាច់ស្រាច់នាំកូនគាត់មកកំសានអង្គរនេះពីព្រោះតែក្តឹកឃើញដល់បេងជុនបំណោះឯងមុនពេលដែលគាត់ចេញដំណើរមួយថ្ងៃនោះគាត់បានពឹងអ្នកចិត្តខាងម្នាក់ឲ្យវាខ្សែលួសមកប្រាប់ឈ្មោះបេងជុនដើម្បីកំណត់ពីថ្ងៃនឹងពេលដែលគាត់ចេញពីបាត់ដំបងមកសៀមរាបផ្ទះបេងជុនសង់នៅត្រើយខាងឆ្វេងដែលមានដើមចម្ប៉ាធំធំដុសបាំងពីមុខ ក្នុងរបងដែលធ្វើអំពីឥដ្ឋនៅប្របថ្នល់នោះមានចោះជាខ្លោងទ្វារធំមួយវិចិត្រទៅដោយផ្កាកុលាបដែលរីកស្រស់បំប្រងនៅប្របផ្ទះធំរទយន្តជិះលេងមួយជ្រោះក្នុងរោងដែលមានជញ្ជាំងថ្មដំបូលប្រក់ក្បឿងនៅមាត់គំពងចំមុខលានផ្ទះកង់រหัสមួយវិលគ្មានស្រាក់ស្រានហើយចាក់ទឹកពីបំពង់ទៅក្នុងទីមួយ ដែលសម្រាប់បង្ហូរទៅស្រោចរុក្ខជាតិក្នុងភូមិឋាននាងវិធិវីកាបដល់គេហថាននេះឲ្យក៏ហាក់ដូចជាមានអាកាសត្រជាក់មករុំស្រោបកាយនាងព្រោះផ្ទះនេះស្រឡះលវឹងលវើយឲ្យមានទឹកទូធ្វើសុទ្ធពីបេងចាស់មានរបៀបសំអត់មានទាស់ភ្នែកនៅលើក្តារកំរាមធ្វើពីក្រកាស់រលីងថ្លាដោយកញ្ចាស់ នាងសុចត្រាភរជាបិញ្ញជនជាស្រ្តីមួយមានអាយុជាង30ឆ្នាំហើយតែដោយនាងមិនដែលមានបុត្រនោះរូបនាងក៏នៅស្រស់ចម្រះដោយព្រមអាចារីសុទ្ធវិស័យកាលបើឃើញអ្នកដំណើរទៅដល់ហើយនាងក៏ស្ទុះមកទទួលដោយសាទរហើយនាំនាងពិធីវីនិងជំនួនទៅបញ្ហាយបន្ទុំដែលបម្រុងទុកជូនដើម្បីឲ្យយ័យផៃគាត់យកឯវ័នទៅទុកដាក់ រួចហើយនាងសុចិត្រាក៏អញ្ជើញអ្នកដំណើរទាំងពីរទៅងូតទឹកក្នុងបន្ទប់ជម្រះកាយទឹកត្រជាក់ដែលហូរស្រាប់រៀងកាយនឹងវិធិវីបានធ្វើឲ្យនាងមានកម្លាំងพร้อมទាំងយកសក្តិដូចរមហើយក្នុងចិនមករំលប់មន្តិលសៅម៉ងបានជាច្រើនភិកផងដូច្នោះហើយនាងក៏ទទួលដល់ញញឹមញញែមសក្តិអញ្ជើញនៃស្ត្រីម្ចាស់ផ្ទះឲ្យទៅលេងក្នុងសួនច្បារ នាងសុចត្រាការលបបានគយគុនរូបរាងនឹងកិរិយាសរគត់ស្រគុំនៃនាងវិធិវិហើយក៏មានចិន្តាចាប់ស្រឡាញ់ហាក់ដូចជាប្អូនរួមផ្ទៃតែមួយនារីទាំងពីរអ្នកនេះត្រាច់កំសាន្តតាមប្រលោះគុំផ្កាហើយសម្ដីដែលនិជ័យរកគ្នាទូទោអន្តេតរស្ដ្រចរលោកចរឡំនិងស័ត្ននៃភូមិរីដែលហើត្រាំសុគុនមាលីនាងចោះចែចោះចែ ដ ᅡ តាមផ្លើខ្សាច់ដែលមានស្មៅបៃតងនិងផ្កាក្រពัวអមសង្ខាងនារីនាងលីលាលីលាទឹកមុខញញឹមពព្រៃកណ្ដាលទេស្សភាពមួយល្អអត់ខ xious ជួនប្រទេសនឹងជើងម៉ាវែងដែលជ្រកក្រំមលប់ចម្ប៉ាមួយធំស្ត្រីទាំងពីរនាក់ក៏នាំគ្នាអង្គុយប្រឡឹងអណ្ដែតដងទៅឆ្ងាយឯនេត្រាកុលគុណមើលរហ័តទាំងដែលវេលញើមញើម ហើយធងពំនោមិនចេះខ្ជិលឡើយវិញ្ញាណនាងវិធិវីក៏ផ្លឹកស្លុងទៅក្នុងសកលមួយថ្មីឯសក្តិដីអួលក្តៅទាំងប៉ុមមិនក៏ផាត់ចរានបានឆ្ងាយមួយគ្រាដែរប៉ុន្តែដោយហេតុសក្តិដីសោកសម្រាប់នៃមនុស្សលោកមិនដែរធ្ធេនៅយូរបានសំលេងបែងជន់ដែរនិជិតថាចៃខ្ញុំស្ដាយណាស់កុំតាឡានខ្ញុំវិខោច គុំអីបាក់ជូនចាយមើលប្រសាទលេងសប្បាយដូច្នេះក៏មកកាត់ចិញ្ច្រាមការផ្លេចផ្លៀងស្មារតីនៃនារីនោះអត់តៃនាងវិធាវីដោះពីយុលសាប់ទាំងភ្នែកបាក់នេះហើយក៏សំលឹងមើលទៅឃើញជ័យនុននឹងបរោះម្ចាស់ផ្ទះដ่าត្រង់មងជ័យនុនក៏តបទៅបេងជុនវិញថាអូមិនអីទេជួលតែរទេសេះមួយបានហើយ មិនស្រួលសោះចែអើយណឲ្យចោះស្អែកនេះចែអញ្ជើញរទេសសេះមើលវងតូចសិនចោះហើយចំណែកខ្ញុំខ្ញុំនឹងទៅខំធ្វើឡានឲ្យរួចព័ន្ធខានស្អែកនេះដើម្បីជួនចែមើលខាងវងធំមើលបន្ទាយស្រីហើយប្រសិនបើជិះមានពេលយើងទៅដល់ភ្នំកូនឡែនតែម្ដងនៅក្នុងប្រៃដែលដោះពាត់បុរាណប្រាសាទនានាមានរបស់២យ៉ាងដែលនាំបង្កើតឌួងចិត្តទេស្ចោ ឲ្យរឹងរិតតែសង្កេះសង្អោចខ្លោចផ្សាដោយសេចក្តីស្ដាយអាឡ័យដល់គេស្នាដៃនៃបុព្វបារៈខ្មែរវត្ថុនេះហាក់ដូចជាខចោលប្រលឹងនិងសំលេងនៃប្រវត្តិមិត្តភូមិយើងពេលរុស្ស៊ីនវេលាដែលព្រះសូរិយាកំពុងដុតចំហុយអស់ទាំងធម្មជាតិនរីកណ្ដឹងយំទម្លាក់សំលេងពីចុងស្រឡៃឬចុងឈើទ iel ដែលខ្ពស់ត្រដែតក្នុងអាកាស សັບសោរដន្ត្រីចំណែកនេះជ្រាបចូលសັບសាររៀបកាយឲ្យមករុំស្រោបបេះដូងនាំឲ្យអ្នកដំណើរទាំងពួងយងចិត្តអាសូរដល់ស្រុកកំណើតដែលធ្លាប់គំតកើននៅខែចើតនឹងពិសាតាមផ្លូវពីក្រុងសៀមរាបទៅអង្គរផ្ការរំដួលបញ្ចិញរំភើយពីដាវក្រអូបឈ្ងុយបើជូនជាមានវិជោបប ක් បន្តិចបន្តិចផងអ្នកដែលដាយកអាកាសពេលល្ងាចតាមថ្នល់នេះ នឹងមានចិត្តរស្សាបរសាយអណ្ដែតអណ្ដងប្រហែលនឹងលွမ်းមត ्ठा ទោះជាឋានតុសិនក៏មិនសប្បាយជាជាងនេះដែរមើតៃអោក្លិនរំដួលអោសំលេងរៃកំឡាំងនេះដូចជា тып អសន្នដែលអាចចូលមកក្រុមសាយសិកដីសោកសង្រែងមួយពេលបាននៅពេលរុស iel រតេសេះមួយបោះចូលតាមคลองទ្វារខាងកានមកក្នុងកំផែងនគរធំ ត្រចៀកប្រងស្ដាប់ភ្នែកប្រងមេនាងវិធាវីអង្គុយអែបនឹងមេដាដែលនិជ័យចិត្តចាចនឹងនាងសុចត្រាគ្មានឈប់មត់លាយនាងស្រីក្រមុំគិតក្នុងចិត្តថាអោបពីបរណកានមលសសម្មានមនុស្សអ៊ូអาะកកមកដេចលាយអីឡេក៏វល់តែជាព្រៃលវិអរលេងមកគូឲ្យសរណោះពេង នៅក្នុងពេលដែលចិត្តនាងកំពុងតែលឡោញទៅក្នុងអតីតសម័យនៅមាតុភូមិដូចនេះស្រាប់តែរតេសេះឈប់ងក់ហើយលឺនាងសុចត្រានិជ័យមកកាន់នាងថាអ៎មកគួយយើងចាំមើលប្រាសាទបាយ័នសិនតែនាងវិធាវីរៀបខ្លួននឹងចោះតតួលងាកមុខមើលទៅមកខាងធ្នល់ឃើញអង្គពុទ្ធបដិមាមួយយ៉ាងធំបត់មាសច្រាឆ្អែងគង់នៅក្នុងរោងប្រក់ក្បឿងមួយ ឃើញដូចនេះហើយនាងខ្លាំងថាអត់ទេមេខ្ញុំចង់ថ្វាយបង្គំព្រះអង្គនេះសិនផ្សំយើងទៅមើលប្រាសាទជិតក្រោយទៀតសេចក្តីប្រាថ្នានេះអ្នកសហចរបានយល់ព្រមផងឲ្យនារីនាងក៏ទាញយកเตียนមួយធូបបៃសរសៃពីសំណុំឲ្យកុលីលីទៅកាន់សម្ណាក់ព្រះពុត្ររបស់អង្គនោះលំដាប់ក្រោយដែរឲ្យគ្រឿងសក្ការៈបូជារួច នាងក៏តាំងសោតនមស្ការៈយ៉ាងផ្ចិតផ្ចង់លុះចប់ហើយនាងក៏តាំងនិកប្រាថ្នាសុំតែក្នុងចិត្តថាអើព្រះអង្គដែលធ្លាប់ស្រ័យស្រងសាត់ដោយលោកតឹកបានសូមព្រះអង្គទ្រង់សន្តោសខ្ញុំប្រកាសរណាឲ្យបានផុតពីរនដៅគ្រោះថុំនេះផងចា៎ខ្ញុំប្រកាសរណាតាមពីឃើញរស្មីព្រះអត្តិតមកដល់សពថ្ងៃនេះខ្ញុំប្រកាសរណាពុំបានធ្វើបាបជនណាឡើយឬសັດអ្វីមួយនោះទេ ខ្ញុំព្រះករុណាបានកាន់សិលប្រាំខ្ជាប់មិនរសាយបានធ្វើប onn បំពេញទៀនតាមកម្លាំងទ្រាំនៅយុវជនហើយបានស្គាល់ព្រទ្ធធធកំពុងផងហេតុនេះសូមព្រះអង្គសន្តោសជួយខ្ញុំព្រះករុណាឲ្យរួចផុតពីក្រញាំ chained nason កំណាចចាញ់ហើយឲ្យខ្ញុំព្រះករុណាជួបតែបងបុន្ធឿនដែលជាគូប្រែងកំសាន់រៀងរហូតទៅចានាងវិធាវីកំពុងតែផ្ទាត់ផ្ចង់ប onn យ៉ាងនេះ ស្រាប់តែមានរូបជនមួយបើកមកឈប់ប្រោតទេសនាងដាក់ភ្នែកមើលទៅឃើញនាងធូននឹងចៅណៃសោកដើរមកចំរងនាងក៏លើកនេត្រាសំលឹងទៅចំភ័ក្រព្រះបុត្ររូបដែលនៅតែញញឹមស្ងួតពីមុនទឹកភ្នែកក៏ហូរមកស្រាប់មុខនាងនាងនឹកក្នុងចិត្តថាអោព្រះអង្គអើយមេត្រីចេះមកដល់ទីនេះហើយ អាយជៃនូនដែរអង្គុយរងចាំពីក្រៅខ្នងកូនគាត់នោះកាលបើបានឃើញដន្លងគាត់មកដល់ក៏ស្ទុះទៅសាក់សួរសុកតុកដៃរកតែកក្រៅដែរបានលើកដៃសំពះសួរគ្នាទៅវិញទៅមកជាមួយនាងសុចត្រារួចហើយនាងធូក៏និយាយទៅកាន់ជៃនូនថាអូចាយចាស់ហេកាលដែលខ្ញុំប្រទេសចាស់នៅភាសាស្វាយប៉ោណារួចខ្ញុំត្រឡប់មកផ្ទះវិញនោះខ្ញុំបានប្រាប់ ចៅនាយសោតថាចែអញ្ជើញតលេងអង្គហូយនាយសោតនេះគេអន្ទុន្ទិញឲ្យខ្ញុំនាំវាមកដើម្បីយកឡានមកជូនចែដែរលេងដៃនួនក៏លឺសម្តែងនេះហើយកត់ក៏ងាកទៅមើលមុខចៅនាយសោតហើយទឹកមុខកត់ក៏រិចថ្លាដោយសេចក្តីប្រតិពន់យ៉ាងជ្រាលជ្រៅអាចចៅនាយសោតដែរឈរដាច់ពីខាងក្រោយស្ត្រីទាំងពីរអ្នកនោះមានរវល់តែនឹងបែបបៀងលាយអាយ ញញឹមរំពេយទៅរកនាងវិធាវីធ្វើអយុវតីនេះក្តៅរំខានពន់ប្រមាណនាងខំតុបមិនឈ្នះក៏បបួលមដាយនាងឲ្យឡើងជិះរទេះសេះត្រឡប់ទៅសៀមរៀបវិញនាងធោះលើដូចនេះហើយក៏ខំនិយាយអង្វរលួងលោមនាងវិធាវីឲ្យជិះឡានជាមួយខ្លួនបុត្រីជ័យនួនដែលភ្លើងទុសាក់កំពុងដុតរលដើមទ្រូងនោះក៏ខំសង្កត់ចិត្តឆ្លើយដោយស្រួលវិញថា ខ្ញុំអរគុណមីងហើយតែខ្ញុំអិលូវជីឡានមិនបានទេព្រោះបាជីកាណាហើយខ្ញុំចេះតែចង់វល់មកថាហើយនាងក៏ទាញដៃសុចត្រាឡើងរទៅសេះឯដៃនួនដែរស្មារតីនៅតែនឹងឡាននាងធងក៏ធ្វើមុខជូហើយដើរតាមកូនគាត់ទៅដល់ទាល់ក umn ិតកាលដែលយាននៃស្ត្រីទាំង3នាក់បានចោបន្តិចតែមេខាចែកដែរថ្លាត្រចះ ជាច្រានថ្ងៃមកហើយក៏ប្រែជាងងឹតមានពពកខ្មៅតាន់តាំមកបាំងពន្លឺព្រះអាទិត្យភ្លាមព្រមទាំងមានធុះបក់ធូលីនៅស្លឹកឈើហុយដង្កលផងហើយមិនយូរប៉ុន្មានក៏មានភ្លៀងបង្អោធ្លាក់មកដោយក្របធំធំជះសាយទៅទឹកស្រ្តីដំណើរទាំង៣នាក់រងាញ័រខ្លួនចំប្រាក់ទៅទួលពេលនោះរទេសបដដល់ភូមិមុខនេះ បាននៅត្រង់មុខប្រាសាទអង្គវ័ននាងសុចិត្រានឹងជ័យនួនក៏បបួលនាងវិធាវីឲ្យច្រ وق ភ្លៀងនៅទីនោះសិនបន្តាយុវតីនេះដែលអ្នកខ្នាញ់មមៃក្នុងចិត្តចង់ឲ្យតែដល់ទីលំនៅឆាប់ឆាប់ព្រោះអ្នកក្រែងចៅនៃសតមកតនទៀនក៏និច្ជ័យអង្គវ័នឲ្យរតេះខំស្រូតដំរង់ទៅសៀមរៀបតែម្ដងនៅពេលល្ងាចនោះនាងវិធាវីកាត់ក្តៅរូលក្នុងខ្លួន ហើយបណ្ដាលឲ្យនាងទៅជាក្រុននន្ទ្រីដណ្ដប់ភួយឥតបានទទួលម្ហូបអាហារអ្វីឡើយមានយប់មួយនៅវេលាអាត្រាននាងវិធាវីដែរនន្ទ្រីមនុស្សសោះនោះក៏ក្រោកឡើងបើកបង្ហួយក្បាលដើរណេងខ xious ត្រចះបោកបោកក្លិនរុក្ខជាតិស្ទុះចូលមកអង្អែលភ័ក្រត្រានាងនៅខាងក្រៅលោកខែបញ្ចេញរស្មីទុនត្រចះដោយប្រែមកក្របលិសកលទ្វី នៅក្នុងមេឃពោះខៀវថ្លាប្រចាំងដុំពពកសសដូចកបាស់រស្បတ်បន្តគ្នាជូនកาลមកបាំងវងព្រះច័ន្ទបណ្ដាលឲ្យស្រទុំស្អップមួយផែនកាលណាពពកនោះអណ្ដែតផុតទៅពលលឺរិទ្ធីនៃរាត្រីមកច័ន្ទលឺធៀងដងដៃយោរេរៀដោយវិចូរហើយដែលភ្លឺភ្លែតផែនដោយជាបន្ទះដៃស្មັດនៅក្នុងសន្ធិយាស្ងាត់នេះ នាងវិធីវិនៅគណ្ដាយគណ្ដែងឈឺអួលផ្សាតែម្នាក់ឯងចិត្តនាងនឹកទៅដល់បុណ្យធឿនមិនលួសវេលាអោមម្លេះនៅពេលមួយនេះសំអ្នកបងនន្ទ្រាសុកសបាយឬមួយក៏មានចិត្តគិតមកនាងខ្លះដែរក៏មិនដឹងនៅពេលដែលនាងគិតឃើញដូចនេះទឹកភ្នែកពីរដំណក់ហូររមៀលចុះមកនាងនឹកដល់ពពុះទេវតាដែលមានកាយជាអនុភិម បដិច្ចក៏ទគងឲ្យរងកាមអ្វីដល់ម្លេះបដិច្ចក៏មិនរំលាយជីវិតនាងដែលគ្រាដែលមើលទៅប្រសាទអង្គទៅអង្គអេនាងនឹកឡើងសែនខ្នាញ់ក្តៅរលដូចឃើញនៅក្នុងមុខថ្មីថ្មីយីអណៃសូតនេះចាំជាប្រហើនថ្លាមធំមិនហើយណាវិហ៊ានទៅរលុករលួយឯងក៏ពងទៅឆ្វាយបងគុំព្រះនាងនៅខើញវេលាដែល lang ជីះរទេសមុខទាំងភ្លៀង នាងនៅឃើញការដែលនាងដេកញ័រគំត្រាក់ទៅទូភួយ២-៣ជាន់ដោយនាងចាញ់គ្រុនយ៉ាងធ្ងន់នាងនៅឃើញដល់នាងសុចិត្រាដែលជួយបីបាច់រក្សានាងក្នុងពេលនោះនាងនៅដលថែការបិញ្ញុនដែលរត់រោគពេទិរិត្រីដើម្បីយកថ្នាំមកចាក់ឲ្យនាងលុះតែនាងបានគ្រន់ស្រយ៉ាលអើបបសិនជានាងមានសំណាងទៅថ្ងៃក្រោយនាងនឹងមិនភ្លេចគុណជុនទាំង២នេះឡើយ លោកឃើញថានាងបានក្រនស្រួលបួលបន្តិចហើយម្ដាយនាងក៏បាននាំនាងវិលមកផ្ទះសម្បែងវិញដោយរុះរាន់ចំណែកជ័យនួនដែលមានព្រួយដោយខ្លាចក្រែងទាស់អាជាស្រ័យនៃនាងធូរព្រួយលឃើញថាកូនគាត់មានកិរិយាមិនគប្បីក្នុងគំពេញអង្គរធំនោះកូនក៏បានទៅនិយាយសុំចិនគំអួយនាងធូរគេចាប់ថ្នាក់ប្រកាន់អវ័យសោះឡើយស្ត្រីនោះលើហើយក៏សើចក្អាកកាក់ក្អាយ ហើយនិជ័យថាចែកំប្រួយអីក្មេងនៅព្រមអាចារីតាញ់អៀនខ្មាស់នឹងគូសកលអញ្ចឹងឯងយាយនួនគាត់បានធុដើមទ្រូងពីរឿងនេះហើយក៏ពំសំដីនេះដោយទឹកមុខរិះរាយមកប្រាប់កូនគាត់ភ្លាមនាងវិធាវីដែរអង្គុយក្នុងជប់ស្ងាត់កាលបើនឹកឃើញកិរិយាយ៉ាងនេះនៃម្ដាយនាងហើយនាងក៏សែនខ្នាញ់ទូចចិត្តដោយនឹកខ្មាស់គេពន់ប្រមាណ នាងមានចំបែកជាអណៃបានពេលណែនាងរៀបតែរបូតមកជម្រៀបបដាយពីហេតដែលនាងស្អប់ឈ្មោះណៃសុនតែសេចក្តីអៀននឹងដំណើរទាស់ខော့ប្របីណៃមកសង្កត់អណ្ដាតនាងឲ្យនៅស្ងៀមទៅវិញព្រោះយល់ឃើញថាតាំងពីបុរាណនាយមកសិត្រ័យខ្មែរមិនមានអំណាចរឹសប្ដីលើខ្លួនឯងទេបើឪពុកម្ដាយទុកដាក់ល្អអាក្រក់ដោយម្ដេងក៏ត្រូវតែទទួលយកជានិញ ຕົ້ມລົບຈັ່ງນີ້ນຽງຍល់ឃើញថាជិការມັນប្រកបនឹងយុត្តិធម៌សោះព្រេះអັນព្រេះប្រមដែលមានឫធានុភាពក្រៃលែងម្តេចឡើយក៏ມັນមកជួយបំផាច់ចិនម្តាយខ្ញុំផងអោកសល់នៃបនទាំងឡាយដែលខ្ញុំបានស້າງមកម្តេចក៏ມັນមកជួយខ្ញុំឲ្យផុតពីទុកធំនឹងនេះចឹងតែអើបងបុនធឿនសម្ឡាញ់ចិត្តអីទ្រងអូនគ្មានធូរស្បើយវេលាណាទេ បាននៅតែចកណែនអួផ្សាយ៉ាងនេះទេឃើញថានឹងធនធានມັນបានជួប៉ុន្មានឡើយនាងវិធាវីត្រាំក្នុងទុកសង្រែងយ៉ាងនេះតល់តែលឺម៉ត់ក្អែកដែរប្រស្រ័យនៅដល់ចុងអំពលតាមជួម៉ត់កំពងស្រែកខ្វាក់ឡើងត្រហឹងអឹងអាប់នាងងាកទៅខាងកាបក៏ឃើញពន្លឺព្រាលព្រាលរបស់ព្រះសូរយាដែលរះបំភ្លឺឡង នាងក្រោកឡើងមានដៃជើងរួយស្រពន់ហើយដើរទៅបោកមុងចូលដំណេកនាងវិធាវីកាតុកឥតដំណេកអង្គុយយ៉ាងនេះរលររីត្រីនាងល ਹਾ តលហៃស្គមនៅតែស្បែកដណ្ដប់ជាំញៃនួនឃើញដូច្នេះហើយក៏បញ្ខំឲ្យខាងប្រុសគេរៀបចំឲ្យបានក្នុងពេលឆាប់ដើម្បីឲ្យបត្រី꼿បានស្វាមីហើយនឹងអាលឲ្យនំគ្នាដើលេងកំសាន្តលំហែកិន ដូចស្នះហើយនាងថោដែលសំចិននិងគំនិតយ៉ាងនេះផងក៏ប្រៅកូលីមកជម្រះស្មៅយកទីកន្លែងទុកធ្វើរោងផ្ការស្លារោងចងភ័យហើយជញ្ជូនដាមស្លានៅទាំងមូលក្លាស់ពុះជារនៀបក្លាស់ប្រមទាំងស្បើគណ្ដាប់ដែលយកបង្គោលទុកបម្រុងជាស្រាញ់នាងវិធាវីការបាក់ឃើញវត្ថុទាំងនោះហើយក៏រត់តែស្កោផ្សាយខ្លាំងឡើងខ្លាំងឡើងនាងលែងចិញ្ចាចស្ដីថាអ្វីសោះ បាក់កេះដេញដ ਾਲ សូពីសុកទុកនាងច րան ពេងនាងក៏ញញឹមដោយស្រពោនហើយបែកមុខចេញទៅប្រហែល២-៣ថ្ងៃក៏ឡងមកចាប់មានក្អកស្ងួនមកអងរួនដើមទ្រូងឲ្យនាងឈឺផ្សាអស់ប្រាននៅពេលយប់មួយដែលអត់បាននន្ទ្រីសោះស្រាប់តែនាងក្អកខុសមកមានធ្លាក់โลហិតស្រះស្រះកេះយកគន្ថោមកត្រង់ឈាមនោះបានចំនួន២ពេងឯនាងអស់កម្លាំងពេង ក៏ដួលស្រពោពនៅត្រង់កម្លែងអង្គួយយាយនួននិងយាយផៃផៃស្រលាំងក៏នាំគ្នាលើកគ្រានិងវិធាវីទៅដាក់លើក្រែហើយម៉ែផៃរត់ទៅពឹងអ្នកជិតខាងម្នាក់ឲ្យគេអាណិតទៅអញ្ជើញគ្រូពេទ្យមកជាប្រញាប់នៅពេលដែលគ្រូពេទ្យមកដល់នាងវិធាវីនៅតែស្ដុកស្ដឹងមិនទាន់ដឹងខ្លួននៅឡើយគ្រូពេទ្យចូលទៅចាប់ដៃឆ្វេងអ្នកឈឺមកពិនិត្យជីពចរ ហើយយល់ថាស្ត្រីក្រមុំនេះមានកម្លាំងខ្សោយពេកណាស់ដូច្នេះហើយគេក៏បានប្រອບយកធ្នាមមួយបំពុងមកចាក់ឲ្យទៅគេនិជ័យសុំឲ្យអ្នកឈឺទៅសម្រាប់កម្លាំងកុំឲ្យមានផលរំខានឬមានអ្នកណាធ្វើឲ្យគ្ញើសចិត្តអ្វីឡើយលោកគ្រូពេទ្យចុះទៅបានមួយស្របក់នាងវិធាវីក៏ភញាក់ដឹងខ្លួនឡើងដៃនួនក៏អោរកិបរខំលើកបបោនឹងត្រេងងៀនដែរបំរុងទុកមកឲ្យនាងអាស្រ័យ យុវតីរូបនេះលើម្ដាយលួងលោមឲ្យញ៉ាំពេងក៏កើតមានចិត្តអ َنَن ឲ្យខំត្រដមមកអង្គុយចិត្តម្ដាយទៅព្រឹកស្លាប់ព្រះចោកអាហារនាងទៅតែនឹងលេបបានពី៣ម៉ាត់ប៉ុណ្ណោះស្រាប់តែមានរុចជនមួយបើកមកឈប់នៅមុខផ្ទះឲ្យគេឃើញនាងធោះចោះប្រញាប់ប្រញាល់មកស្រែកពីរចំងាយអូចៃអចៃខ្ញុំទៅតែលើគេនិយាយមិននឹងសោះនេះ នាងវិធាវីឬសោមមត់នោះក៏ងាកតែមើលស្គាល់ថានាងធូក៏នឹកអួលខ្នាញ់ភ្លៀមសម្បល់មុខនាងឡាងក្រហមច្រាលដោយសេចក្តីខឹងឯរុកក្អោកក៏ងើបឡើងเตียงអង្រួនខ្លួននាងលុះនាងស្ដោះទៅក្នុងកន្តៅគេក៏ឃើញធ្លាក់ subset តែឈាមក្រហមច្អៅឃើញដូច្នោះហើយនាងធូក៏ស្ទុះទៅត្រកងនាងវិធាវីហើយនិយាយថា អូក្មួយអញអើយហេតុអីក៏ឈឺដល់ថ្នាក់នេះណាចែតើបានតែឯងចិញ្ចែងគ្រូពេទ្យមកមើលហើយនៅដៃនួនដល់ភ័យស្ទើរតែគ្មានស្មារតីនោះក៏ហាមកឆ្លោយឡើងទាំងពប៉ិចពប៉ុចអូគ្រូពេទ្យបរាំងគេទៅតែនឹងចុះទៅមុននាងចិញ្ចែងមកដល់មុននេះបន្តិចអូចៃអើយគំរូពេទ្យអីពេទ្យគេមើលមិនប្រកែដូចគ្រូខ្មែរទេ ខ្ញុំស្គល់លោកសំម្អង្អង្គដែលតែងចង្ក្រមភិវនីនៅក្នុងកុហីភ្នំសំពៅលោកចេះមុនវិជាពូកែណាស់លោកធ្វើទឹកមុនអោយភ្លូកទឹកភ្លូកដីបើបានងូតទឹកមុនម្ដងឃើញថាស្បើយបើបានបីដងនឹងជាស្រឡះតែម្ដងណាចា៎អូហើយលោកនៅឆ្ងាយអីខ្លាំងម្លេះតើបានអ្នកណាគេទៅនិមុនលោកមកទេ អូចែកតខ្វល់ធ្វើអីឡានខ្ញុំមានឈັບទៅឈັບមកពីនេះទៅភ្នំសំបើមានអីឆ្ងាយប្រមាណយាយនួនក៏ស្រែកហៅម៉ៃផៃឲ្យយកទៀនមួយគូនឹងធូបមួយសំនុំមកជូននាងធូស្ត្រីនេះក៏មនីមនីចោះទៅថាដើម្បីនឹងចាត់ចែងឲ្យគេទៅនិមົນព្រះសង្ឃពូកែនោះមកនៅលងាយត្រចះឡាននាងធូក៏ត្រឡប់មកឈប់នៅមុខផ្ទះយាយនួនវិញ ស្រ្តីនេះឃើញហើយក៏មានវិចារទៅកាន់ជុនម្នាក់ក្នុងបណ្ដាភៀវទាំងឡាយដែលមកសួរដំណឹងត្រៀបត្រាឲ្យចោះទៅនិមົນព្រះសង្ឃឡើងលើផ្ទះព្រះសង្ឃរូបនេះមានវិចាសក្រនបាហើយដំណើរកោងច្រោះទៅលើឈើមួយហើយមានសាច់ជ្រៀវជ្រួញដੰដប់ដោយជីពរជ្រលក់ក្លឹមខ្នុលលោកកែនិមົນលោកឲ្យឡើងរួចហើយលោកក៏មកគង់ខាងឡាយមួយដែលគេរៀបបំរុងជាស្រាញ់ ក <laughs> ្រៅដែលគេលើកទឹកតែបារីមលូស្លាមកប្រ껃លោកលោកក៏មានសង្ដីកាសួរដោយសំដីស្អកស្អកមួយមួយញោមនិមន្តអាត្មាមកនេះតើមានកាដូចមួយដេចខ្លះចិត្តនួនក៏ខិតជុលចិត្តឲ្យនិជ័យពត់លោកតាមដំណែ ភ្នៀវម្នាក់ដែលនៅចិត្តខាំងក៏លើកថាងមួយដាក់ទឹកពេញមកប្រកែនលោកក្នុងព្រាចនេះមានផ្កាម្លិះក្រពុំក្រពុំអណ្ដាតសកបោះលោកយកធូបបីសរសៃមកភុំគ្នានិងដុំក្រមួនមួយដុំពិនកូនដៃហើយយកទៅបិទភ្ជាប់នឹងមាត់ធុងទឹកលោកអុជទៀនមួយឲឆេះហើយយកទៅបងកាត់ធូបបីសរសៃនោះឲឆេះទៀនតើបិទទៀននៅក្បែរធូបលោកលើកដៃប្រណមឲ្យសួតផ្លុំផ្លុំទឹកក្នុងថាង moi srobak krai mong lok bae yok tien mok on hai yok mok ko tek tien bang kaet oy mean che ksae tang nuom po puok pkae mali hai ro sat tam khnie mean visai do che kon ko ong sombol so you you mo dong lok bong aom pro che tien nai khnung tang bandal oy kaet che phtus prae prae hai mean kromoun ro li thleak chos tau andat trau nai komlong kon lah mong dai prasong nih sot mon ko tang បពពួកភ្នៀវនឹងអ្នកម្ចាស់ផ្ទះអង្គុយបត់ជើងធ្វើមុខស្ងួតភ្នែកចាំផ្ទៀងមើលនៅពេលបងហើយលោកក៏ចុមុជទៀនទៅក្នុងទឹកពន្លូតតែម្ដងអ្នកដែលនៅចាំជួយមើលកែលោកឃើញដូចនេះហើយក៏នាំគ្នាគ្រៀននឹងវិទ្យាវីអង្គុយនៅមាត់ច endela ព្រះសង្ឃក៏លើកទឹកនោះទៅស្រោចលើខ្លួននាងដែលកំពុងគ្រុនយ៉ាងក្តៅនៅពេលប្រលប់ធំដែលធ្លាក់ត្រចះ នាងវិធាវីដែលគេបានដោះខអាវចេញຕົកឲ្យនៅខ្លួនតេដើម្បីទទួលទឹកមុនកាបើត្រូវខ្យល់បក់មកតិចតេងហើយក៏កើតរងាញ័រញាក់ទៅត្រេកតែនាងខំខាំថ្មិញសង្កត់ចិត្តដល់លោកលើកទឹកចាក់ទៅលើថែមទៀនខ្លួននាងក៏ញ័រចំប្រាំដោយកូនសັ້ນមានថ្មិញរំដំគ្នាគូអស់អាណិតពន់ពេកໃຈនូនឃើញដូចនេះក៏នឹកស្រណោះស្ទើររលួយថ្លើមប្រមាណ គាត់ក៏ខំหาមាត់ទាំងអួលអាក់ហើយនិយាយថាខំអត់ទៅកូនលោកតាស្រោចឲូនជាណាមុនពេលដែលលោកនិងនិមន្តទៅកាន់ទីសមាធិវិញលោកមានសំដីការប្រដំថាស្អែកលោកនិងនិមន្តមកម្ដងទៀតលោកគ្រប់បីដងទៅប្រឈមនៅយប់នោះនាងវិធាវីក៏ចាប់គ្រុនយ៉ាងខ្លាំងក្នុងទ្រូងនាងក្តៅដូចរង្ើកភ្លើង អ្នកផងតែងតែដឹងថាជំងឺត្រូននេះតាមនីយមវិជ្ជសាស្ត្រនៃបច្ចុប្បន្នកាលគេតែងតែហុំដណ្ដប់ឲ្យចិនមិនឲ្យត្រូវអាកាសត្រជាឬទឹកត្រជាសោះឡើយឥឡូវនេះលោកដែលជាបបចិនមានសិលមានធម៌បានមកស្រុចទឹកបណ្ដាលឲ្យរោគនោះរឹតតែធ្ងន់ជាងមុនទៅទៀតនាងវិធាវីតាំងតែពីនាងចាប់ឈឺមកនាងឥតមាននីតិស្ដីអ្វីទេ នាងនឹងឃើញថាខ្លួននាងឈឺម្ដងនេះប្រហែលជាមិនជាទេមើលទៅណាយរសជាតិមនុស្សធ្វើអ្វីផងបោះមុខជាមិនបានជួបគូសង្ខាមុខជាមិនសប្បាយមុខតែរងទឹកភ្នែកដដែលអើបងប៊ុនធឿនអើយបងកុំប្រកាន់តើដល់អូនហើយដល់អូនមិនបានមករួមព្រោះជីវិតដោយពាក្យសន្យា អរគុណព្រះពន្ធព្រះធောប្រសងដ៏ប្រសារថ្លៃថ្លាខ្ញុំសូមប្រ ઠવા ថាការជិតកលណាស់កុំឲ្យមានព្រួយនឹងប្រត់គូគំសាទដូចនេះឡើយនៅយប់នោះមានអ្នកចិត្តខាំងជាច្រើនអ្នកដែលធ្លាប់ស្រឡាញ់រាប់អាននាងវិធាវីបានមកនៅជួយគំដរកុះកកតែឥតមានជនណាមួយថ្មីភ្នែកបានឡើយព្រោះនាងវិធាវី ចេះតែភញាក <-huh68> <priz 습 pr added> ់ខាក់ស្ដោះមកធ្លាក់ជាមិនស្រាក់ស្រានលោកដល់ព្រាហីមតើបអ្នកជំងឺបានស្រយ៉ាលសម្ងំទៅទួលដើរបានយាយនួនគាត់ឆ្លៀតយកឱកាសនេះរត់ទៅនិមន្តលោកគ្រូអានមើលចុងចិតាកូន꽌ព្រះសង្ឃរូបនេះការបបបានពីនិតក្រាំងគម្ពីនិងវាយលេខគុណគូសាប់គ្រប់ហើយក៏មានសង្ឃដេកាថាញោម គូនញោមមានគ្រោះធំណាស់គ្រោះធ្ងន់លេខចង់អុលត្រង់ព្រះរាមត្រូវសអញ្ញិតបើដូច្នេះចាំអាធ្មាទៅសោតបណ្ដោះគ្រោះឲ្យញោមកំព្រួយរោគនេះធ្ងន់មែនពិតតែគង់តែរោគគ្រូមើលជាទេនៅពេលថ្ងៃរោស eal គេលឺសោព្រះអស់លោកគ្រូអាចសោធរអ៊ូ ហើយបាច់ទឹកមុនដូចជាក្របផ្លៀងថ្្លាក់មកលែរាងកាយនាងវិធាវីដែលញយរងាចំប្របនៅក្រោមព្រួយលោកសោតចាំលោកគ្រូអានក៏បង្កប់ឲ្យគេលើកអ្នកឈឺអង្គុយស ندوق ជើងហើយទំពីស្លាក្រៀមគ្របគ្រួមមានសោតគេថាបណ្ដាផងប៉ុន្មានទីក្រោយមកលោកក៏ព្រោះកញ្ចាក់ស្លាមលងប្រមទាំងទឹកម៉ត់ក្រហមទៅលើនាងវិធាវីលឺសោតផែតផែត បន្ទាប់ពីពេលដែលលោកគ្រូអាននិមន្តទៅផននាងធូក៏ឡើងមកដាល់ផ្្លៀមមាននំទាំងស្រីម្នាក់មកផងភ្នียวថ្មីនេះមានផ្ែកបាយមួយខាងស្រលៀងមួយខាងអុកស៊ីសសមុខសក់ក្រញាញ់កន្ត្រើងស្លៀកចងក្បិននិងភៀនីក្រមារមួយជាប់ក្អែល្លងពព្លូកដែលអ្នកផងមិនអាចថាពោះអវ័យបានឡើយលោកបានសុខដំណឹងសັບក្រំពីអ្នកជិរុចហើយនាងធូក៏និច្ចីទៀតថា ថ្ងៃនេះណាខ្ញុំមិនបានឲ្យឡានទៅនិមົນលោកនៅភូមិសពៅទៀតទេព្រោះខ្ញុំដឹកពិផលថាប្រហែលជាមានតាស់ខុសអីនឹងខ្មោចបិសាចណាក៏មិនដឹងបានជាស្រោចទឹកម្ដងហើយនៅមិនឃើញក្រនបើសោះហេតុនេះបានជាខ្ញុំនាំម៉ែឯងនេះដែលលបិខាងបូលឆត់ឲ្យគាត់មកបូលលោមើលក្រែងលោកបូលទៅធ្វើបានប្រកបណាចាយាយនួន 꽌តក៏តបទៅវិញថាអូ꽌បចិត្តធោពេចជួយឈឺស្អល់យ៉ាងនេះខ្ញុំអរគុណណាស់បើយ៉ាងនេះហើយអញ្ជើញ꽌តមើលតែ។ម៉ែឯងលឺដូច្នោះហើយក៏បង្គាប់ឲ្យយកប្រណាក់មួយអង្គកមួយគ្រាប់និងអំបោះមួយសរសៃ។꽌តយកអំបោះចងតង់ប្រណាក់មួយខាងលេីឲ្យលមុំតែវត្ថុនោះនៅស្មើរត្រង់បើប្រសិនណាកែចាប់អំបោះចុះឡើង លូសលែកបានស្រួលហើយតើម៉ៃអេងចុះក្របអង្គរមកដាក់បន្ទប់លើក្បាលប្រណាកដែលកាន់បន្តោងលើខ្លួនអ្នកឈើក្នុងគ្រានោះគេមានអុចទៀនធូបបတ်នឹងຫມាត់ពៀនមួយម៉ៃអេងក៏និជ័យឧទ្ទិសឡើងថាអោអ្នកមេបារូបណាមួយហើយដែលមានសក្តីក្ដៅក្ដៅហើយនឹងសម្បាហើយចូលមកធ្វើអ្នករូបនេះនាងនេះឲ្យឈ្មោះនោះ សោមេតាប្រាប់ឈ្មោះមកដើម្បីឲ្យនាងប្អូនគេរៀបសែនប្រេនជូនថាឲ្យម៉ែអេងក៏អង្គុយនឹងថ្កល់ភ្នែកស្រលៀងខំស្រងែវមើលប្រណាក់តើគាត់សួរថាអេអ្នកតាដបងដៃចេះឬក៏អ្នកតាក្បាលកាហោមប្រណាក់នៅស្ងៀមឥតកម្រើកម៉ែអេងក៏ចេះតែរាប់ឈ្មោះអ្នកតាអ្នកដូចសួរយ៉ាងនេះតទៅទៀតតទៅដល់ឈ្មោះនាងកន្ទងខៀវ ប្រណៈនោះក៏តាំងកន្តោងមួយងើបមួយងាបទំលាក់ក្របអង្គទៅលើទ្រូងនាងវិធាវីតាមយបល់អ្នកដែលមិនជឿខ្មោចបិសាចនោះគេថាគឺមឯងនេះបានលំកន្ត្រាក់សរសៃអំបោះបានជាប្រណៈចេះកម្រើកយ៉ាងនេះតែតាមយបល់អ្នកដែលជឿវិញនោះគេហ៊ានប្រកបថាគឺជាអ្នកដូនកន្តុងខៀវនេះឯងដែលមកបៀតបៀនបុតត្រីជាណួន បានស្កល់ឈ្មោះបៃសាចដែលធ្វើកលដូច្នេះហើយម៉ែអេងក៏បង្កប់ឲ្យធ្វើពេចរមោចជ្រุกសែនហើយយកទៅចោលនៅទឹសអៃសាននៅពេលល្ងាចនោះគេឃើញមនុស្សប្រ្មឹក4-5នាក់កាន់ស្កល់ដាស់ដោយស្បាយពស់ថ្លាន់នឹងក្រពើចូលមកលេងភ្លេងញាយញាយហើយច្រៀងបន្តផងឬរំពងដូចហិញយំនៅពេលភ្លៀងដំបងឯម៉ែអេងវិញគាត់ទៅហៅបំពុងប្រែក្រហម អង្គួយសម្លឹងតោងដងខ្លួន꽌꽌ញាក់ពព្រើតមួយ sent ុះក្រៃមក꽌ចាក់ស្រាសអសផឹកមួយប៉ែងហើយធ្វើសម្លេងស្អកស្អកថាចង់ស៊ីកន្ទុនបាក់កអ្នកដែលនៅចិត្តខាងទីនោះក៏ស្ទុះយកជែកមួយស្និតមកអាយតួម៉ែមុតព ோம் ជែកអស់២-៣ម៉ាត់ហើយក៏ចាប់យកតោកក្រវីក្រវាត់ហើយក្រោករំចាំចាក់កបាញ់ធ្វើតែជើងជ្រងេងជ្រងាង មួយសន្តុះក៏អង្គុយស្ងៀមឯផ្លេញនិងចំរៀងក៏ឈប់នៅស្ងៀមដែរចំណែកម៉ែផៃវិញកាលប៉ាគាត់ឃើញនាងតូចរបស់គាត់ឈឺចាប់ខ្លាំងយ៉ាងនេះហើយគាត់ក៏ភ័យស្លុតចិត្តស្ទើរតែរកប្រលឹងគ្មាននៅល្ងាចដែលគេលេងភ្លេងមេមន់ដើម្បីសូមអោយបេះសាច់អភ័យទោសនោះគាត់បានរាប់រងធានាខ្លួននិងមកសុំអោយបេះសាច់ស្រណោះនាងតូច លូដល់ឃើញតួមេមត់គេឈប់ស្ងៀមដូចនេះហើយកតក៏លើកដៃសំពះឲ្យនិយច័យថាអោលោកម្ចាស់អើយខ្ញុំសូមទោសចாគ្នានៅក្មេងណាកំចាប់ទោសប្ីធ្វើអីឲ្យគ្នាបានជាស្រកស្រានតើមេមត់ឆ្លើយតបវិញថាក្មេងនេះវាប្រហើនណាស់ធ្វើឲ្យយើងខឹងខ្លាំងយើងខឹងខ្លាំងណាស់តែឥឡូវនេះ បានគេឲ្យយើងសបាយរួចហើយមិនអីទេយើងព្រមឲជាបានឯនាងវិទ្យាវិតដទុកអូលក្តៅនោះកាលបលឺភ្លេងអរិយយ៉ាងនេះនាងរត់តខ្ញាញ់ក្នុងចិត្តតែមិនចេញស្ដីព្រោះនាងដឹងខ្លួនថារោគព្យាធិនេះកើតឡើងដោយទុកព្រួយរបស់នាងប៉ុណ្ណោះឱប្រសិនណាជាយនួនក៏ភញាក់ខ្លួនហើយផ្ដាច់នាងពីឈ្មោះណៃសតសំអប់ចេញ ហើយលើកនាងទុកណាស់ឲ្យចាយប៊ុនធឿនគូប្រេងវិញឲ្យមឡហើយសំនាងមានកម្លាំងទៅទទួលឲ្យសន្តទទួលអាហារដោយរីករាយហើយនឹងបានស្បាយជំងឺដោយរហ័សពុំខានតែនាងនៅតែមិនហ៊ានចេញស្ដីសោះដោយខ្លាចខ្ទាស់ចិត្តម្ដាយមឡហើយខ្លួននាងចេះតែស្រពោនញោមទៅញោមទៅរាល់ថ្ងៃអ្នកដែលខំថែរសាជំងឺរឹបតែខំបំពុកថ្នាំ មិនថាឆ្នាំអអ្វីជាឆ្នាំអអ្វីទេចិនក៏មានយួនក៏មានខ្មែរក៏មានបារាំងក៏មានអស់ពីផ្លុកដំរីប្រមាត់ខ្លាឃុំអស់ពីរិះឆេរដល់ឆ្នាំធៀបឆ្នាំកុលិកាឆ្នាំច័កឆ្នាំដោតសັບគ្រប់អស់ហើយពាកសន្យាលោកគ្រូអាននិងមេមុនព្រមទាំងរដ្ឋាភិបាលនៃមុនអគមលោកគ្រូភ្នំសំពេក៏មិនឃើញជាបានផលប្រយោជន៍ឯណា នាងវិទ្យុវិនៅតដេះស្ដុកស្ដឹងតែនាងនៅវិញ្ញាណចាំជានិចណាស់ហើយធ្វើម្ដេងកម្មក្រាស់របស់ខ្លួននឹងថ្លែងពីប៊ុនធឿនដែលរៀនឯវិទ្យាល័យក្រុងភ្នំពេញលុះចូលមកដល់ខែចែកសាលាគិបិទ្ធវីដើម្បីឲ្យកូនសាសនឹងគ្រូទាំងឡាយបានជប់សម្រាប់ក្នុងរដូវក្តៅមួយខែប៊ុនធឿនក៏បានជិះរថភ្លើងមកបាត់ដំបងជាមួយពួកម៉ាកដល់ក្រុងនេះហើយ ក៏ laug ជិះឬមកតម្រង់ទៅកំពង់ព្រះភ្លៀងព្រោះការឃើញទីតំបន់នេះនាំឲ្យទុកទាំងប៉ុមបានដេកក្រាបនៅក្នុងបេះដូងរៀងរៀបមកកញ្ជ្រោលរੋលដើមទ្រូងឲ្យធ្វើឲ្យគិតទៅដល់គូសងសើជីប៉ុនពេងណាស់ឲ្យស៊ូផ្ដាច់ចិនកុំឲ្យគ្នាសើมองដោយសារខ្លួនឯងឲ្យបានសោកសាន់ទៅចាស់បົນធឿនឋិតបាន2 3ថ្ងៃជាមួយឪពុកម្តាយ ក៏មានដំណឹងចេចចាំអារាមថាបត្រីយាយនួនចិត្តនឹងរៀបកាហើយថាខាងប្រុសគេបានជញ្ជូនទាំងប្រដាប់ប្រដាបំរុងតុងសម្រាប់ធ្វើរោងជាស្រាញ់បុនធឿននឹកស្រណោះខ្លួនពេងតុបមិនបានក៏ចោលទៅក្នុងបន្ទុំហើយដេកទៅទូភួយយំខ្សឹកខ្សួលតែម្នាក់ឯងនៅពេលល្ងាចថ្ងៃនោះតាសអូដែរជាមនុស្សបំរើនៃចឹកបុនថនបានចូលមកសុំទៅរកត្រីឲ្យប្រៃរនៀម ដំណាលនេះត្រូវដេកផ្លូវកន្លះខែទៅវល់មកវិញបុនធឿនដែលមានប្រាថ្នាចង់ចូលទៅព្រៃសំសានព្រោះយល់ថាធម្មជាតិជាកម្លាំងជាវត្ថុប្រីផ្ឆៃអាចញាំងសេចក្តីរំសាយទុក្ខសោកឲ្យបានជាណិងក៏ចូលមកសុំអពង្គម្ដែងទៅជាមួយតាសូផងគ្នានោះຈາກបុណថងដែលមើលធ្លុះក្នុងចិត្តគូនក៏ព្រមបាក់ឲ្យទៅភ្លាមចំណែកនាងសផនជាបូនវិញ ដែលមានបារម្ភផ្សេងផ្សេងតាមធម្មតាស្ត្រីនោះក៏និជ័យអងវកបងកុំអោយទៅរនាមធ្វើអ្វីព្រោះខ្លាចមានជំងឺទឹកក៏មិនគួមមានសត្វសាហាវបៀតបៀនក៏មិនគួមបុនធឿនឬហើយក៏តបទៅវិញថាបងអឯងកុំប្រួយអីសោះព្រោះនៅក្នុងរនាមគ្មានខ្លាគ្មានរមាសឱ្យទេមានតែដំរីប៉ុណ្ណោះឯដំរីនេះបងមិនខ្លាចទេ បងចេះតែឡើងដើមឈើស្ទាត់ហើយយប់នោះវេលាមនរងាមួយដងតាសូក៏រៀបចាំរទេះឯនាងស აფ ွမ်းនាងដណ្ដំបាយដុតត្រីងៀននិងរៀបអង្គត្រីសាច់ទុកឲ្យអ្នកដំណាបុនធឿនភ្ញាក់ឡើងបើកទ្វារ chainId មកខាងក្រៅហើយសំលឹងមើលទៅលើមេឃឃើញផ្កាយតាមតែមានខ្ចោររហិករហិកធ្វើឲ្យអ្នកដែលក្រៀមក្រំមានកម្លាំងព្រឺបន្តិចក្រោយមក កែកលឺមតតាសូស្រែកហុយហុយបង្ខំដេញកោឲ្យដាលលឿនទៅមុខហើយលឺសូររតេសជុំញ៉ែញ៉ែក្នុងផ្ទៃស្កាត់នៃរាត្រីកាលបផុតភូមចូលដល់វាលស្រែកាលណែរតេសតាសូនិងបុនធឿនក៏ទៅជួបនឹងរតេសអ្នកស្រុកឯទីនចំនួន20ផ្លាយនៅរដូវប្រាំងដែលជាពេលទំនេរពីការច្រូតកាត់អ្នកស្រុកភូមកំពង់ព្រះតែនាំគ្នាទៅរកស៊ីក្នុងរនាម ក្លាសតរកាប់ឆេទាំងដដឹកជោកមកទុកជីអោះក្លាសស្វាយរកតាំងខ្មុំនិងក្រមួនក្លាសទៀនរកត្រីតាមបឹងបួរពួកអ្នកដែររនាមតែងនាំគ្នាចាញ់រទេសពីជុំព្រោះចង់ជៀសមិនអោយសัตว์ពីហណៈទាំងឡាយត្រូវកម្ដៅថ្ងៃសោះឡើយអ្នកស្រុកទាំងនោះមានចិត្តស្រណោះអានុត្តគោក្របីគេជាទាបំផនមិនចង់អាវីនៅហត់ដោយអត់ផលទេ តាស្អោគាត់ដេញកោឲ្យដើរលឿនទៅមុខរថយន្តបរោះនេះបໍទៅមុខគេបងអស់ព្រោះអ្នកដំណើរទាំងឡាយយល់ថាគាត់ចាស់ជាងគេនេះម្យ៉ាងហើយហើយម្យ៉ាងទៀតព្រោះគេនឹកអនុត្តប៊ុនធឿនមិនចង់ឲ្យកំឡោះនេះមានរំខាននិងធូលីហុយទៅលើសោះឡើយអ្នកស្រុកទាំងនោះរាប់អានស្រឡាញ់ប៊ុនធឿនណាស់ដោយគេយល់ថាជាក្មេងចេះដឹងផងគ្រូសាស្ត្រប៊ុនធឿនសុទ្ធតែជាមនុស្សមានធម៌សប្បុរសទាំងអស់ផង មិនដែលរកស៊ីអាកដូចគេអាទីទេរវាងមួយម៉ងក្រោយដល់ចេញផុតពីភូមិមកក្បួនរទេះក៏បោះឆ្លងអូតតៃដែលរៀងខះទឹកអស់នៅសល់តែដីបែកក្រហែងលូផុតព្រៃដងអូននេះចូលទៅក្នុងវាលដកព្រៃហើយបនធឿនដែរអង្គុយសេច쩡សេចចុបមិនចេញស្ដីថាអវ័យក៏ងាកមកមើលទៅទឹកខាងកើតហើយភ្នាក់ខ្លួនព្រើតនៅឆ្ងាយចំពីមុខមានភ្លើងប្រទីបឆេះប្រងព្រៀន ផ្កានោះរៀបរយល្អមើលណាស់ខ្លះតម្រៀបជាជួជួវែងវែងដោយអគិសនីដែលបំភ្លឺធ្នល់ទាំងពួងនៃទីក្រុងខ្លះទៀតទុំនៅទីមខ្លះមានលក្ខណៈដូចជាចង្គៀងដែលបំភ្លឺគេហដ្ឋានឬទីលំនៅនានាក្នុងក្រុងនោះពន្លឺដែលនៅរាយបណ្ដោយប្រមាណ2គីឡូនេះមានលម្អយ៉ាងត្រកាលដោយមានយុបខ្មៅកងងិតរុំស្រោបជុំវិញឲ្យស្ទួយបញ្ចេញឡើង បុនធឿនដែលមិនធ្លាប់ជរនាមនឹងគេក៏នឹកក្នុងចិត្តថាប្រហាចទីក្រុងណាមួយប្រទេសកាត់ lang ដោយទេពនិមិត្តក៏មិនដឹងអោកន្លែងនេះទីនេះសំជាប្រាសាទសម្រាប់ទទួលស្ត្រីណានារីណាដែលមានរូបល្អឯកដែលមានសាច់ទន់ភ្លន់ហើយដែលមានមុខញញឹមស្រស់ប្រឹមប្រៃអោកន្លែងត្រង់នោះមួយទៀតនោះសំជាគេហដ្ឋានរបស់សិទ្ធីណាមួយហើយ រូបផ <plane>. ្ទ <un sharing> ះនោះមានអ well well. ុចភ្លើងដេដាស់ជុំវិញអោអូនវិធវីអើយបើប្រសិនជាយើងបានជួបរូបរោមវាសនាម្លិះសុំនឹងយើងជ្រើសរើសមកសុំចត់នៅក្នុងទីក្រុងនេះប្រកបដោយសេចក្តីសុខសេមខ្ចានឥឡូវនេះมันប្រហែលថ្ងៃតិចទេមុខជានាងទៅនៅជាមួយនឹងចៅណៃសតហើយម្លិះសុំអូនរងទុក្ខវេទនាព្រោះបងស្គាល់ចិត្តអូនជា ថាអូនមិនដាច់អាឡៃពីបងឡើយបងសូមបួងសួងអស់អរិយទេវតាដែលឋិតនៅឋាននេះឲ្យជួយតំរងចិត្តអូនវិធេវីឲ្យអូនភ្លេចបងតិចចោះដើម្បីឲ្យអូននិតនៅជាមួយប្តីអូនជាសុខគំអូនមានចិត្តស្រលុតត្រាំដឹងខុសត្រូវណាស់គូតើនោះនៅនឹងព្រួយបារម្ភដើម្បីជាត្រួយជាផ្កា សម្រាប់លំអមនុស្សជាតិบนធឿនកំពុងតែរវើរវាយក្នុងសម្ដានចិត្តដូចនេះស្រាប់តែឃើញព្រៃក្រហមរ៉ៃរ៉ៃនៅចាំពីខាងកើតខណៈនោះកងរតេបានបោផត់វាលឲ្យចូលក្នុងព្រៃរនียมតើបនធឿនអាចកាត់ប្រស្នានៃរឿងទីក្រងដែលភ ্ল ឺសន្ធ័យក្នុងរិទ្ធិត្រៃបាននៅពេលថ្ងៃដែលកំពុងក្តៅអស្ចា ភ្លើងដែលបណ្ដាលឡើងពីអ្នកប្រហែចៅកន្ទួយបារីឬអង្កត់អស់ទៅលើស្មៅស្ងួនឬមួយបណ្ដាលឡើងដោយស្នាដៃអ្នកដុតស្មៅរកអណ្ដែងក៏ឈួលឆេះរ eal ដល់វាទាំងពួងដែលដោះពាត់ដើមឈើធំធំលុះភ្លើងស្មៅនោះស្ងប់រងាប់ទៅក៏មានភ្លើងកាត់ខ្លះនៅចុងខ្លះនៅប្រគៀមខ្លះនៅគល់នៃរុក្ខជាតិនៅពេលយប់មានខ្យល់បក់បន្តិចបន្តិចផងភ្លើងនោះក៏ឆេះមានអន្តរឡើង បាកេះមើលពីចងាយទៅឃើញហាក់ដូចជាពន្លឺចង្គៀងទីក្រុងសុតវិស័យព្រោះប្រវៃមុខភ្លើងធំទូលាយណាស់ហេតុដែលនាំឲ្យប្រកសាទាំងឡាយជាចំណៃភ្លើងយ៉ាងងាយទាំងមឡេះគឺមកពីស្មសាននេះមានច្រើនតែដើមរទាំងនឹងតួដែលអ្នកផងតែងដឹងថាជាឈើអស់យ៉ាងប្រសាបុនធឿនគុនមើលប្រកសាដែលមានភ្លើងឆេះរុងដល់ក្លឹមដល់បំដូរហើយ យកមកធៀបប្រដូចនឹងខ្លួនដែលមានភ្លើងទុកឆេះររ iel ពេញទាំងទ្រូងអោឈើអើយមានក្លាសភ្លើងឆេះផ្ដាច់ត្រឹមគលក្លាសត្រឹមពែកគណ្ដាដើមក្លាសទៀតក្រន្ទិឆេះររូចង់នៅលើផស្សធាន័យតំបន់នោះគេឃើញតែដង្កត់ខ្មែរឃើញតែរង្ងើក្រហមរន្ទាលឃើញតែផេះសប្អៅឯជីវិតនានាដូចជាចាក់ចោលទីកន្លែងនេះអោះគ្មានសតហើយ គ្មានសັດជុំស្ងាត់សូនជ្រងំយូរយូរម្ដងកែលឺសូមេឆើដែលភ្លើងកាត់ផ្ដាច់នោះធ្លាក់មកដីឬប្រាវនៅពេលថ្ងៃចិត្តត្រង់កងរដ្ឋនេះបានបေါ်ដល់តំបន់មួយហៅដង្កោតង្កលដែលជាទីខ្ពស់មួយទឹករដូវវសាមិនដែរលេចទេបានជាអ្នកផងហៅថាទួលដង្កោតង្កលដូចនេះព្រោះទួលនោះមានដើមដង្កោមួយធំខ្មៅដូចខ្ជុំ តែកម្ពុជាឥតចង់ដោយរន្ទះបាញ់ផ្ដាច់ជាយូរអង្វែងមកហើយរុក្ខជាតិនេះមានស្លឹកនៅគ្រប់ប្រគៀបប៉ុណ្ណោះនៅផ្ជាប់នឹងដើមដងកោននេះមានដើមអំពលមួយធំណាស់ដែរដែលបែកមែកសាខាហាក់ដូចជាគ្របបាំងគំអុយកូនខ្ទោមតូចដែលនៅអាបនឹងគល់មិនត្រូវកម្ដៅព្រះអាទិត្យនៅក្នុងខ្ទោមមានបដិមាមួយធ្វើពីថ្មខ្មៅប្រភេទរុកនោះមានបបោមាត់ធ្លាក់សម្ជិះ ហើយមានផ្ទាំងចិត្តីរំពាត់ជាក្រមាររោគចម្លាក់នេះជារូបអ្នកតាដង្កៅតង្កលដែលមានរទ្ធានុភាពខ្លាំងពូកែណាស់អ្នកដំណើរតេះកាលបើបានដល់ទួលនេះហើយតោងគ្មីគ្មៀនកាច់មេឈើច្រូចស្រាសែនបៃតឹកចំណៃចំណងដើម្បីសូមលៀបសុំចិត្តពីលោកអ្នកតារួចហើយនោមគ្នាយកកោឲ្យផឹកទឹកបងមួយដែលនៅប្រອບទីយ ហើយដែលមានទឹកថ្លាឆ្វេងផឹកទៅត្រជាកដល់ថ្លើមក្នុងពោះបឹងនោះស្មៅវិរិជានដូចជាស្នោនឹងប្រលិទ្ធទាញចាក់គុកវិញ្ញាណដោយលំហផ្ការីភ្លឺរន្ទាលឬសោះកបោះផ្នែកជន់ដាច់ត្រៃត្រអានៅទេសភាពទុនត្រជាកនេះມັນងាយនឹងដកចាញ់ពីទីនោះបានទេព្រោះមានវង់ករសារន្ទាលມວນតັ້ງដែររកស៊ីដោយសន្តិភាពពេញទាំងបឹង បនថែមលំអបនថែមមនោរមត្រួតទៅលើទីឋាននេះទៀតសរាយនេះញញឹមស្រស់ក្រោមរស្មីត្រចះនៃព្រះអតិណនិងក្រោមផ្ទៃពណ៌ខៀវដែលឆ្លោះគំនូទៅក្នុងទឹកថ្លាយងអង្គុយក្រោមดำចាមួយបនធឿនក៏កុយគុណរំបីមើលពួកបាក់ស័យដាក់ដាលបលបចាំឈ្មោះមច្ឆាជាតិពួកអ្នកដំណើរការបបានមួយទឹកជ្រះខ្លួនរួចហើយ កូននោមគ្នាដំណកងអាស្រ័យបាយដែលអ្នកផ្ទះបានរៀបបំរងមកឲ្យហើយនិច្ចជំអនគ្នាសោយខ្ញៀវខ្ញាបុនធឿនមកនៅតែស្រពូនខំត្រដល់លេបបាយបានពីរម៉ាត់ប៉ុណ្ណោះរួចហើយក៏យកក្រមារមួយទៅក្រៅលឺស្មៅដេកលេងក្រោមដើមចាមើស័តមើម៉ែងមើដងព្រឹកព្រៃហើយសិញ្ចឹងសិញ្ជប់តែម្នាក់ឯងនៅវេលាសុរិយាបន្តៀបកងមកព្រៃពួករតេះអ្នកស្រុកនៃភូមិកំពង់ព្រះ បានទៅដល់គន្លែងមួយដែលហៅថាវិលស្រីស្រណោះវិលស្រីស្រណោះឈ្មោះរបស់នេះចំជាសំចំជាត្រៃព្រោះជាទីគន្លែងមួយវិលស្មាហើយមានស្មៅចិញ្ចៀននិងស្លាប់ទាដោះចិត្តប្រកិតគ្នាដោយជាគម្ការមួយដែលមានផ្កាបៃតងស្រស់ហើយមានប្រ័យដងអូព័ទ្ធជុំវិញដោយជាកំពែងពេលល្ងាចវេលាថ្ងៃលិច 퐁បាក់សៃហាមីដេដាស់មកចាប់ត្រនំតាមដើមឈើដងព្រឹកព្រៃ។វីលស្រីស្រណោះធម្មជាតិនៅក្នុងទីនោះមានសកភៀបដោយជាទឹកមុខនិរីមួយដែលមានរូបល្អហើយដែលស្ងប់ស្ងាត់ក្រៀមក្រំដោយមានព្រួយក្នុងចិន្តា។វីលស្រីស្រណោះបុនធឿនឬតែឈ្មោះវីលនេះឡើងក៏កើតរំជួលញាប់ញ័រអស់អង្គកាយ។អ វ eventually... so we'll ិធិវីទ្រូវជីវិតបងស្គាល់ចិត្តអូនជាណាស់មុខតែអូនមិនភ្លេចសិកដីស្នេហាដើមទីអោម less សំអូនទ្រមទ្រលស្វាមីអូនដែលអូនគមៀនប្រតិបត្តិដល់ពុនសរសៃស្អកលើយកាលបបបានដល់វីលស្រីស្រណោះហើយពួកអ្នករទេសក៏រហះដៃរហះជើងក្លះទៅរកឈើប្រៃមកធ្វើជាអុសຕົកដុតដោយសន្ធោសន្ធៅនៅក្នុងពេលយប់ ដំបីកុំអោយវងដំរីព្រៃមកបៀតเบียนខ្លះក៏ឆ្លោដណ្ដ ाम ខ្លះទៀតក៏កាន់ខ្វាវកាន់ពុថៅទៅឆ្ការព្រៃយកទីកន្លែងដេកមិនដក់អាសន្នទម្រាំធ្វើចម្រោកបានជនទាំងនេះធ្វើការបណ្ដាន័យគ្នាលេងសើចលួនរំពងបណ្ដាលនៅក្នុងចំណោមមនុស្សទាំងនេះមានជនម្នាក់អាយុ50ឆ្នាំ plai មានក្រអាញដងខ្លួនធំដបងសក់កាត់ខ្លីសម្បុលរបាយអាចខ្លា បុរៈនេះឈ្មោះប្រាក់ជាអ្នកខ្លាំងពូកាយចេះមុនអាគមធ្វើគ្រូមកបានគាត់ស្គាល់ផ្លូវរនាមខ្ទេចគ្មានសល់ពួកក្រុមដែលដើរព្រៃជាមួយគាត់មិនដែរស្គាល់ថាដូចមួយដេចដែលហៅថាវងវិញផ្លូវសោះឡើយតាប្រាក់មានសតិប្រាជ្ញាវៀងវៃចេះចាំរឿងរាយសាស្ត្រាដែលមានក្នុងវត្ថុកម្ពុងព្រះទាំងប៉ុមយ៉ាងស្ទន់ហេតុនេះហើយបានជាពួកដែលព្រៃតែងតាំងគាត់ជាដង្ខៅគឺជានាយូ បាទគាត់និយាយបង្កប់ថាដោយម្ដេងគេតោងស្ដាប់គាត់ហើយធ្វើតាមគាត់ជានិចនៅយុបនៃថ្ងៃដែលតដល់វេលាស្រីសរណោះនោះពួកអ្នកដាប្រៃបានស្រស់ស្រួលគ្នាអង្គុយជួបបារីស្លឹកជេងនៃជុំវិញតប្រាក់ហើយឲ្យគាត់និយាយរឿងសាស្ត្រាកំសានលេងតប្រាក់ក៏ចាប់ដើមរឿងព្រះចន្ទវងឲ្យពួកគាត់ស្ដាប់យុបនោះនៅពេលដែលអ្នកដំណើរទាំងឡាយដឹកលងលួស្រមុកក៏ក្រឹកក៏ក្រែងរៀងខ្លួន ខ្ញុំហ៊ានអាងថាមុខជាមានអ្នកខ្លះយល់សពឃើញរូបនាងបទុមសុរយាដែលកើតពីក្នុងផ្កាឬនាងសវណ្ណរេខានិងអញ្ញ័នពិចិនដែលជាបត្រ័យជាហើយប្រហែលជាអ្នកទាំងនោះដែលខ្លួនដេកនៅផ្តល់ផស្សធានិកគួចស្នេហាមើលស្រវារោគស្រីល្អឯងទាំងនោះពំខានจนលេនស្រឡាញ់ផ្កាយអោប្រានាងស្ត្រីទាំងឡាយដែលប្រតិឋានកាត់ឡើងដោយប្រញ្ញាចិន កវីដែលមានរូបឆោមលោមពัวល្អឥតខ្ចោះបានដែលមាននាមករអូបឈ្ងុយដោយបុផាជាតិក្មេងទំនើបថ្មីគេបបងចោលអស់ហើយប៉ុន្តែក្លិនពីដាវព្រះនាងនៅតែអណ្ដែតចេញពីសាស្ត្រាស្លឹករិនมองប្រឡោមចោមបំពេរជាដារ៉ាមនៅព្រលឹងអ្នកស្រែដែលធ្វើការនៅហាន់ពួកអ្នកដាវព្រៃកាលបបានសងជំរំរួចស្រេចហើយក៏ចាត់បំបៃគ្នាជា៣កង មួយកងអ្នកដាររកខ្មុំយកកូនក្រមួននឹងទឹកមួយពួកទៀតជាអ្នកស្វែងអ្នកសាត្រីតាមបឹងតាមត្រពាំងហើយផ្នែកទី3ជាពួកអ្នកដែលចាំចម្រុំថែតំសັດពីហានៈនិងយកត្រីដែលចាប់បានមកធ្វើជាប្រហុងជាងៀតជាឆាចំណែកប៊ុនធឿនវិញដែលមកតាមគេប្រងតែនៅរំហើយចិត្តនោះមិនមានចូលជាពួកកងណាឲ្យប្រកបទេជួនណាប៊ុនធឿនលីអងរត់លីស ទៅតាមពួកអ្នកនេសាទបើប្រ ස ិនជាគេប្រទេសបឹងណាធំពេកឬដើមានទឹកនៅច្រើននៅឡាយគេក៏ប្រះអង្រុនប្រើសໍទៅលុកលុយចាប់យកត្រីតែបើប្រ ස ិនជាបឹងមានទឹករីងនៅតិចលមមវិញគេក៏កាច់ដីលើកភ្លឺបៃបំបែកបឹងជាពីបន្តមកគេយកស្នាចធ្វើអំពីឆេះឬធ្វើអំពីបោតប្រេងកាតបាទបញ្ជូនទឹកពីភិមម្ខាងទៅភិមម្ខាងតើតខា តាបគេចាប់ត្រីដាក់ត្រកតែម្ដងរួចហើយទៅគេបាច់ទឹកពីម្ខាងដែលមានទឹកបញ្ចោលមកម្ខាងវិញនៅពេលលៀដែលគេចាប់ត្រីគេនិយាយសោកហូគិនជ្រាវខ្លះច្រៀងប្របកាយខ្លះហួចខ្លះតែកដៃត្រហឹងអើងកងនៅក្រោមលប់ឈើមួយដោះទៅប្របមាត់បឹងមានខ្លះទៅរកអស់មកបង្កាត់ភ្លើងឲ្យតាំងរើសយកត្រីរស់ណាស់ធុំធុំថត់ធន់បាត់ដៃអិនឯកប់ទៅក្នុងរងង យកត្រីអណ្ដែងក្រណាត់ធំៗទៅតបល់នឹងមេឆែហើយអាំងចោលក្លិនឈ្ងុយនាំឲ្យស្រៀវទឹកមាត់គ្រប់គ្របគ្នាឯទឹកជ្រលក់សោតគេក៏យកមកលិះចម្រោះជាមួយគ្នាក្នុងចានមួយដោយថែមអំបិល២៣គ្រាប់និងទឹកជា២៣ជ្រោយបន្តគេអត់ប្រាជីប្រាក់ផ្ទឹមអ្វីសោះឡើយតែម្ហូបនេះមានអស្ចារ្យរសឆ្ងាញ់ណាស់ដោយមកពីធ្វើការនៃហនប៊ុនធឿនដែលខ្លះខ្លែងក្នុងការនៃសាស្ត្រនោះ ក៏តែងអាស្រ័យបានឆ្ងាញ់រាល់ពេលហើយមិនប៉ុន្មានថ្ងៃក៏មានទឹកមុខស្របបស់សម្បល់ឡើងក្រហមក្រមៃមានយប់មួយនៅពេលរំលងអាត្រៀតអ្នកដើរព្រៃកំពុងដេកលក់ស្រមុកយ៉ាងខ្វេមខ្សានស្រាប់តែសូកំភ្លើងបាញ់៣ដងព្រមទាំងមាត់មនុស្សមួយចំនួនប្រហែល20នាក់ស្រែកឆាហោយកចេញយប់នោះឯងប្រច័នរះភ្លឺស្រឡះតាប្រាក់ភញឡើងដឹងថាមានចោរប្លន់ កប um e ្រ <hi> មូល hey? ពួកកងកွန်កាន់ខ្វាវកាន់ដែកាន់ពុថៅហើយរត់ចូលប្រៃអស់ពាន់55ប្រាប់គ្នាក៏ថាយើងមិនត្រូវតស៊ូនឹងពួកចៅក្នុងទីវាលនេះទេព្រោះពួកវាមានគ្រឿងប្រយ៉ោលត្រូវតែបណ្ដោយឲ្យវាយករបស់ទ្រព្យសម្បត្តិសិនចុះបន្តិចក្រោយមកពួកចៅក៏មានគ្នា7នាក់ កាន់កំភ្លើងដែលមានមាត់ត្រែចាំងផ្លេតផ្លែនដោយពលិលព្រះច័ន្ទដាចូលស្រមកការបានមកដល់ជំរំហើយពួកមនុស្សអតបាតខ្លះស្ទុះទៅស្រ័យយកកខ្លះករសាយយកត្រីងៀនត្រីឆ្អែក្រមួននាំគ្នាពេកស្ពាយអឹងអើយលុះពួកខ្មាំងចេញផុតទៅតាប្រាក់ផោះខ្លួនពីក្នុងដុំយកត្រជិះផ្ទៀងស្ដាប់សូរជើងកនិងជើងចៅហាននយងដែលអនថយបន្តិចម្ដងបន្តិចម្ដងក្នុងពេលឬត្រី តាប្រាក់និយាយប្រាប់គ្នាគាត់ថាពួកអានេះដើលធ្លាក់ទៅលើរនាមស្ទឹងចាស់ហើយមិនអីទេគ្នាយើងយើងនឹងនាំគ្នាទៅចាំស្ទាក់ផ្លូវវានៅច្រកប្រៃខាងមុខនោះថាហើយគាត់នាំគ្នាដើតាមផ្លូវកាត់តូចតម្រង់ទៅប្រៃដងអូមួយលុះដល់កន្លែងដែលផ្លូវជើងទៅប្រសពំនិងផ្លូវរត់ទេសទៅរនាមស្ទឹងចាស់ហើយតាប្រាក់ក៏ប umbai គ្នាគាត់ជាពីរគង មួយកងអោយប្រងចូលលោកដណ្ដាមយកគោមួយកងទៀតសម្រាប់ចូលវាយដណ្ដាមយកសំភាយព្រៃដងអោយប់ស្កាត់លឺចង្វាក់ដែកយំច្រែតច្រែតលឺមកទីទុយដែលរកចាប់ក្តាមស្រែកម្ដងម្ដងពួកតាប្រាក់បំពួនខ្លួនក្នុងដំកូនឈើស្កាត់ឆឹងសូនព្រះពេយត្រជារំភៃក្លិនផ្កាព្រំនិងផ្កាស្ររលិតករអប់ឈួលឯព្រះច័ន្ទពេញវងបរម័យ ហោះចិនចែងហាក់ដូចជារត់លេងពូនជាមួយដុំពពកតាប្រាក់ចាំខ្លំមើចាំប្រងតាប្រាក់ច្រឡំផ្លូវតិដឹងពួកចាដើរផ្លូវផ្សេងឬចាំមិនទេតាប្រាក់មិនច្រឡំទេបើពំនូតាគេនឹងតាមគាត់ជាដងខៅដើរប្រៃអណានបានតាប្រាក់មិនច្រឡំផ្លូវទេព្រោះអីគេចាប់លឺសូជើងកោដើរដែលរត់តែខ្លាំងឡើងៗ កេះឬមាត់មេចៅស្រេចហូកញ្ជ្រាវសប្បាយដោយយល់ឃើញថាពួកអ្នកដែររនียมនោះសត្វតាជាមនុស្សកំសាក់ញីឬសូកំភ្លើងមិនតวนបានអីផងក៏នាំគ្នារត់ជលប្រိတ်អស់មេចៅសោកស្រួលសោកហើយស្រាប់តែមានស្រីមួយផ្ទុះឡើងកូនយើងបានកាអើយហើយពួកតាប្រាក់ក៏ស្ទុះស្រោចូលដេញតាមកັບចាក់ពួកស្ត្រី មនុស្សយើងគ្នកនេះតក់ស្លុតស្មារតីມັນមានតស៊ូអ្វីដល់ទូចមួយសោះគិតតែនោមគ្នាបោះគ្រឿសត្រាវុនបងវ៉ិចបងវ៉ោរត់ជោគតែប្រាស់អាយុរៀងខ្លួនមួយសន្ទុះក្រោយមកពួកចៅរត់ខ្ចាត់ខ្ចាយបាត់អស់ហើយគេលឺសូមកតាប្រមានចិត្តសោកហូរកញ្ជ្រៀវវិញចិត្តជំនះរបស់តាប្របានមានឡើងដោយពេញលក្ខណៈរបស់ទ្រពនិងស័ព្ភហៈដែលចៅប្លន់យកបានទាំងប៉ុមមាណ ក៏ដំដាមជោគបានវិញឥតខ្វះមួយឡើយថែមតែបានរបស់តាំងផ្សេងផ្សេងដូចជាកំភ្លើងកាំបិតពុថៅពិលតៃក្រូហើយនិងជួនឯមេចៅនិងកូនចៅម្ញ៉េះដែលក្លាហានតស៊ូមិនរន់ក៏ដួលដេកស្លាប់ច្រងាងនៅលើផ្លូវរត់តេះមានរបុសត្រង់ឆ្ងាយនិងកបាលជាទំនុនតាប្រាក់ក៏ឲ្យពួកគាត់ក្លះនៃយាមសាក់សំកុំឲ្យសัตว์បៀតបៀន ឲ្យពីអ្នកទៀននងព័រមានទៅបដងមេឃុំហើយនឹងឲ្យពួកអ្នកខ្លះទៀនដេញគោនឹងរែករបស់ទ្រពត្រឡប់មកជំរុំវិញក្រ ாய் ដែលបានទទួលសម្បត្តិរាជការពីមេឃុំកំពង់ព្រះអធិបាយពីដំណើរចៅ pland អ្នកដារនียมនិងពីដំណើរអ្នកដារនียมបានតស៊ូហើយກັບចៅពីអ្នកមកក្រុមអាយកាអមសាលាដំបងបាត់ដំបង បានក៏ហៅអ្នកដែលបានដើព្រៃក្នុងក្រៀននោះទាំងប៉ុមតាមដើម្បីយកមកសិបសួរជាពលលើលងងាយដែរបានឲ្យកាចំពោះមកលោកព្រះរាជអាញារួចហើយបនធឿនមានការអបសកក្នុងចិត្តពេងក៏ជិះរមោឆ្លងស្ពានដែងមកត្រាយខាងកើតលោះមកដល់មុខវត្តកណ្ដាលបានលឺសូរភ្លេងខ្លងខែងនឹងឃើញតុងក្រពើធ្វើពីតេះឯងដោតឲ្យយោលតាមខ្យល់បនធឿនក៏កាត់ស្រយ៉ងចម្លែកក្នុងបេះដូង នៅក្រុងបាត់ដំបងគេនិយមដកលសពនិមួយនិមួយនៅលើគ្រឿងតាំងព្រមទាំងគ្រឿងសកការបូជាបាន3ថ្ងៃ5ថ្ងៃ7ថ្ងៃតាមធនៈធនធាននៃគ្រួសារតើគេរំលាជាកាស្រាញ់បនធឿនអ្នកឆ្ងល់ក៏គិតតែក្នុងចិត្តថាអ្នកណាស្លាប់ណោះបាត់ជឿធ្វើឲ្យខ្ញុំថប់ប្រួយក្នុងទ្រូងដូចនេះដើម្បីជំរះឲ្យអស់ពិភព បុនធឿនក៏ដាស់ទាំងក្រៀមក្រំចូលទៅក្នុងទីអារាមតាមផ្លូវក្រានឥតក្រហមដែលបោះស្អាតរលីងឆ្លុះត្រង់ទៅមេរុដែលមានទេស្អាយតម្លាក់រំសាយពីបិដានមកពោតជុំវិញជាមរណសញ្ញានៅបាត់ដំបងគេរាប់អានតាំងរូបថតជុនដែលតူតួមរណភាពមួយសន្លឹកត្រង់មុខក다មិឈុបុនធឿនការបចូលដល់មេរុនោះហើយក៏ងើយសំលឹងទៅមើលរូបថតហើយស្រាប់តែញាប់ញ័រចំប្រាប់ទឹកភ្នែកហូរសស្រាក់ ជនកំឡោះនេះខំត្រដាល់ទៅផ្អែកទុបខ្លួននឹងសសរមួយមានទឹកមុខស្លេកស្លាំងបើប្រសិនណែມັນមានទឹកភ្នែកចុះជន់មកទេម្លេះសំអ្នកផងគេនឹកស្មានថាមានខ្យល់កោមកបៀតបៀនពំខានន័យចំពីមុខកណ្ដាមច្ចុះដែលមានលំអដោយកបាញ់លៀបទឹកមាសភ្លឺច្រាលឆ្អៅរូបថតនាងវិធាវីញញឹមពុព្រៃសំឡឹងមកមើលអ្នកដែលចូលរួមពិធីបនដាហោហែ អោបុតថើអើយអូនវិធាវីអូនមិនគួមកខ្វាយជន់អ្វីតាំងក្មេងចឹងសអោអ្នកណាមកមានគណិតយករូបថតនេះមកតាំងដូចនេះនាងយំតែក្នុងរូបថតទេតែកានអានាងនៅនោះនាងស្គាល់តើទឹកផេងហេហិបុនធឿនកំពុងតែកស្ឹកខ្សួលផ្លេចផ្លៀងស្មារតីយ៉ាងនេះ ស្រាប់តែមានដៃត្រជាត្រជាមួយមកអងរូនចាប់ស្មាកំលោះនេះភញាក់ខ្លួនហើយងាកទៅមើលស្គាល់ថាជាម៉ៃផៃក៏ញញឹមស្ងូតទៅរកស្រីចេះហើយនិយាយថាម៉ៃផៃអើយខ្ញុំបែកទ្រូងស្លាប់ឥឡូវហើយដៃផៃគាត់នៅស្ងៀមមួយសន្ទុះតើបឆ្លើយតបទៅវិញថាលោកគួយអញ្ជើញមកតាមខ្ញុំ អ្នកនួនគាត់តន្ទឹងផ្លូវលុកក្មួយជាយូរថ្ងៃហើយម៉ែផៃអើយខ្ញុំគ្មានខាអ្វីតតោងនឹងមីនួនទៀតទេជួនទាំងពីរនេះដកដង្ហើមធំហើយនឹងស្ងៀមស្ងាត់មួយស្របក់តើបម៉ែផៃគាត់ថ្លែងឡើងថែលុកក្មួយអញ្ជើញតាមខ្ញុំមកព្រោះខ្ញុំឮគេថានាងតូចបានសរសេរសម្បុតមួយទុកជូនលុកក្មួយ លឺហើយប៊ុនធឿនក៏ដើរចូលដូចមនុស្សមកមេតាមផ្លៃឆ្លុះទៅរោងចុងភៅបន្តិចក្រោយមកប៊ុនធឿនក៏បានដើរដល់ហើយបានសង្កេតឃើញស្ត្រីម្នាក់ស្បែកទ្រុតត្រោមផ្ពណ៌ខោងភ្នែករូងនេះនែអាក្មួយប៊ុនធឿនមកដល់ហើយអូនែណានឹងជានែគឺក្មួយប៊ុនធឿនមកដល់ហើយ បុនធឿនកាលដែលពីដើមមានចិត្តគ្នាន់គណាញ់នឹកស្អប់យាយនួនដោយពង្រាត់បំរាស់គូសង្សាលួងមកឃើញស្ត្រីនេះមានរូបស្គមស្លេកស្លាំងដូចនេះសក្តិដៃគុំគួនទាំងប៉ុមមិនក៏រសាទអស់មួយរំពេចហើយសក្តិដៃអណិតអាសូរក៏បែរមកជ្រួតជ្រាមក្នុងดวงចិត្តចៃមានឧបវិញយាយនួនគាត់ក្រៅអង្គួយហើយនិយាយខ្សែខ្សែថាបុនធឿន អញចូលមកចិត្តបានកំឡោះក៏ប្រតិបត្តិតាមសម្ដីនេះដោយស្ងប់ស្ងៀមមួយសន្ទុះតើបសម្លេងនិយាយតតទៅទៀតថាបុនធឿនមីងបានជាខុសគំនិតទៅហើយមីងមិនបាននឹកស្មានថាសិក្តិដីស្នេហាមានកម្លាំងអ្វីម្លេះទីអ្វីហើយទៅឈ្មោះឯងហើយទឹកភ្នែករបស់គាត់ហូរច្រោកច្រោងគាត់ខំអត់មួយស្របក់ តើបនីយ័យទាំងអូអតទៅទីនអ្វីៗមិនដ ਾਇ ផ្លិចគួយអៃម្ដងណាឡើយមិនអ្នកដ ਾਇ ខ្ជិលទេវាបានប្រកល់សម្បត្តិមួយច្បាប់និងចិញ្ចៀនមួយវងទុកឲ្យឯងថាហើយជាយនួនក៏ស្រវាទៀងកូនវ៉ាលីស្បែកមួយមកបានហើយយកវត្ថុទាំងពីរមកប្រកល់ឲ្យបន្តឿនគឺចិញ្ចៀនដបងទៅទៅមួយវង នឹងសម្បត់ដ <tans oh ែលមានស្រោមបិទចិត្តមួយច្បាប់ប៊ុនធឿនទទួលយករបស់ទាំងពីរនេះមកទុកក្នុងហោប៉ៅឯហើយក៏លើកហាត់សំពះលាភ្លាមអូក្មួយតើចாប៊ុនធឿនដើរចេញមកដល់គ្រឿងតាំងក៏ងាកមើលរូបថតសងសាកំសត់ម្ដងទៀតអូអូនវិទ្យាថ្លៃជីវិត ມັນប្រហែលថ្ងៃទៀតទេគេនឹងរសាយສົບອូនទៅជាທຸລີហើយបងសម្លាញ់នៅពេលដែលបងបានອ່ານສຫມຸດນີ້ខ្ញុំនឹងចូលមរណភាពបាត់រੂកបាត់ទៅហើយអោបងເອີ້ខ្ញុំຕົນຕັ້ງເມືອຝ ্লাই បងໄປມື້ថ្ងៃទៅມື້ថ្ងៃມັນនឹងສ្ល້າ មិនបានអ្វីក្រាន់ទៅជប់មុខបងមួយផ្លែក៏សុកចិត្តដែរតែឥឡូវយូរថ្ងៃណាស់ទៅហើយបាត់ដំណឹងបងសូនឆឹងតាមម្ដងឯរកសានក៏ធ្វើឲ្យខ្ញុំឈឺសពអស់រៀងកាយមិនមានស្រាយ៉ាឡើយហេតុនេះហើយបានជិះខ្ញុំស៊ូព្យាជីមត្រដសរសៃម្ដងបន្តែងម្ដងបន្តែងតែជាសម្បត្តិនេះຕົកជាសក្តីលារបស់ខ្ញុំបងអើយអូនលាបងហើយ ធ្វើម្ដេចជាតិនេះកម្មក្រាស់ឈ្នាននេះມັນអោយខ្ញុំនិងបងបានជួបគ្នាខ្ញុំសូមចិត្តបងកុំអោយការទុះនឹងខ្ញុំច្រើនហួសប្រមាណអីចម្ពោះមួយទៀតខ្ញុំសូមចិត្តបងកុំនឹកប្រកាន់ខឹងនឹងអ្នកម្ដាយអូនខ្លាំងពេកធ្វើម្ដេចគាត់ជាមនុស្សចាស់គាត់តែងតែកាន់គំនិតចាស់គាត់មិនមែនចង់ធ្វើបាបយើងទេគាត់គ្រាន់តែយល់ខុសតែប៉ុណ្ណឹងឯងបង បងស្លាញ់អូនដូចស្មោះត្រង់ចូលបងធ្វើតាមបំណងខ្ញុំនេះគំខានឡើយចូលបងត្រឡប់ទៅកាន់វិទ្យាល័យវិញហើយខំរៀនសូត្រឲ្យបានចំណេះគពងពួររួចហើយបងសំលឹងមើលនារីណាមួយដែលអាចនាំសក្តីក្ដីខេមខ្សានជូនបងបានសូមបងដែលដឹងជោគនាងធ្វើជាភរជិយាទៅចាឯជាងជៀនត្បូងតបតឹមដែលជាវត្ថុមួយគបចិនដាស់របស់ខ្ញុំលឹះលប់ជាងវត្ថុអាយទានខ្ញុំសូមឲ្យបងទុកដាក់ដៃជាទីរលឹកផងចា ហើយខ្ញុំសូមជូនជោគវតីនោះតតេបងអើយគំទុកពេងធ្វើមិននិចវាសនារបស់មនុស្សតែតែប្រកបដោយសក្តីមន្ទៀងមិនឋិតទេដូចនេះអូនសូមលាបងហើយនៅពេលជប់ស្ងាត់ប៊ុនធឿនបានអត់ចង្គៀងមើលសម្បត្តិនាងវិធីវីដោយមានទឹកនេត្រាហូររហាំមិនដាច់នៅខាងក្រៅផ្ទះខ្យល់បក់លឺហ៊ូហ៊ូ hai chu chu mà đón kế lư so xâm lên lơ lọt khmao chốn mà đón mà đón